មានឧទ្ធម្ភិកៈជាច្រើនហោះពីលើអគារខ្ពស់ៗពពួកបិសាចកំពុងវាយប្រហារមនុស្សនិងបំផ្លាញអគារតួឯងសម្លឹងមើលអ្នកយក្សនោះដោយមានអារម្មណ៍ថាមានទំនាក់ទំនងពិសេសជាមួយវាផ្នែកសัตว์នេះបញ្ចេញពន្លឺពណ៌ទឹកក្រូចយុវជននោះសម្លឹងទៅមុខអ្នកនោះបានព្រួតភ្លើងយ៉ាងសន្ធោសន្ធើវាយប្រហារបិសាចផ្សេងទៀតមនុស្សម្នាឈោមកហេតុការណ៍នេះដោយក្តីភ័យរន្ធត់ពេញផ្ទៃមុខគេសម្លឹងមើលមនុស្សដែលកំពុងអោនក្បាលគោរពដោយគិតថាពិភពលោកនេះលើកតម្កើងគេដូចជាព្រះមួយអង្គអញ្ចឹងនៅខាងក្រៅវារបរោះគឺជាបិសាចយក្សពិធីការនីព័ត៌មានកាន់មីក្រូហ្វូនបានរាយការណ៍ថានៅរដូវក្តៅឆ្នាំ2224សួនសត្វក្រុងត្រូវបានវាយប្រហារដោយពស់មួយក្បាលដែលមានប្រវែងជាង100ម៉ែត្រយុវជនម្នាក់ដេកលើតុអាវរបស់គេប្រឡាក់ពេញដោយឈាមគេបានឃើញរាងកាយខ្លួនឯងពីចំហៀងសត្វបង្គួយនោះបានបែកភ្នែកនិងមាត់យ៉ាងធំសត្វនោះងាកក្រោយដោយមិនយល់សាច់រឿងទូឯងបានលោតដោយគិតថាខ្លួនប្រែក្លាយជាបង្គួយសមុទ្រទៅហើយឈិនជូបានដោះស្បែកជើងចេញគេគឺជានិស្សិតសាកលវិទ្យាល័យឆ្នាំទី2ហើយរស់នៅក្នុងផ្ទះជួលយុវជននេះដើរទៅមុខដោយគិតថាគេជួយចិត្តសត្វឈាមត្រជាក់ព្រោះវាស្អាតមានទូកញ្ចក់មួយនៅលើតុហើយជីងជូគិតថាសត្វចិញ្ចឹមកម្រមួយវគ្គថ្មីទៀតបានមកដល់ពីហាងលក់សត្វហើយខាងក្នុងនោះមានបង្គួយសមុទ្រពណ៌បៃតងដែលតាក់ទាញចំណាប់អារម្មណ៍របស់ទូឯងយើងភ្លាមស្រាប់តែសត្វនោះលោតចេញពីទូមកវាយប្រហារជីងជូដែលធ្លាប់ជឿថាបង្គួយសមុទ្រច្រើនតែស្លូតបូតនិងគួរឲ្យស្រឡាញ់សត្វបង្គួយនោះបានខំដៃម្ចាស់របស់វាយ៉ាងខ្លាំងគេក៏ទាញយកទូរស័ព្ទហើយវាយក្បាលបង្គួយនោះនឹងឧបករណ៍មួយនេះតែម្ដងភ្លាមនោះបង្គួយបានយកកន្ទុយវាយចំមុខម្ចាស់វាធ្វើឲ្យគេជ្រុះទូរស័ព្ទពីដៃទូឯងយើងបានបើកភ្នែកបាក់ខាងកំពុងដេកលើតុគេសម្លឹងមើលបង្គួយនោះយ៉ាងស្ងៀមស្ងាត់ស្រាប់តែក្រញាំវាលើកឡើងស្របពេលរាងកាយបញ្ចេញថាមពលពណ៌ទឹកក្រូចនិស្សិតម្នាក់នេះអង្គុយលើកដៃឡើងដោយដឹងថាគេអាចគ្រប់គ្រងរាងកាយបង្គួយនោះដូចជាអាយ៉ងអញ្ចឹងតួឯងញញឹមឲ្យគិតថាគេកំពុងចាប់ផ្ដើមដំណើរក្នុងនាមជាវីរបុរសម្នាក់ហើយសត្វបង្គួយនោះដេកផ្ងាពោះខណៈឈិនជូព្យាយាមសម្រាប់ចិត្តថាតើគួរយកវាទៅលក់នៅទីផ្សារឬយកទៅឡាយលើទូទស្សន៍ផ្ទាល់តួឯងបានចាប់យកកន្ទុយបង្គួយនោះឡើងហើយគិតថាខ្លួនគ្មានវាសនាខ្លាយជាវីរបុរសទេព្រោះពេលអ្នកផ្សេងទទួលបានប្រព័ន្ធពិសេសពួកគេខ្លាចជាខ្លាំងមានធម៌ពលថ្មីឬមានប្រព័ន្ធលេខឡើងនិស្សិតរូបនេះឈរកាន់បង្គួយក្នុងដៃដោយគិតថាគេត្រូវជាប់គាំងនៅទីនេះជាមួយវាទៅហើយមានពន្លឺភ្លើងបាក់នៅតាមបង្គួយមួយចំនួននៃអគារនោះតួឯងសម្លឹងចេញក្រៅមកអួយនិយាយថាថ្ងៃនេះគេមិនទាន់ញ៉ាំអីសោះរួចក៏សួរថាតើបង្គួយសមុទ្រស៊ីអ្វីជាអាហារបង្គួយនោះតោងឡើងលើស្មាម្ចាស់វាហើយយុវជននេះសម្រេចចិត្តថាសាច់ធម្មតាប្រហែលជាស័ក្តិសមសម្រាប់សត្វចិញ្ចឹមមួយនេះហើយតួឯងបានវង្វល់កំបិតក្នុងដៃលេងគេបានហុចចានសាច់នោះទៅឲ្យបង្គួយព្រមទាំងញញឹមជុំមាត់ពេលឃើញវាស៊ីយ៉ាងឆ្ងាញ់គេក៏ត្រេកអរដែលការគិតខ្លួនត្រឹមត្រូវស្រាប់តែមានផ្ទាំងប្រព័ន្ធពណ៌ខៀវភ្លឺលេចឡើងនៅមុខតួឯងដែលបង្ហាញថាក្រោយពេលស៊ីរួចបង្គួយនោះទទួលបានបន្ទុកវិវត្ត5ចំណុចហើយកម្លាំងកាយរបស់និស្សិតនេះកើនឡើងកន្លះបន្ទុកក្មេងប្រុសសម្លឹងមើលផ្ទាំងប្រព័ន្ធនោះទាំងបែកញើសជោគដោយដឹងថាវាពិតជាប្រព័ន្ធពិសេសគេក៏លើកដៃឡើងហើយបត់ម្រាមដៃនិស្សិតនោះសម្លឹងមើលបាតដៃដោយការគិតគីនឹកឃើញកាលពីនៅក្មេងអង្គុយញ័រខ្លួនខណៈបុរសចំណាស់ម្នាក់ប្រាប់ថាបើមិនយល់ពីមូលដ្ឋានគ្រឹះទេការហ្វឹកហាត់នឹងគ្មានប្រយោជន៍ឡើយបុរសនោះលូកដៃទៅមុខដោយនិយាយថាឬគោលកម្លាំងរបស់ឈិនជូគឺនៅត្រង់ជើងដូច្នេះគេត្រូវចាប់យកក្បាច់ឈរឲ្យបានត្រឹមត្រូវក្មេងប្រុសបានងើបក្បាលឡើងហើយសុំឪពុកសម្រាប់បន្តិចសិនបុរសនោះធ្វើមុខក្រញូហើយបដិសេធសំណើកូនប្រុសរបស់ខ្លួនក្មេងនោះស្រលឹងមើលដៃខ្លួនឯងហើយទីសេចក្តីសន្និដ្ឋានថាគេមិនចង់ខ្លាចជាមនុស្សកំសាកឡើយបន្ទាប់មកគេរត់ជារង្វង់ទាំងខំថ្មិញស្រាប់តែគេរត់តាក់ជើងនឹងដុំថ្មគេបានដួសផ្ងាក្រោយទៅលើដីក្មេងប្រុសនេះដកដង្ហើមយ៉ាងញាប់ខណៈញើសហូរកាត់ស្បែករបស់គេឪពុករបស់គេដាក់ដៃលើចង្កេះហើយស្រែកថាពេលធំឡើងគ្មាននរណាលូកដៃជួយគេនោះទេដូច្នេះគេត្រូវតែងើបឈរដោយខ្លួនឯងបុរសនោះបានហុចប្រអប់តូចមួយទៅឲ្យកូនប្រុសឪពុកអង្គុយលើកៅអីប្រាប់ថាលុយសន្សំទាំងអស់គឺនៅក្នុងនោះហើយក៏ត្រូវធ្វើដំណើរផ្លូវឆ្ងាយដូច្នេះឈិនជូត្រូវបន្តដើរលើផ្លូវជីវិតនេះដោយខ្លួនឯងទឹកភ្នែកបានរមៀលធ្លាក់ពីភ្នែកក្មេងប្រុសខណៈឪពុកប្រាប់គេថាពិភពលោកនេះមិនចិត្តល្អនិងស្រស់បំព្រងដូចដែលគេគិតនោះទេក្មេងនោះពេលមាត់ហើយសួរថាតើពេលណាទើបអាចជួបឪពុកម្ដងទៀតបុរសជាឪពុកដាក់ដៃលើជង្គង់ហើយនិយាយថាប្រហែលជាពេលដែលកូនខ្លាយជាកំពូលអ្នកខ្លាំងពូកែប្រសិនបើឪពុករស់នៅបានយូរដល់ពេលនោះរួចបុរសនោះក្រោកឈរដើរចេញទៅគាត់ជួបនៅមាត់ទ្វារបន្ទាប់មកទ្វារក៏បិទជិតនិស្សិតរូបនេះសម្លឹងមើលរូបថតឪពុកហើយគិតថាពេលវេលា10ឆ្នាំបានកន្លងផុតទៅទើបគេអាចយល់រឿងគ្រប់យ៉ាងបង្គួយនោះអង្គុយក្បែរចានទទេព្រមទាំងភ័យយ៉ាងខ្លាំងម្ចាស់វាសម្លឹងមើលហើយសន្និដ្ឋានថាវាស៊ីលឿនមែនតែនស្រាប់តែគេងាកចេញដោយតានតឹងសរសៃក្រហមលេចឡើងលើខ្លួនបង្គួយហើយតួឯងដឹងថាសត្វខ្លួនកំពុងធំធាត់ពេលសារប្រព័ន្ធលេចឡើងគេក៏ងាកមកមើលភ្លាមនោះខ្សែភ្នែករបស់គេខ្លាចជាតានតឹងឆេងជូវាក្រោយភ្លាមសម្លឹងមើលខ្លួនឯងក្នុងកញ្ចក់គេលើកអាវយឺតឡើងហើយនិយាយថាពីមុនរាងកាយគេមិនមាំមួនដល់ថ្នាក់នេះទេតួឯងបានសន្និដ្ឋានថាបន្ទុកដែលអ៊ីហ្គូណាទទួលបានក៏មានឥទ្ធិពលលើខ្លួនគេដែរគេសម្លឹងមើលលមូនោះហើយគិតថាវាអាចវិវត្តបើទទួលបានបន្ទុកបន្ថែមហើយខ្លាចជាសត្វយក្សដ៏ធំសម្បើមគេស្រមៃឃើញសត្វយក្សក្នុងសុបិនរបស់ខ្លួនគេញញឹមហើយគិតថាបើអញ្ចឹងមែនគេនឹងខ្លាចជាកំពូលអ្នកក្បាច់គុណមានអ្នកទិញច្រើនណាស់នៅអេផ្សារសោះនោះកាន់ថងពណ៌ប្រផេះក្នុងដៃហើយបានទូទាត់លុយតាមកាតគេសម្លឹងមើលអីវ៉ាន់ដែលទិញរួចទាំងស្នាមញញឹមហើយគិតថាប៉ុណ្ណេះល្មមគ្រប់គ្រាន់ហើយបន្ទាប់មកគេក៏បិទគូតឡានពណ៌ទឹកដោះគោត្រូវបានចតនៅចំណតយានយន្តសត្វបក្សីហៅពេញផ្ទៃមេឃនៅលើតុមានចានម្ហូបដ៏គួរឲ្យឆ្ងាញ់ជាច្រើនមុខគេសម្លឹងមើលមុខម្ហូបទាំងនោះដោយក្តីរំភើបហើយគិតថាគេនឹងខ្លាចជាអ្នកក្បាច់គុណបើអ៊ីហ្គូណាស៊ីកាន់តែច្រើនល្មូននោះហាបមាត់សម្លឹងទាំងស្រក់ទឹកមាត់តក់ម្ចាស់របស់វាគ្រប់គ្រងរាងកាយអ៊ីហ្គូណាដែលកំពុងអង្គុយលើតុនោះហើយសម្រេចចិត្តថាសាច់ជ្រូកពិតជាមិនឆ្ងាញ់ដូចសាច់គោឡើយតួឯងបែរមុខចេញរួចគេពត់ខ្លួនហើយថាលើកក្រោយគេនឹងទិញសាច់គោឲ្យច្រើនជាងនេះអ៊ីតវ៉ាណាឌីក្បែរបង្អួចពាក់វ៉ាន់តាខ្មៅ
ជីជូសម្លឹងមើលបាវសាក់ក្នុងបន្ទប់ហាត់ប្រាណភ្នែកគេបើកធំធំរួចយុវជននោះក៏ម៉ាត់បាវសាក់មួយទំហឹងតែម្ដងជីជូអានសារលោតឡើងថាក្រោយហាត់ប្រាណយ៉ាងធ្ងន់ធ្ងរបត់ពិសោធន៍គេកើនឡើង5បន្ទុកហើយគេក៏ញញឹមបិទមាត់មិនជិតព្រោះគេមានអារម្មណ៍តាំងសាច់ដុំណាស់ពីថ្ងៃក្រោយមកទូឯកកំពុងហាត់ប្រាណនៅក្នុងក្លឹបគេជូតញើសចេញពីផ្ទៃមុខហើយគិតថាគេពិតជាភ្ញាក់ផ្អើលនឹងកម្លាំងដែលកើនឡើងក្រោយពេលវឹកហាត់នេះខ្លាំងណាស់ស៊ីងស៊ូស្ទុះទៅរកបាវសាក់ដែលស្រែកឡើងយ៉ាងខ្លាំងគេទាត់វាមួយជើងធ្វើឲ្យវាហោះទៅម្ខាងតាមប្រព័ន្ធបង្ហាញថាកម្រិតកាយសម្បទារបស់ជីនឈូឡើងដល់28ហើយតួឯកសម្លឹងមើលអេក្រង់ហើយនិយាយថាសម្រាប់ក្បាច់គុនបុរាណទូទៅបើគេមានស្ថិតិខ្ពស់ប៉ុណ្ណឹងគេប្រហែលជាឈានដល់កម្ពស់នៃកម្រិតគុនទៅហើយសិស្សម្នាក់នោះសម្លឹងទៅមុខដោយស្នាមញញឹមតិចគេនឹកឃើញមុខឪពុកដែលធ្លាប់ប្រាប់ថាកម្រិតក្បាច់គុនត្រូវបានចែកចេញជាកម្រិតមីងកម្រិតងងឹតនិងការបំផ្លែងហើយកម្ពស់នៃកម្រិតមីងនឹងធ្វើឲ្យក្មេងនេះក្លាយជាអ្នកប្រយុទ្ធជួរមុខដែលអាចតទល់មនុស្ស10នាក់ក្នុងពេលតែមួយក្មេងប្រុសអង្គុយលើឥតស្ដាប់ឪពុកដែលនិយាយថាកម្រិតងងឹតនឹងធ្វើឲ្យគេក្លាយជាអ្នកប្រយុទ្ធដែលអាចវាយមនុស្ស100នាក់ក្នុងពេលតែមួយហើយរឿងនេះតែងតែកើតមានឡើងក្នុងត្រកូលជើងចាស់ដ៏ល្បីល្បាញបុរសនោះអង្គុយលើកៅអីដោយបន្ថែមថាការបំផ្លាញនិងបង្រៀនគេពីរបៀបតទល់ជាមួយមនុស្ស1000នាក់ឪពុកប្រាប់ថាមានកម្ពុជាគ្រូគុណជាច្រើនដែលមានឈ្មោះបោះសម្លេងអមតៈក្នុងប្រវត្តិសាស្ត្រគេសម័យឃើញអ្នកប្រយុទ្ធកាន់លំពេញមួយរួចគេគិតដល់បុរសចំណាស់សក់ស្កៅវិញម្នាក់បន្ទាប់មកគេបានសម័យឃើញបុរសស្លៀកពាក់ខ្មៅម្នាក់បុរសនោះជ្រួនចិញ្ចាមឲ្យថាកម្រិតបំផ្លាញគឺជាកាយយ៉ាមិនអាចបំផ្លាញបានហើយនេះជាអ្វីដែលបានពណ៌នាក្នុងក្បួនខ្នាតបុរាណក្មេងនោះសម្លឹងមើលឪពុកទាំងស្នាមញញឹមរួចសួរថាតើគាត់នៅកម្រិតណាដែរបុរសជាឪពុកអោនមុខចុះហើយឆ្លើយថាបច្ចុប្បន្នគាត់នៅកម្រិតងងឹតតែវានឹងមានការវិវត្តទៅមុខទៀតក្មេងប្រុសញញឹមយ៉ាងស្រស់ហើយស្រែកថាប៉ាពិតជាអស្ចារ្យណាស់ថែមទាំងចេញមកពីត្រកូលដ៏ល្បីល្បាញទៀតផងបុរសនោះសម្លឹងមើលកូនប្រុសដោយក្តីងឿងឆ្ងល់ស្រមោលបានធ្លាក់មកបាំងផ្ទៃមុខគាត់ហើយគាត់តបថានេះមិនមែនជាការពិតសោះឡើយអាគីខ្ពស់អាចមើលឃើញយ៉ាងច្បាស់សិស្សនោះដើរចូលបន្ទប់រួចចាប់អារម្មណ៍ថាអ៊ីគូណាកំពុងលូតលាស់ធំឡើងជាបន្តបន្ទាប់តួឯកញញឹមចង្វាត់ហើយថាការវិវត្តនឹងកើតឡើងក្រោយពេលស៊ីមួយពេលទៀតពេលល្មូននោះកំពុងស៊ីចំណីប្រព័ន្ធក៏បានរាយការណ៍ពីការប្រមូលផ្ដុំបន្ទុកវិវត្តឡើងមកទឹកមុខជឿជាក់បានលេចឡើងទាំងលើអ៊ីគូណានិងម្ចាស់របស់វាពេលនេះបន្ទុកវិវត្តពេញល្មមតែម្ដងអ៊ីគូណាសម្លឹងមើលសារប្រព័ន្ធជម្រាបថាវាត្រៀមខ្លួនវិវត្តរួចរាល់ហើយឆ្នូតក្រហមបានលេចឡើងលើស្រការបស់វាសិននោះកាន់ស្មាខ្លួនឯងឲ្យស្រែកយ៉ាងខ្លាំងដោយការជួយចាប់គេដួលទៅលើឥដ្ឋចំណៃបន្លាក៏ដុះចេញពីក្នុងអ៊ីគូណាល្មូននោះបាក់មាត់យ៉ាងធំរាងកាយវាញាប់បំរុកភ្លាមនោះអ៊ីគូណាចាប់ដើមលោតជុំវិញបន្ទប់ទម្លាក់អ្វីៗគ្រប់យ៉ាងដែលនៅតាមផ្លូវវាជីឈូដេកលើឥដ្ឋរួចថាគេមិនស្មានថាឈឺខ្លាំងបែបនេះទេស្រាប់តែគេងាកមុខចេញមួយរំពេចតួឯកក្រោកឈរឡើងសម្លឹងមើលទៅអ៊ីគូណាគេញញឹមហើយចង់ដឹងថាល្មូននេះពេលនេះខ្លាំងកម្រិតណាខណៈគ្រប់គ្រងរាងកាយអ៊ីគូណាក្មេងប្រុសនេះបានប្រើកន្ទុយវាយវត្ថុមួយគូនោះគេសម្លឹងមើលសត្វចិញ្ចឹមរួចសន្និដ្ឋានថាពេលនេះវាពិតជាមានកម្លាំងអស្ចារ្យមែនប្រព័ន្ធបានបង្ហាញព័ត៌មានពីលក្ខណៈសម្បត្តិរបស់តួឯកយើងអ៊ីគូណាដើរកាត់ម្ចាស់វាដែលចាប់អារម្មណ៍ថាក្រោយវិវត្តកាយសម្បទានិងគុណលក្ខណៈរបស់វាកើនឡើងខ្លាំងគេសម្លឹងមើលផ្ទាំងប្រព័ន្ធរួចបន្ថែមថាគេមិនសូវមានអារម្មណ៍ដឹងអីទេហើយខ្លួននៅខ្សោយខ្លាំងណាស់ជននោះញញឹមយ៉ាងកណាចហើយថាទៅមុខថ្ងៃមុខកម្លាំងគេនឹងកើនឡើងកាន់តែខ្លាំងរហូតអាចយកឈ្នះអ្នកគ្រប់គ្នាបានតួឯកដើរចូលបន្ទប់ដែលមានជញ្ជាំងបាក់បែកគេអោបដៃរួចគេថាអ៊ីគូណាខ្លាចជាសត្វធំខ្លាំងណាស់ទៅហើយដែលពេលនេះវាមិនអាចសុំបីទៅដើរចូលក្នុងបន្ទប់បានដល់ពេលត្រូវយកវាទៅកាន់ជំរកដើមវិញហើយឆ្នេរសមុទ្រនៅខាងមុខឡានក៏ឈប់នៅលើខ្សាច់ជីឈូដែលកំពុងបើកឡានប្រាប់ថាមកដល់ហើយគេចុះពីឡានរួចសម្លឹងទៅកាន់ផ្ទៃទឹកសមុទ្រក្មេងប្រុសបិទភ្នែកផ្ទេប្រលឹងជួក្នុងខ្លួនបង្គួយសត្វអ៊ីគូណានោះវាជួទៅក្នុងសមុទ្របន្តមកបង្គួយមួយចូលក្នុងបាតសមុទ្រដ៏ជ្រៅស៊ីនស៊ូបិទភ្នែកបើកប្រាំងញៀនទី6របស់ខ្លួនគេបានឃើញស្រមោលសត្វសមុទ្រជាច្រើនក្នុងរង្វង់10ម៉ែត្រពីខ្លួនមានត្រីដ៏ធំសម្បើមគួរឲ្យខ្លាចកំពុងហែលក្នុងទឹកសិននឹងខ្លួនអ៊ីគូណាគិតថាត្រីមានភ្នែក5នេះគឺជាគោលដៅដ៏ល្អបំផុតគេក៏ហែលសម្ដៅទៅមុខបង្គួយនោះបន្ថែមលបឿនទៅដល់ក្បែរត្រីមួយនោះភ្លាមសម្លេងទឹកបក់ខ្ទាតក៏លាន់ឡើងរួមជាមួយពពុះសត្វបង្គួយអណ្ដែតឡើងលើផ្ទៃទឹកសម្លឹងទៅកាន់សត្វចម្លៃសមុទ្រមួយទៀតអ៊ីគូណាហើបមាត់លៀនអណ្ដែតរបស់វាចេញមកវាបានខំចំពោះរបស់ត្រីនោះយ៉ាងខ្លាំងព្រលឹងតួឯកបានចាក់ចេញពីខ្លួនបង្គួយហើយប្រព័ន្ធក៏លោតបង្ហាញការកើនឡើងនៃបន្ទុកវិវត្តនិងកម្លាំងកាយឈីនស៊ូត្រឡប់ចូលខ្លួនអ៊ីគូណាវិញហើយហែលចុះក្រោមដោយគិតថាត្រីខ្លែពូជនោះផ្ដល់បន្ទុកវិវត្តរហូតដល់10ជំនួសឲ្យមួយបន្ទុកតួឯកសម្លឹងមើលទៅលើហើយគិតថាដោយសារវត្តមានសត្វចម្លែកទាំងនេះក្នុងមហាសមុទ្រពិភពលោកលែងមានសន្តិភាពទៀតហើយអ៊ីគូណាវាយប្រហារសត្វមួយទៀតបង្គួយនោះខំត្របាក់ចំណីរបស់វាប្រព័ន្ធបានរំលឹកស៊ីងស៊ូថារាងកាយចម្លងរបស់គេឡើងដល់ដែនកំណត់100បន្ទុកប្រចាំថ្ងៃហើយគេមិនអាចបង្កើនកម្រិតបានទៀតទេថ្ងៃនេះអ៊ីគូណាហែតាមបាតសមុទ្រខណៈតួឯកកំពុងគិតថាសម្រាប់ភ្នែកមនុស្សមហាសមុទ្រពិតជាត្រជាក់និងងងឹតខ្លាំងនៅពេលយប់ប៉ុន្តែសម្រាប់ភ្នែករបស់សត្វសមុទ្រវិញពិភពលោកក្រោមទឹកគឺស្រស់ស្អាតភ្លឺថ្លានិងពោពេញដោយពណ៌ចម្រុះស៊ីងស៊ូក្នុងរាងកាយអ៊ីគូណាហែទៅមុខបណ្ដាគិតបណ្ដាថាដោយសារតែគ្មានស្រកីគេត្រូវពឹងផ្អែកលើសួតរបស់គេទាំងស្រុងដើម្បីដកដង្ហើមដូច្នេះគេត្រូវងើបឡើងមកផ្ទៃទឹកជារៀងរាល់ដងប្រលឹងរបស់តួឯកបានហែលអមដំណើរទៅក្បែរសត្វអ៊ីគូណានោះមកគួយនោះបានវាឡើងទៅលើច្រាំងនៃរូងភ្នំមួយកំឡោះនោះញញឹមហើយសម្រេចចិត្តទុកអ៊ីគូណានៅទីតាំងដ៏ល្អនេះដើម្បីជាជំរករបស់វាតួឯកបានត្រឡប់មកឡានវិញរៀបចំខ្លួនដើម្បីទៅផ្ទះឡានកំពុងបើកបោយ៉ាងលឿននៅលើផ្លូវជាតិភ្លាមគេងាកទៅម្ខាងគេជ្រួញចិញ្ចាមឆ្ងល់ថាតើមានអ្នករស់នៅទីនេះអត់ពីក្រោយទ្វារឈើមានសម្លេងស្រែកហៅរកជំនួយយ៉ាងខ្លាំងមានឡានទូមួយចតនៅក្រៅផ្ទះតូចនោះតួឯកជ្រួញចិញ្ចាមគឺថាដល់ពេលត្រូវបញ្ចេញសមត្ថភាពប្រើហើយមានបរិប2នាក់កំពុងឈរនៅខាងក្រៅទ្វារនោះបរិបទី3កំពុងអោនទៅក្បែរនារីដែលត្រូវចង់នោះឲ្យប្រាប់ឲ្យនាងនឹងស្ងៀមជនពីក្បាលទាំងអោបានទាត់កូនចៅរបស់ខ្លួនដែលភ្លេចញាត់កណាត់ចូលមាត់ចំណាប់ខ្មាំងវិញ
បរោះក្មេងនោះចាប់ស្មារបស់គេហើយនិយាយថានៅទីនេះងងឹតខ្លាំងពេកទៅគេមើលមិនឃើញនារីរងគ្រោះសម្លឹងមើលទៅបរោះក្បាលត្រងូលនោះដោយក្តីភ័យខ្លាច គេចាប់មុខនាងទាំងញញឹមចង់មាត់ព្រមទាំងបញ្ជាឲ្យនាងធ្វើខ្លួនឲ្យល្អប្រយ័ត្នគេទុកនាងឲ្យនៅជាមួយកូនចៅគេពេញមួយយប់ កន្លោះដើរទៅក្បែរផ្ទះនោះគេបិទភ្នែកហើយពន្លឺពណ៌ក្រហមក៏លេចឡើងនៅខាងក្រោយខ្នង គេមើលធ្លុះជាជាងឃើញសកម្មភាពនៅខាងក្នុងពួកគេកំពុងអង្គុយនៅជុំវិញតុមូលមួយ នារីនោះអង្គុយលើកម្រាលឥតញាក់ខ្លួនយ៉ាងខ្លាំងដោយភាពភ័យខ្លាចចំណែកបរិសុទ្ធក្មេងម្នាក់ទៀតកំពុងមើលទូរស័ព្ទ ស៊ីនស៊ូស្ទាបមកខ្លួនឯងហើយចាប់ផ្ដើមគិតថាតើនេះជាអំពើចាប់ចម្រិតឬជាការជួញដូរមនុស្ស គេសម្រេចចិត្តថាត្រូវតែចាត់ការពួកវាឲ្យបានលឿនបំផុតទូឯងស្ទុះរត់ទៅកាន់ទ្វារភ្លាមនោះសម្លេងផ្ទុះកលន់ឡើងយ៉ាងខ្លាំង ឈូររត់ចូលទៅក្នុងផ្ទះយ៉ាងលឿនគេតតជុំពីម្នាក់ហោះទៅបោកខ្នងនឹងជញ្ជាំងធ្វើឲ្យគេស្រែកឈឺចាប់ទាំងខ្លាំងបុរសត្រងោដែលនៅពីក្រោយខ្នងបានក្រវីកំបិតសម្ដែររគេជិញ្ជូងាកក្រោយយ៉ាងលឿនហើយច្រានសត្រីចេញជននោះក៏ងើយក្បាលទៅក្រោយភ្លាមនោះមានគេជួយទប់គាត់ដែលដាក់ដៃលើខ្នងគាត់បុរសក្មេងពាក់អាវយឺតស្ដើងម្នាក់បានប្រាប់មេកាឲ្យសម្រាកសិន កំឡោះនោះញញឹមចង់មាត់ប្រាប់ថាខ្លួនជាសិស្សរបស់យូអានហើយសុំណែនាំខ្លួនទៅកាន់ជីឈូ ទូឯងងើបចិញ្ចាំខ្មៅក្រាស់ហើយតបទៅវិញថាគេជាសិស្សរបស់លួននៅឯជនបទមានឡានមួយចតនៅក្បែរផ្ទះបុរសក្មេងនោះលើកដៃឡើងចាប់ផ្ដើមវាយប្រហារជាលើកដំបូងតែម្ដងក្មេងប្រចាប់ក៏ដៃសត្រូវជាប់បន្ទាប់មកគេផ្អៀងខ្លួនទៅម្ខាងគូប្រកួតបានរោគជើងរបស់គេជាប់រួចហើយកំឡោះនោះក៏មាត់ក្បាលជិនស៊ូមួយដៃគេជ្រួញចិញ្ចាំហើយលួចសរសើរក្នុងចិត្តថាមិនអន់ទេទូឯងបត់ជើងរំកិលខ្លួនទៅលើកម្រាលឥតយ៉ាងលឿន ផ្នែកសត្រូវបើកធំធំសិស្សប្រុសវាយគេឲ្យហោះខ្ទាតឡើងលើ កំឡោះនោះបានធ្លាក់មកលើឥតលន់សម្លេងយ៉ាងខ្លាំងគូប្រកួតញញឹមហើយនិយាយថាគួរឲ្យចាប់អារម្មណ៍ណាស់ពេលនៅពីលើកម្រាលឥតគេនិយាយថាមិននឹកស្មានថាបានជួបសិស្សរបស់លោកអូតូពេលចុះពីលើភ្នំសោះ ស៊ីនជូសម្លឹងចាំទៅមុខហើយនិយាយថាពិតជាគួរឲ្យខ្មាស់ណាស់កំឡោះនោះជូឈាមចេញពីបបោមាត់ហើយសួរថាគូប្រកួតរបស់គេកំពុងនិយាយពីអ្វី គេដើរសំដៅទៅរកគូប្រកួតហើយនិយាយថាគេមិននឹកស្មានថាជនពីលរូបនេះចាស់ប្រើក្បាច់គុណកណ្ដាប់ដៃសោះ តួឯងជ្រុញចិញ្ចាមបន្ថែមថាវាគួរឲ្យខ្មាស់ដែលសិស្សរបស់អ៊ឺអ៊ីនដើរផ្លូវវិវេបែបនេះកំឡោះនោះញញឹមដោយស្ងៀមស្ងាត់ គេទប់ដៃលើជង្គង់ហើយប្រាប់ថាឈិនជូអួតអាងខ្លាំងណាស់យ៉ាងណាគេក៏ជាសិស្សម្នាក់ដែរបន្ទាប់មកកំឡោះនោះលោតសម្រុកសម្ដៅទៅរកទូឯងតែម្ដងម្រាមដៃទាំងពីររបស់សត្រូវនៅចំពីមុខភ្នែករបស់គេទៅហើយសិស្សនោះបានទាត់យុវជននោះយ៉ាងខ្លាំងរហូតដល់ខ្ទាតទៅក្រោយសត្រូវរួចផ្កាប់មុខទៅលើឥដ្ឋគេងើបអង្គុយឡើងហើយគិតថាការប្រយុទ្ធរវាងសិស្សគុណគឺពិតជាគ្រោះថ្នាក់ណាស់គេមានអារម្មណ៍ថាកម្លាំងនិងស្មារតីរបស់សត្រូវគឺអស្ចារ្យជាងគេទៅទៀតសិស្សនោះលើកដៃឡើងហើយគិតថាគេមិនអាចគ្រប់គ្រងខ្លួនឯងបានទេហើយអ្នកមិនគួរធ្វើបែបនេះដាក់អ្នកដទៃឡើយទោះបីជាពួកគេអាក្រក់យ៉ាងណាក៏ដោយតួឯងងាកក្រោយពេលឮសំឡេងញញឹមរបស់អ្នកទោសខ្សែចំណងក៏ធ្លាក់ទៅលើឥដ្ឋនារីនោះបានអោបអ្នកសង្គ្រោះនាងហើយគេប្រាប់ថាគ្រប់យ៉ាងមិនអីទេឥឡូវនេះគេញញឹមហុចទូរស័ព្ទឲ្យនាងហើយប្រាប់ឲ្យនាងទូរស័ព្ទហៅប៉ូលីសនារីនោះមុខក្រហមពេលបុរសនោះសុំឲ្យនាងកុហកប៉ូលីសថានាងមិនបានឃើញមុខរបស់គេអ្នកទោសនោះងក់ក្បាលយល់ព្រម10នាទីក្រោយមកប៉ូលីសល្បាតក៏បានមកដល់ផ្ទះនោះបុរសពាក់ឯកសណ្ឋានកាន់ខែនឹងអាវុធបញ្ជាមិនឲ្យនាងកម្រើកនឹងឲ្យលើកដៃឡើងស្រាប់តែភ្នែករបស់ប៉ូលីសបើកធំដោយក្តីតាក់ស្លុតនារីនោះបិទមុខពីពន្លឺពិលដ៏ភ្លឺចាំងគួនឈីងបានដើរចូលមកក្នុងបន្ទប់ហើយរីកាប្រាប់មេកុងពីព័ត៌មានដែលគាត់ចង់បានស្ត្រីនោះបិទទ្វារហើយប្រាប់បន្ថែមថាពួកគេបានរកឃើញស្នាមជើងនៅលើទ្វារដែលត្រូវគេធាក់បំបែកដោយកម្លាំងយ៉ាងខ្លាំងគួនឈីងបានបោះរូបថតទៅលើតុហើយបន្តទៀតថារបាយការណ៍បញ្ជាក់ថាអ្នកចាប់ជំរិត2នាក់បានស្លាប់ភ្លាមចំណែកឯម្នាក់ទៀតសន្លប់បាត់ស្មារតីដោយសារការប៉ះទង្គិចក្បាលហើយបរិសុទ្ធនោះពាក់ម៉ាស់តាមសម្ដីរបស់ជនរងគ្រោះអនុប្រធានបានយករូបថតមកមើលដោយមិនយល់ថាកម្លាំងខ្លាំងបែបនេះអាចមាននៅលើមនុស្សធម្មតាបានយ៉ាងម៉េចទៅគួនឈីងងក់ក្បាលហើយប្រាប់ថាភាពចម្លែកវាមិនទាន់ចប់ត្រឹមនេះទេមានរន្ទះពណ៌ស្វាយកំពុងបាញ់ពីសពេញទីក្រុងមករំការងារនាំគ្នាសម្លឹងមើលទៅក្រៅបង្អួចហើយដឹងថាព្យុះកំពុងតែខិតជិតមកដល់ហើយឡាននោះបានចតនៅលើច្រាំងថ្មចោតក្បែរមាត់សមុទ្រស៊ីនស៊ូក៏សម្លឹងមើលទៅខាងក្រោមបុរស3នាក់កំពុងដើរចេញពីទឹកដោយពិភាក្សាគ្នាថាមេរបស់ពួកគេបានចាយលុយដែលទើបតែបានមកទៅលើមនុស្សស្រីបុរសស្លេកស្លាំងនោះធ្វើមុខកញ្ញើហើយតបថាជាមួយនឹងមនុស្សស្រីបែបនេះលុយលែងជាឧបសគ្គសម្រាប់ពួកគេទៀតហើយជនពៀននោះញញឹមយ៉ាងពេញចិត្តពេលបានលើកបែបនេះយុវជនពាក់វ៉ែនតាខ្មៅលាសន្ធឹងដៃហើយនិយាយថាគេបានរៀបចំការដឹកជញ្ជូនទំនិញរួចរាល់ហើយថែមទាំងបានជួលអគារការិយាល័យដ៏ប្រណិតមួយសម្រាប់ផ្ទុកពួកវាដោយដែលមេបានបញ្ជាទៀតផងយុវជននោះញញឹមហើយប្រាប់បន្ថែមថាគេបានបញ្ជាឲ្យរកលេខានិងអ្នកទទួលភ្ញៀវដែលស្អាតបំផុតមកទៀតផងមេធំញញឹមហើយនិយាយថាគាត់រស់រៀនមានជីវិតគឺដោយសារសមត្ថភាពដកដង្ហើមក្នុងតុហើយនៅពេលដែលរកឃើញទីតាំងកប៉ាល់លិចពួកគេនឹងអូសយកកំណប់ទ្រព្យទាំងអស់នោះមកច្រាំងគាត់ក៏សម្លឹងភ្នែកបន្តិចហើយបន្ថែមថាពេលនោះពួកគេនឹងមានលុយទាំងអស់នៅលើពិភពលោកនេះបរិសុទ្ធទាំង3នាក់ងាកក្រោយភ្លាមពេលឮសំឡេងនៅក្បែរពួកគេមេធំធ្វើមុខក្រញ៉ូវហើយសួរថាតើនរណានៅទីនោះឈៀនស៊ូកំពុងឈរនៅក្បែរដើមឈើមួយពីចម្ងាយដោយនិយាយថាគេធ្លាប់ឃើញមនុស្សអាក្រក់ជាច្រើនមកហើយប៉ុន្តែម្នាក់នេះគឺពិសេសតែម្ដងមេក្រុមជនពៀននោះបានក្រវីកំបិតហើយស្រែកថាមនុស្សក្លាហានដូចជាតួឯកនេះគឺរស់នៅមិនបានយូរនោះទេសត្រូវស្ទុះទៅរកបរិសុទ្ធនោះស្រាប់តែមានពន្លឺពណ៌លឿងភ្លឺចាំងឡើងហើយសត្រូវក៏ត្រូវផ្លោងហោះទៅលើអាកាសតួឯករបស់យើងបានវាយទៅអ្នកកំបិតចេញពីដៃរបស់បរិសុទ្ធនោះយ៉ាងលឿនកូនចៅឈុំមើលការប្រយុទ្ធដោយនិយាយថាមេរបស់ពួកគេគួរតែខ្លាំងនិងលឿនជាងមុនបន្ទាប់ពីទទួលបានធម្មពលពិសេសនេះហើយភ្លាមនោះពួកគេបើកមាត់ធំដែលក្តីតក់ស្លុតពួកគេដួសទៅលើដីហើយស៊ីនស៊ូក៏ងាកមកសុំឲ្យសត្រូវសម្លឹងមើលភ្នែករបស់គេភ្នែករបស់តួឯកបានបញ្ចេញពន្លឺពេលគេសម្រេចចិត្តសាកល្បងធម្មពលគ្រប់គ្រងគំនិតហើយសួរឈ្មោះជនចម្លែកនោះព្រមទាំងគោលបំណងរបស់គេនៅទីនេះ
បុរសនោះបែរញ៉ែដល់ក្តីភ័យខ្លាញ់ហើយកកខ្លួនថ្មឹង បន្ទាប់មកគេក៏ដើរទៅជិតឈិនស៊ូហើយប្រាប់ថាគេឈ្មោះចនឈុនស៊ូជាអ្នករត់ពន្ធម្នាក់ដែលចេះដកដង្ហើមក្នុងទឹកកាលពី1 ខែមុន ឈុនស៊ូបានណែនាំបុរសទាំងពីរនាក់នោះហើយនិយាយថាគេជាអ្នកមួយទាញយករបស់ពីកប៉ាល់លិចក្នុងមហាសមុទ្រដើម្បីយកទៅបដូរជាលុយ ផ្ទៃមុខរបស់បុរសនោះប្រែជាស្លេកស្លាំងការគ្រប់គ្រងត្រូវបានបំបត្តិចោលចាំងស៊ូបានដួលទៅលើដីស្រែកធ្ងោដោយការឈឺចាប់ពីការបាក់ដៃរបស់គេ ទូឯងញញឹមចង់មាត់ហើយគិតថាការគ្រប់គ្រងគំនិតនេះក៏បានជះឥទ្ធិពលដល់ការវិនិច្ឆ័យរបស់ឈុនស៊ូផងដែរ ជីនសូសម្លឹងមើលទៅបរិះនោះហើយប្រាប់គេឲ្យត្រឡប់ទៅកប៉ាល់វិញដោយគិតថាគេអាចនឹងទទួលបានរបស់ដែលមានប្រយោជន៍ខ្លះសម្រាប់ខ្លួនឯង ភ្នែករបស់ទូឯងភ្លឺចាំងយ៉ាងខ្លាំងពេលគេកំពុងគ្រប់គ្រងគំនិតរបស់ក្រុមចៅទាំងអស់មនុស្សម្នាដើរចុះឡើងនៅជុំវិញកប៉ាល់ បុរសពាក់វ៉ែនតាសួរចាំងស៊ូថាឈិនស៊ូជានរណាហើយគេក៏ណែនាំថានេះគឺជាមេរបស់គេតួឯងដើរមើលជុំវិញកប៉ាល់ដោយស្នាមញញឹម គេត្រូវបានផ្ដល់កិច្ចព្រមព្រៀងប្រគល់កប៉ាល់ឲ្យគេញញឹមហើយនិយាយថាគេនឹងមកដល់នៅថ្ងៃស្អែកពេលអាហារថ្ងៃត្រង់ ថ្ងៃបន្ទាប់សត្វបង្គួយយក្សបានដេកនៅបាតមហាសមុទ្រដែលជាកន្លែងដ៏ល្អឥតខ្ចោះសម្រាប់ស្វែងរកប្រភពអាហារគ្មានទីបញ្ចប់ តួឯងកំពុងធ្វើខាត់ចំបាប់យ៉ាងសកម្មនៅក្នុងកន្លែងហាត់ប្រាណ គេធ្វើមកកញៀវហើយគិតថាគេមិនអាចពឹងផ្អែកទៅលើការបំបែកកាយដើម្បីឲ្យកាន់តែខ្លាំងនោះទេព្រោះគេខ្លួនឯងក៏ត្រូវតែវឹកហាត់ដែរដោយសារការគ្រប់គ្រងរបស់គេបានប្រសើរឡើងបន្ទាប់ពីឆ្លងកាត់ការប្រយុទ្ធចំនួន2 ដងមក សត្វបង្គួយយក្សកំពុងអង្គុយនៅក្នុងរោងភ្នំនៅឯទីក្រុងឯនោះវិញមានអែបគ្របដណ្ដប់យ៉ាងក្រាស់ ជូឈោមុខអាគារខ្ពស់គិតថាគេមិនបានចេញក្រៅពេញមួយថ្ងៃសោះតែរកបានបន្ទុកវិវត្តដល់ទៅ90ហើយស្អែកគេនឹងចុះបាត់សមុទ្រជ្រៅតែម្ដង តួឯងយើងក្តាប់ដៃយ៉ាងណែនគិតថាគេមិនមែនជាមនុស្សតែម្នាក់ដែលមានធម៌ពលពិសេសទេគេត្រូវតែខ្លាំងជាងនេះជាពិសេសពេលមានសត្វចម្លែកក្នុងមហាសមុទ្រអញ្ចឹង បុរសសាច់ដុំម្នាក់បើកទ្វារកប៉ាល់ហើយរអ៊ូថាមួយរយៈនេះរកចាប់អ្វីមិនសូវបានសោះ កប៉ាល់កំពុងបើកកាត់មហាសមុទ្រហ្វូងត្រីឆ្លាមកំពុងហែកចុះឡើងនៅក្នុងបាតទឹកដ៏ជ្រៅ សត្វអ៊ីហ្គូណាទឹកប្រៃមួយក្បាលបានហែចូលទៅជិតត្រីឆ្លាមហប់ហត់យ៉ាងធំតែសត្វល្មូននោះក៏ហែរំលងសត្វសាហាវនោះបាត់ទៅភ្លាមនោះអ៊ីហ្គូណាក៏ខំចំមុះត្រីឆ្លាមមួយទំហឹងបន្ទុកវិវត្តរបស់វាក៏កើនឡើងភ្លាម ប្រពន្ធបានសួរថាតើតួឯងត្រៀមខ្លួនរួចរាល់ដើម្បីវិវត្តជាមួយក្លូនរបស់គេឬនៅពពុះពណ៌សកំពុងហូរចេញពីរាងកាយអ៊ីហ្គូណា សត្វល្មូនបិទភ្នែកស្រាប់ពេលមានពន្លឺរន្ទះក្រហមឆាប់ឈួរពេញខ្លួនវាពេលជាមួយគ្នានោះឈីឈូក៏ឌីទៅលើឥដ្ឋក្នុងកន្លែងហាត់ប្រាណប្រព័ន្ធក៏បង្ហាញព័ត៌មានលម្អិតរបស់តួឯងយើង ជួដេកផ្ងាហើយនិយាយថារាងកាយគេខ្លាំងជាងមនុស្សធម្មតាឆ្ងាយណាស់តែវាមិនបានកើនឡើងទ្វេដងទេទោះវិវត្តរួចក៏ដោយ តួឯងយើងយកដៃប៉ះអេក្រង់ដោយគិតថានេះប្រហែលមកពីកម្រិតធម៌ពលរបស់គេកាលពីលើកមុននៅទីពេកហើយ នៅលើអេក្រង់ពណ៌ខៀវមានបង្ហាញអក្សរពីសមត្ថភាពពិសេសក្នុងការផ្សារភ្ជាប់ជាមួយទឹកដែលជីជុមិនធ្លាប់ដឹងពីមុនសោះ អ៊ីហ្គូណាតោងជាប់នឹងចំណីរបស់វាក្រញាំរបស់វាខ្លាចជាមុតស្រួចដោយដៃថែបអញ្ចឹង សត្វល្មូននេះហែក្នុងទឹកក្នុងល្បឿនដល់ទៅ70 គីឡូម៉ែត្រក្នុង1ម៉ោងដែលលឿនជាងកប៉ាល់ទៅទៀត តួឯងយើងអង្គុយលើកៅអីនិយាយជាមួយកូនចៅគេពីរឿងកប៉ាល់លិចក្រោមសមុទ្រ ជិនជុំបង្ហាញផែនទីឲ្យគិតថាផ្លូវទឹករាក់ៗរបស់ប្រទេស Z និងផ្លូវពាណិជ្ជកម្មធំៗរបស់ប្រទេស A និង A ត្រូវបានរករករួចហើយតែនៅមានកប៉ាល់ជាច្រើនទៀតលិចនៅបាតសមុទ្រជ្រៅ អ៊ីហ្គូណាហែក្នុងសមុទ្រពេលនេះវាអាចដកដង្ហើមក្នុងទឹកបានយ៉ាងងាយចំមុះវាក៏ប្រកែជាងមុនតួឯងយើងសន្ធឹងខ្លួនបន្តិច គេមើលទូរស័ព្ទហើយសម្រេចចិត្តថាដល់ពេលហើយនៅតាមដងផ្លូវមួយមាននារីវ័យក្មេងម្នាក់អង្គុយក្បែរបង្គោលភ្លើង នៅតាមដងផ្លូវមួយក្នុងទីក្រុងមនុស្សម្នាក់កំពុងសម្លឹងមើលបុរសម្នាក់ដើរតាមផ្លូវ គេនឹកដល់អាហារពេលរងាដល់ឆ្ងាញ់នឹងខ្លាយកប់ពពកដែលគេចាយអស់3000ទាំងមានលុយតែ20ក្នុងហោប៉ៅ តែគេលងចិត្តឯងពីការឡើងតំណែងលឿនជាប្រធានក្រុមហ៊ុន Shians ហើយដេកស្រមៃចង់ខ្លាចជាអ្នកមាន ស្រាប់តែគេឈប់ដើរសម្លឹងទៅចុងផ្លូវនារីសក់ទង់ដៃម្នាក់អង្គុយនៅគល់បង្គោលភ្លើងមានប្រុស2នាក់កំពុងឈររួមនាង គេសួរខ្លួនឯងថាពួកនោះចង់បានអីពីនាងគេនឹកឃើញចំណូលចិត្តខាងក្បាច់គុនខ្លួនឯងហើយសម្រេចចិត្តថាមិនលុកដៃទេតើតែមានគ្រោះថ្នាក់ដល់ជីវូ ជនពីម្នាក់សួរយ៉ាងកម្រកំរៃថាជីជូនិយាយស្អីមិញហ្នឹងគេប្រាប់ឲ្យជីជូចេញទៅដោយសន្យាថានឹងធ្វើពុតជាមើលមិនឃើញ ស៊ីនឈូសម្លឹងមើលពួកវាដល់ទឹកមុខជាជាក់បំផុតនៅពីក្រោយគេអាចទទួលអារម្មណ៍ពីធម៌ពលសត្វព្រៃដ៏សាហាវ គេក្តាប់ដៃយ៉ាងណែនជនពៀនម្នាក់ក្នុងចំណោមនោះមានអារម្មណ៍ថាដូចមានសត្វសាហាវកំពុងសម្លឹងមើលវាអញ្ចឹង ម្នាក់ទៀតចង់ថយដោយមិនបាច់វាយគ្នាតែនារីម្នាក់នោះបែរជាមានសេចក្តីក្លាហានហើយនិយាយបញ្ចោះពួកវាទៅវិញ ជីនជូគិតថានាងប្រកាសជាឈួតហើយជនពីលទី1គិតក្នុងចិត្តថាមិនងាយបានជួបស្រីស្អាតបែបនេះរាល់ថ្ងៃទេ ចំណែកអាមួយទៀតមិនព្រមបញ្ឈប់ត្រឹមនឹងទេវាសម្រេចចិត្តវាយលុកព្រមទាំងស្រែកថាសត្រូវគ្មានអ្វីគួរឲ្យខ្លាចសោះដោយអួតខ្លួនឯងទាំងល្ងងខ្លៅ ជនពីទី2ក៏ចូលវាយលុកដែរ ឈិនស៊ូស្មានត្រឹមថាគ្រាន់តែគម្រាមទៅបានហើយមិននឹកស្មានថាពួកវាហ៊ានចូលវាយមែនទែនសោះទើបធ្វើឲ្យគេភ្ញាក់បានបន្តិច ក្រោយតាំងស្មារតីបានគេក៏រៀបចំក្បាច់ត្រៀមប្រយុទ្ធត្រឹមតែមួយដៃសោះគេវាយឲ្យសន្លប់ទាំងពីរនាក់តែម្ដង តួឯងយើងគិតថាគេទឹកតែប្រើកម្លាំង 10% ប៉ុណ្ណោះបើមិនចឹងទេមួយដៃមិញនេះប្រកាសជាវាយពួកវាឲ្យតិចជាផេះមិនខាន ជីនស៊ូសម្រេចចិត្តដល់លេងពួកវាទៅទេម្ដងសិនសម្លឹងមើលពួកវារត់ចែកជើងគ្នាយ៉ាងលឿនដួលគោលលើគ្នាហើយស្រែកឡឡាថាគេត្រូវបិសាចចូលសន្ធិដ្ឋ ចំណែកនារីសក់ទង់ដែងក្រងឈរឡើងហើយកោតសរសើរពីកម្លាំងដ៏អស្ចារ្យរបស់គេ ជូសម្លឹងមើលនាងយ៉ាងយូរហើយគិតថានាងប្រកាសជាលេងគ្រឿងញៀនហើយ គេទូរស័ព្ទឲ្យប៉ូលីសហើយរៀបរាប់ពីស្ថានភាពខណៈនារីនោះព្យាយាមតាក់ទងគេនឹងរអ៊ូទាំតិចតិច ប្រមាណនាទីក្រោយមកឡានប៉ូលីស2គ្រឿងបានមកដល់កន្លែងកើតហេតុនារីសក់ទង់ដៃឈោមុខឡានប៉ូលីសនិយាយទាំងអបសុកថាថ្ងៃនេះប្រហែលគ្មានរឿងសប្បាយទៀតទេ ពេលជីជូកំពុងបដោចម្លើយគេញញឹមដោយពេញចិត្តថារឿងឈឺក្បាលបានថយចុះមួយទៀតហើយ គេគិតថាដល់ពេលត្រូវគ្រប់គ្រងអ៊ីកូណានោះហើយទៅតាមរកកប៉ាល់នោះហើយតួឯងយើងសម្រាប់ចិត្តប្រើវិញ្ញាណទី6របស់គេតែម្ដង វាប្រាប់គេថាអ៊ីហ្គូណាស្ថិតនៅរង្វង់20ម៉ែត្រ
ដែលបញ្ជាក់ថាបរិបពាក់វ៉ែនតានោះនិយាយត្រូវមែន រូបភាពសត្វល្មូនហើយក្បែរកប៉ាល់លេចបានលេចឡើងក្នុងក្បាលរបស់គេបាត់ទៅហើយអ៊ីហ្គូណានោះរកឃើញដុំមាសជាច្រើន ចិនជូងាកទៅរកកាពីតែនហើយគាត់ថាបុរសពាក់វ៉ែនតាហើយបញ្ជាឲ្យបើកកប៉ាល់3គីឡូម៉ែត្រទៅទិសខាងកើតនៅលើកប៉ាល់កូនចៅសួរកាពីតែនថាតើបោះយ៉ាន់ជាមនុស្សតែម្នាក់គត់ដែលអាចដកដង្ហើមក្នុងទឹកបានមែនទេហើយគេក៏ត្រូវម៉ាត់វិញថាកុំចេះដឹងរឿងសម្ងាត់របស់អ្នកដទៃពេកកន្ទុយសันល្មូនមួយបានលេចចេញមកនៅក្បែរប្រអប់ដុំមាសដែលកំពុងចំហមួយគម្របប្រអប់ដែលចងនឹងខ្សែពួរបានបិទយ៉ាងខ្លាំងហើយឈិនឈូនិងអ៊ីហ្គូណានោះក៏បានបញ្ជាក់ពីការរកឃើញរបស់ពួកគេមែនពេលប្រអប់កំពុងលើកឡើងសត្វអ៊ីហ្គូណាបានឃើញអ្វីផ្សេងទៀតសត្វល្មូននោះនឹងឈិនស៊ូបានពិនិត្យរបស់នោះដែលមើលទៅដូចជាលោហៈធាតុពិសេសខណៈពេលក្រុមការងារលើកប៉ាល់សម្រាប់ចិត្តត្រឡប់ទៅវិញសត្វអ៊ីហ្គូណាបានចាប់យកដុំលោហៈនោះហើយឈិនស៊ូក៏គិតថានេះជាពេលត្រូវពិនិត្យមើលរបស់នោះឲ្យបានច្បាស់សត្វមួយដែលធំជាងអ៊ីហ្គូណាជាច្រើនដងបានហែកកាត់ភ្លាមនោះបិសាចមួយស្ទុះមកខំកណ្ដាលខ្លួនសត្វល្មូននោះជាប់តែម្ដងការវាយប្រហារភ្លាមធ្វើឲ្យរបត់របស់ពីដៃឈិនស៊ូខឹងយ៉ាងខ្លាំងហើយគិតថាតើបិសាចនេះចាត់ទុកខ្លួនឯងជានរណាទើបហ៊ានចង់ត្របាក់លេបគេបែបនេះទោះបីបិសាចនេះធំហើយវែងជាងមែនតែកម្លាំងនិងការការពាររបស់វាខ្សោយណាស់ឆ្អឹងប៉សក៏បានលិចចុះទៅដល់បាតសមុទ្រអ៊ីហ្គូណាកាន់ដុំលោហៈនោះចុះម្ដងទៀតហើយចេញទៅយ៉ាងរំភើយព្រមទាំងសរសើររសជាតិចំណីដ៏ឆ្ងាញ់នេះប៉ុន្មានម៉ោងក្រោយមកឈិនស៊ូឈោកក្បែរថ្មប្រប្រាស់ទឹកហើយស្ទាបមើលភាពរឹងរបស់វា គេគិតថាឆ្នេរស្ងាត់ពេលយប់នេះគឺជាកន្លែងល្អបំផុតសម្រាប់សាកល្បងកម្លាំងរបស់ខ្លួន គេបានដល់ថ្មនោះអស់ទំហឹងដោយយកថាកម្លាំងប៉ះទង្គិចតែងតែឆ្លើយតបទាំងសងខាង កំហាប់ឆ្អឹងរបស់គេណែនជាងមនុស្សធម្មតាជាច្រើនដងនិងអាចទប់ទល់កម្លាំងបោកទង្គិចភាគច្រើនបានខណៈដែលរាងកាយឆាប់ជាស្បើយហើយស្ទើរតែគ្មានអារម្មណ៍ថាឈឺចាប់ទាល់តែសោះ អ្នកតស៊ូរូបនេះវាយមួយដៃមកតមួយដៃដែលគិតថាក្រោយពីវិវត្តរាងកាយរបស់គេកើនលើក200 គេក៏ដាប់ដៃយ៉ាងខ្លាំងបន្ថែមទៀតដំណក់ញើសជាច្រើនបានហូរចុះមកតាមផ្ទៃមុខរបស់គេបន្តគិតទីថាគេនៅមិនទាន់បានសាកល្បងកម្លាំងផ្ទាល់ក្នុងការប្រយុទ្ធនៅឡើយទេប៉ុន្តែនៅទីនេះទម្ងន់គឺប្រកាសជាមិនក្រោម1តោននោះឡើយដោយសារកម្លាំងនិងបច្ចេកទេសប្រយុទ្ធនេះគេអាចដាល់មនុស្សធ្លីបានយ៉ាងងាយឈិនស៊ូបានដាល់មួយដៃផ្កាយជាច្រើនអាចមើលឃើញពេញផ្ទៃមេឃ គេងើបមកឡើងហើយគិតបន្តថាបើសាច់នៅផ្ទះគឺមិនមាំគ្រប់គ្រាន់នោះទេគេក៏មិនអាចទៅវឹកហាត់នៅកន្លែងហាត់ប្រាណដែរ ប្រសិនបើមានគេថតវីដេអូហើយបង្ហោះតាមអ៊ីនធឺណិតនោះគេប្រកាសជាជួបបញ្ហាមិនចេះចប់ហើយថែមទាំងមានការចាប់អារម្មណ៍ដែលមិនចាំបាច់ទៀតផងរលកសមុទ្របានបោកមកលើឆ្នេរសាច់គេគិតក្នុងចិត្តថាមានតែកន្លែងនេះទេដែលអាចឲ្យគេវឹកហាត់បានយ៉ាងស្ងប់ស្ងាត់ហើយគេក៏និយាយលឺៗថាស្នាមរបួសបានជាក្នុង1នាទីដែលនេះមានន័យថារាងកាយគេកំពុងស្ដារឡើងវិញបានយ៉ាងល្អយុវជននោះក៏បានងាកក្បាលទៅរកប្រភពសម្លេងពេលនោះសត្វអ៊ីហ្គូណាមួយបានចេញពីសមុទ្រដោយពំដុំលោហៈនៅនឹងមាត់យុវជននោះក៏បានដើរចូលទៅកាន់ទីជិត រ៉ៃនេះមើលទៅហាក់ដូចជាធម្មតាឈិនស៊ូបានសាកល្បងលើកថ្មនោះតែមិនរួចដោយសន្និដ្ឋានថាវាប្រហែលជាមានទម្ងន់ក្រោម200ផោនធ្ងន់មែនតែងាយបែក សូម្បីតែកញ្ញាំសត្វក៏អាចកោសវាមុតដែរដូច្នេះវាជាវត្ថុធាតុដ៏ល្អសម្រាប់ធ្វើអាវុធតែដោយសារតែខ្វះជំនាញការបង្កើតវាពេលនេះគឺមិនអាចទៅរួចឡើយ គេសម្រាប់ចាត់ងាកមកផ្ដោតលើមាសដែលបានរកឃើញថ្ងៃនេះពួកគេបានជួបគ្នានៅលើកប៉ាល់ទូឯងបានសួររកអ្នកផ្សេងទៀតហើយបរោនោះតវិញថាពួកគេនៅលើកប៉ាល់ហើយពួកគេបានជោគជ័យហើយពួកគេបានចូលទៅក្នុងបន្ទប់របស់កាពីតែនសមាជិកក្រុមការងារម្នាក់បានសួរថាតើមានលុយប៉ុន្មានហើយនិយាយថាគេមិនធ្លាប់ឃើញដុំមាសច្រើនយ៉ាងនេះទេឈិនស៊ូបានយកដុំមាសមួយមកកាន់ហើយបញ្យល់ថាពួកវាគ្មានសញ្ញាសម្គាល់ទេមានន័យថាវាត្រូវបានសិតឡើងដោយវិធីផ្សេងហើយពួកគេមិនអាចលក់វាបានឡើយមនុស្សម្នាកំពុងដើរក្នុងទីក្រុងគេបានចូលទៅហាងប្រចាំមួយហើយសួរថាតើពួកគេទទួលទិញមាសដែរឬទេបុគ្គលិកនោះបានបញ្ជាក់ហើយសួរថាតើគេមានក្រវិលឬខ្សែកែទេយុវជននោះបានបើកកាបូបស្ពាយពេញទៅដោយដុំមាសហើយនិយាយថាគេចង់លក់វានារីនោះញញឹមយ៉ាងស្រស់ក៏សម្គាល់ឃើញថាមានមាសយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយក៏សម្រេចចិត្តនាំអតិថិជនរូបនេះទៅជួបជាមួយម្ចាស់ហាងប្រចាំតែម្ដងតួអង្គទាំងពីរបានចាប់ដៃគ្នាហើយបរិះនោះសួរថាតើអតិថិជនមានសំណួរអ្វីទេហើយចង់លក់មាសចំនួនប៉ុន្មាននិស្សិតរូបនេះចង់អុលទៅកាបូបស្ពាយហើយប្រាប់ថាគេចង់លក់វាទាំងអស់ម្ចាស់ហាងបានសម្លឹងមើលទៅក្នុងកាបូបហើយប្រាប់ឲ្យភ្ញៀវរងចាំបន្តិចព្រោះពួកគេត្រូវការពេលវេលាដើម្បីត្រួតពិនិត្យភាពត្រឹមត្រូវរបស់មាសតួឯងក៏បានអង្គុយចុះលើកៅអីនៅពេលដែលការត្រួតពិនិត្យបានចាប់ដើមពេលត្រឡប់មកវិញម្ចាស់ហាងមិនចាំបានប្រាប់ថាទម្ងន់ដុំមាសសរុបគឺ11គីឡូក្រាមនិង1/4ហើយសួរថាតើអតិថិជនអាចទទួលយកតម្លៃ400យួនក្នុង1ក្រាមដែរឬទេគេក៏បានយល់ព្រម អង្គុយនៅក្រោយចង្កូតឡានឈិនស៊ូនឹកគិតថាក្មេងស្រករគេកំពុងតែរៀននៅសាកលវិទ្យាល័យនៅឡើយតែគេអាចរកលុយបានដល់ទៅ4លានកន្លះយួនត្រឹមតែមួយពព្រិចភ្នែកយុវជននោះជ្រួញចិញ្ចាំហើយសម្រេចចិត្តទិញឡានថ្មីមួយសិនគេសម័យឃើញឡានបើកបោលើផ្លូវលំបាកព្រោះដឹងថាវាមិនអាចទៅរួចទេក្នុងការបើកបោលើផ្លូវរលាក់ខ្លាំងហាងលក់ឡានពេញទៅដោយរថយន្តទំនើបបុគ្គលិកហាងបានបង្ហាញឡានថ្មីនោះទៅកាន់អតិថិជននារីនោះអោនស្វាគមន៍ភ្ញៀវផ្សេងគូស្នេហ៍មួយគូក៏បានដើរចូលមកក្នុងហាងយុវជននោះញីភ្នែកសម្លឹងទៅក៏ចំណាំបានថានេះគឺជាសង្សារចាស់ដែលគេធ្លាប់ចំណាយពេលយកចិត្តនាងហើយនឹកឃើញថានាងស្រឡាញ់តែបុណ្យស័ក្តិនិងលុយកាក់ដោយដើរលេងតែជាមួយអ្នកមានប៉ុណ្ណោះ នាងញញឹមហើយនិយាយថាធ្លាប់តាក់ទងជាមួយអាកំសត់នេះ មិត្តប្រុសថ្មីនាងសួរថាតើអ្នកសុំទាននេះមកធ្វើអ្វីនៅទីនេះ បុរសនោះខាំធ្មេញដោយមិនពេញចិត្តហើយចង់តបតវិញតែនិស្សិតនោះបានខ្វាត់ទាន់ពេលកូននាងនោះសើចចំអស់ហើយសួរថាតើពួកគេពិតជាហាមមិនឲ្យនិយាយការពិតនៅចំពោះមុខគេមែនទេព្រោះគេសំបីតែលុយបង់ថ្លៃរៀនក៏គ្មានផងនារីម្នាក់នោះបានប្រាប់សង្សាររបស់នាងកុំឲ្យខាតពេកជាមួយគេទៀតនាងដើរទៅជិតឡានកន្ទុយខ្លីពណ៌ក្រហមហើយនិយាយថានាងចង់ទិញឡានមួយនេះបុរសអ្នកមាននោះយកព្រមទិញហើយនិយាយថាពួកគេត្រូវឆែកមើលគ្រប់យ៉ាងសិន
គេពេបមាត់មិនពេញចិត្តហើយគិតថាខ្លួនមិនទាន់ត្រៀមទិញឡានថ្លៃៗបែបនេះទេទោះបីជាលួយអាចតាក់ទាញចំណាប់អារម្មណ៍ពីភេទផ្ទុយគ្នាក៏ដោយក៏តួឯករបស់យើងដើរទៅជិតឡាន SUV នោះរួចសម្រេចចិត្តថានេះជាអ្វីដែលគេត្រូវការព្រោះឡាននេះមានបាតខ្ពស់ល្អគូសង្សារនោះសម្លឹងមើលគេយ៉ាងយកចិត្តទុកដាក់បុគ្គលិកហាងឡានប្រាប់ថាតម្លៃចុងក្រោយគឺ2លានយ៉នជួបានញញឹមហើយនិយាយថាគេនឹងទូទាត់លុយតាមកាតសង្សារចាស់របស់គេងើបចិញ្ចាំឡើងដោយភ្ញាក់ផ្អើលហើយឆ្ងល់ថាតើគេពិតជាមានលុយទិញឡានដ៏ថ្លៃនេះមែនទេអាក្មេងអ្នកមាននោះអោបនាងហើយនិយាយថានេះគ្រាន់តែជាការសម្ដែងប៉ុណ្ណោះព្រោះគេគ្មានលុយច្រើនបែបនេះទេនារីនោះយល់ស្របតាមហើយនឹកឃើញការសង្សារចាស់នាងគ្មានលុយទិញអ្វីសោះក្រៅពីមីកញ្ចប់រាល់សប្តាហ៍ពួកគេដើរទៅជិតឡាននោះហើយសួរថាតើសឹករីក្រពិតជាទិញឡានទំនើបនេះមែនទេបរិសុទ្ធអ្នកមានញញឹមចំអស់ហើយប្រាប់ឲ្យគេឈប់សម្ដែងកើព្រោះការទូទាត់លុយនេះប្រកាសជាមិនអាចទៅរួចនោះទេបុរសនោះពេបមាត់ឲ្យឆ្លើយថាវាមិនមែនជារឿងរបស់គេទេអតិថិជននោះសន្យាថានឹងហៅគេថាប៉ាបើទូទាត់លុយជោគជ័យស្ត្រីនោះពេបមាត់បន្តិចហើយសន្និដ្ឋានថាសង្សារចាស់នាងគ្រាន់តែភូតផលប៉ុណ្ណោះបុគ្គលិកហាងត្រឡប់មករកអតិថិជនវិញនិងប្រាប់ថាឡាននេះគឺជារបស់គេហើយក្មេងអ្នកមានសម្លឹងយ៉ាងសង្ស័យហើយឆ្ងល់ថាគេមានលុយមកពីណានារីនោះមិនគួរឲ្យជឿថាគេមានលុយច្រើនបែបនេះសោះសមាជិកក្រុមមកធំចាប់ទាញឲ្យអាក្មេងនោះឲ្យប្រាប់ថាពេលនេះឯងត្រូវហៅមេរបស់គេថាប៉ាបុរសនោះក្រវីដៃហើយប្រាប់មិត្តភក្តិរបស់គេកុំឲ្យខាតពេលជាមួយមនុស្សពួកនេះទៀតកូនចាស់នោះក្តាប់ដៃយ៉ាងណែនហើយប្រាប់គូសង្សារនោះឲ្យគេដឹងគុណដែលមេរបស់គេមានចិត្តល្អចំពោះពួកគេក្មេងអ្នកមានយកដៃខ្ទប់មុខទាំងអស់សង្ឃឹមឯនារីនោះក៏រត់តាមក្រោយឡានដែលកំពុងបើកចេញទៅបុគ្គលិកលក់ឡានដឹងច្បាស់ថានាងគិតថានាងរកបានសង្សារអ្នកមានម្នាក់ប៉ុន្តែតាមការពិតនាងបានបាត់បង់ឱកាសល្អបំផុតក្នុងជីវិតរបស់នាងបាត់ទៅហើយស្ថិរភាពនៃពូជនីយដ្ឋានកម្ពុជាក្នុងក្រុង Cloud Egg បានបង្ហាញឡើងពួកគេដើរចូលទៅក្នុងហើយបុគ្គលិកទាំងអស់ក៏អោនគោរពពួកគេតួឯងយើងអង្គុយចុះនៅតុអ្នករត់តុបានសួរថាពួកគេចង់កំងអ្វីខ្លះសិស្សនោះឆ្លើយថាគេចង់សាក់ញ៉ាំបង្កង Boston និងក្តាមកម្មឆាត់ការនេះតែម្ដងតួឯងយើងបើកមើលមេនុយហើយគិតថារបស់ទីនេះថ្លៃក៏ពពកមែនតែពិតជាមិនខកបំណងទេជូកំពុងរីករាយជាមួយអាហារខណៈដែលមានស្រីស្អាតៗនៅជុំវិញខ្លួនគេបានបិទភ្នែកហើយគិតថាដល់ពេលដែលគេត្រូវញ៉ាំអាហារឆ្ងាញ់ៗបន្ទាប់ពីអ៊ីហ្គូណាបានស៊ីចំណីអស់មួយកំណោធំគេបានយកទូរស័ព្ទចេញមកគ្រប់ឆាតរបស់សាកលវិទ្យាល័យក៏បានលោតឡើងនៅលើអេក្រង់ពេលនោះគេទើបនឹកឃើញថាខ្លួនមិនទាន់ត្រូវបណ្ដឹងចេញសោះផ្ទាំងប្រព័ន្ធបានលេចឡើងនៅមុខគេហើយសិស្សនោះដឹងខ្លួនថាគេសល់ពេលមិនច្រើនទេដូច្នេះគេត្រូវតែប្រមូលពិន្ទុវិវត្តឲ្យបានលឿនបំផុតត្រីសមុទ្រទឹកជ្រៅបានហើរទៅមុខត្រីដើមមានល្បឿនលឿនជាងគេបំផុតហើយអាចហើរក្នុងល្បឿន60ម៉ៃក្នុង1ម៉ោងសត្វអ៊ីហ្គូណាបានហាយត្រីឆ្លាមជាចំណែកហើយសម្រាប់ចិត្តបន្តស្វែងរកកំណប់ទៀតបន្ទាប់ពីស៊ីឆ្អែតពេលនេះវាអាចមើលឃើញគ្រប់យ៉ាងក្នុងចម្ងាយរាប់សិបគីឡូម៉ែត្រមានត្រីដ៏ធំមួយកំពុងហែលនៅខាងមុខយ៉ាងឆ្ងាយសត្វល្មូននោះឈរជើងពីរហើយគិតថាវាមិនទាន់រកឃើញកប៉ាល់លិចសូម្បីតែមួយទោះបីជាវាបានស្វែងរកពេញបាតសមុទ្រអស់រយៈពេលប្រមាណថ្ងៃមុននេះហើយក៏ដោយរូបរាងវិញ្ញាណរបស់ម្ចាស់វាបានលេចឡើងនៅពីមុខវាទូឯងសួរថាតើមានអង្គការអាថ៌កំបាំងណាមួយស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលដែរទេទើបគេសម្រេចចិត្តត្រូវតែប្រុងប្រយ័ត្នជាងមុនទូឯងយើងបានដើរតាមផ្លូវសំដៅទៅកាន់ការិយាល័យដ៏ទំនើបមួយឈិនជូសម្លឹងមើលឡើងលើហើយដឹងថាទីនេះគឺជាតំបន់អ៊ូអរបំផុតក្នុងទីក្រុងហើយវាជាកន្លែងដ៏ល្អបំផុតសម្រាប់បើកការិយាល័យពួកគេដើរចូលក្នុងអគារបុរសនោះប្រាប់បុគ្គលិកឲ្យហៅគ្រប់គ្នាមកកាន់បន្ទប់របស់មេធំការិយាល័យនេះមានបង្អួចខ្ពស់ៗបុគ្គលិកទាំងអស់បានប្រមូលផ្ដុំគ្នានៅមុខតុហើយស្វាគមន៍ចៅហ្វាយថ្មីរបស់ពួកគេនារីញញឹមបព្រីលួចសរសើរថាគីក្មេងហើយសង្ហាណែនឡានក្រហមមុខពេលគេណែនាំនាងឲ្យចៅហ្វាយស្គាល់ស្ត្រីម្នាក់បានយកកាហ្វេមួយពែងមកឲ្យចៅហ្វាយខណៈកំពុងកាន់ឯកសារក្នុងដៃគេក៏បានប្រាប់នាងឲ្យដាក់ចានត្រូនៅលើតុក្លោនោះពេលមកឲ្យគិតថាក្រុមហ៊ុននេះដំណើរការល្អមែនប៉ុន្តែការចំណាយប្រចាំខែគឺអស់រាប់សែនដុល្លារណោះសម្លឹងទៅមិត្តភក្តិរបស់គេសើនោះបានស្នើបញ្ចប់ការប្រជុំហើយប្រាប់ឲ្យគ្រប់គ្នាទៅធ្វើការវិញបុគ្គលិកទាំងអស់ក៏នាំគ្នាដើរចេញទៅតួឯងយើងដឹងខ្លួនថាគេត្រូវអភិវឌ្ឍធម្មពលគ្រប់គ្រងគំនិតព្រោះឥទ្ធិពលរបស់វាមិនទាន់អាចទុកចិត្តបានទាំងស្រុងនោះទេសួរសម្លឹងចេញក្រៅបង្អួចរួចសម្រាប់ចិត្តប្រើក្លូនឲ្យបោបាញ់ដើម្បីក្លាយជាអ្នកខ្លាំងដោយមិនបាច់ចេញកម្លាំងគេផឹកទៅមុខអឹកហើយមានអារម្មណ៍ស្រស់ស្រាយខ្លាំងណាស់ពពុះទឹកជាច្រើនបានផុសឡើងនៅក្រោមសមុទ្រអ៊ីហ្គូណាវាយប្រហារត្រីនោះត្រីបារ៉ាគូដាហែលមួយទៅក្រោមយ៉ាងលឿនសត្វល្មូននោះបានដឹងខ្លួនថាវាអាចនឹងរងគ្រោះថ្នាក់បាត់ទៅហើយប្រសិនបើគ្មានរបាំងការពារពីខាងក្រៅទេនោះវាសន្និដ្ឋានបានថាចំនួនត្រីបំផ្លាញសែនដ៏កាចសាហាវក្នុងមហាសមុទ្រគឺកំពុងតែកើនឡើងមែនទែនសត្វសាហាវនោះបានចាប់ក្បាលត្រីនោះជាប់ហើយគិតថាត្រីបារ៉ាគូដាមួយនេះពិតជាមិនដូចត្រីដទៃទៀតនោះទេយុវជនដែលកំពុងហុំព័ទ្ធដោយពន្លឺពណ៌ក្រហមបានកត់សម្គាល់ឃើញថាសាច់ដុំនិងឆ្អឹងរបស់គេកាន់តែរឹងមាំជាងមុនដោយសារតែរាងកាយខ្លួនរបស់គេទទួលបានពិន្ទុវិវត្តន៍សត្វអ៊ីហ្គូណាបានហាយទៅមុខហើយដឹងថាត្រីនៅក្បាលនេះគឺនៅតែឯងទេបុគ្គលិកការិយាល័យនោះបានញញឹមឲ្យសួរថាតើមេរបស់ពួកគេមានសង្សារហើយឬនៅស៊ូលៀនដែលកំពុងអង្គុយលើតុបានសួរថាតើមិត្តភក្តិរបស់នាងកំពុងតែចាំញ៉ាំមែនទេក្រុមបុគ្គលិកស្រីៗបានងាកក្រោយពេលមានគេសួរថាពួកគេនៅធ្វើការមិនទាន់រួចទៀតមែនទេជំនួយការក៏បានឆ្លើយតបវិញថាការងារសល់តែបន្តិចបន្តួចទៀតនោះទេនិស្សិតប្រុសនោះបានទាញដៃឲ្យរបស់គេហើយសម្រាប់ចិត្តធ្វើពុតជាមិនលឺអ្វីទាំងអស់ដើម្បីកុំឲ្យបរិយាកាសកាន់តែអាប់អួរបន្តទៀតតួឯកប្រុសបានទាញក្រវ៉ាត់កចេញហើយសួរថាតើពួកនាងចង់ទៅញ៉ាំអាហារពេលល្ងាចជាមួយគេដែរឬទេពួកគេក៏បានយល់ព្រមយ៉ាងសប្បាយចិត្តពួកគេបានមកដល់ភោជនីយដ្ឋានពួកនាងកំពុងតែគិតថាតើមេរបស់ពួកគេជាមនុស្សចិត្តទូលាយនិងមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាទៅអ្នករត់ប្រថាវិក្យបត្រគឺអស់ចិត្ត 50,000 យន់ស៊ីនជូក៏ហុចកាត់ឲ្យនាងបុគ្គលិកស្រីនោះញញឹមយ៉ាងស្រស់ហើយលួចគិតថាតើឪពុកម្ដាយរបស់គេជាអ្នកណាឲ្យប្រកាសមិត្តរួមការងាររបស់នាងសន្និដ្ឋានថាមេថ្មីរបស់ពួកគេពិតជាចាយលុយដៃធំមែនទែនហើយគេច្បាស់ជាមានអនាគតភ្លឺស្វាងនៅថ្ងៃមុខមិនខានទេ
កំឡោះនោះសម្លឹងមើលទៅពួកគេរួចនិយាយថាល្ងាចនេះគេមានការរវល់បន្តិចបន្តួចហើយសន្យាថានឹងជូនពួកគេទៅផ្ទះវិញក្រោយពីញ៉ាំអីរួចឡាននោះបានឈប់នៅឯមាត់ឆ្នេរដ៏ស្ងាត់ជ្រងំមួយពេលកំពុងហាត់ដើរថ្មយុវជននោះមានអារម្មណ៍ថាកម្លាំងកាយរបស់គេឥឡូវនេះគឺខ្លាំងជាងមនុស្សធម្មតាដាច់តែម្ដងហើយក្តាប់ដៃរបស់គេពេលនេះគឺអាចវាយបំបីថ្មបានយ៉ាងងាយស្រួល និស្សិតនោះបានដើរថយក្រោយបន្តិចហើយគាត់សម្គាល់ឃើញថាពេលកម្លាំងរបស់គេកាន់តែកើនឡើងការគ្រប់គ្រងខ្លួនឯងក៏កាន់តែពិបាកទៅដែរ គេបានកលេចមើលជុំវិញខ្លួនហើយគិតថាតើមាននរណានៅទីនោះដែរឬទេមានទូកមួយនៅមាត់ច្រាំងក្រុមជួយចម្លែកកំពុងតែពិភាក្សាគ្នាពីការដោះដូរទំនិញយកលុយខណៈពួកនៅពីក្រោយផ្ទាំងថ្មតួឯកយើងបានដឹងថាមានការជួញដូរអ្វីមួយយ៉ាងនៅទីនេះហើយគិតថាគេត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះពួកវាច្បាស់ជាមានអាវុធក្នុងដៃមិនខានក្មេងប្រុសនោះរីកាថាទំនិញគឺស្ថិតក្នុងស្ថានភាពល្អឥតខ្ចោះបន្ទាប់មកពួកគេទាំងពីរក៏បានចាប់ដៃគ្នាដោយសង្ឃឹមថានឹងអាចសហការគ្នាបន្តទៀតនៅថ្ងៃមុខបុរសនោះបានលូកដៃចូលហៅប៉ៅហើយប្រាប់ទៅបាក់ពួករបស់ខ្លួនឲ្យប្រុងប្រយ័ត្នបន្តិចព្រោះមួយរយៈនេះស្ថានភាពរៀងតានតឹងណាស់បាក់ពួករបស់វាក៏បានប្រាប់កុំឲ្យបារម្ភពីរឿងនេះអីព្រោះពួកគេកំពុងតែធ្វើការងារនេះតាមខ្សែតែមួយទេឈិនជូបានលូតចុះពីលើមេឈើគេបានវាយជន់ចម្លៃពីរនាក់នោះឲ្យស្លាប់ដោយប្រើត្រឹមតែមួយដៃប៉ុណ្ណោះភ្លាមនោះដែរមេកត្រៀងរបស់ពួកវាក៏បានដកកំភ្លើងចេញពីហៅប៉ៅខខាងក្រោយជនពីនោះបានតម្រង់កំភ្លើងបាញ់សម្ដៅមកគេយុវជនយើងបានចូលទៅគេក្បែរវាហើយវាចំធ្គាមមួយដៃយ៉ាងដំណំពួកវាក៏បានដួលស្លាប់ស្ទុកស្ទឹងលើដីទាំងអស់និស្សិតនោះបានជួយចិញ្ចាមយ៉ាងកាចសាហាវហើយគិតថាគេទើបតែបានជួយពិភពលោកទាំងមូលដោយការកម្ចាត់ពួកពីចោលចំណែកឯសត្វអ៊ីហ្គូណាក៏បានហែលតម្រង់ទៅរកទូកនោះសត្វល្មូនោះបានយកក្បាលរបស់វាទៅបុកបាត់ទូកយ៉ាងខ្លាំងកម្លាំងបុកដ៏ខ្លាំងក្លានេះបានធ្វើឲ្យទូកបែកជាពីរហើយប៉ៅមនុស្សហោះឡើងទៅលើអាកាសពួកវាបានធ្លាក់ចូលទៅក្នុងទឹកហើយក៏ចាប់ផ្ដើមលិចចុះសត្វសាហាវនោះក៏បានហែលក្រឡឹងជុំវិញពួកវាក្រុមចៅបានងើបផុតពីទឹកហើយសម្រាប់ចាត់ហែលទៅច្រាំងពេលឃើញសត្វចម្លែកនោះការវាយប្រហារមួយទៀតបានធ្វើឲ្យចៅម្នាក់ក្នុងចំណោមពួកវាប៉ើងហោះឡើងលើបន្ទាប់ពីដកកំភ្លើងមកបរិះនោះដឹងថាពួកគេច្បាស់ជារួច100ទេហើយសម្រាប់ចិត្តសាក់មើលថាតើសត្វចម្លែកនេះអាចគេចពីក្របកំភ្លើងបានឬអត់សម្លេងកំភ្លើងបានមកលឺឡើងក្របកំភ្លើងបានខ្ទាតចេញពីក្បាលសត្វអ៊ីហ្គូណាដែលវាមិនទាន់តែយល់ពីអ្វីដែលកំពុងតែកើតឡើងផងជនពីលនោះញ័រខ្លួនទៅត្រឹកហើយស្រែកសួរថាតើវាអាចទៅរួចយ៉ាងម៉េចទៅសត្វល្មូនោះក៏បានហើបមាត់ធំសម្លេងទឹកខ្ចាយក៏បានបន្លឺឡើងនៅផ្ទៃទឹកខាងលើសត្វសាហាវនោះបានខំវ៉ាលីសនឹងមាត់ហើយហែសម្ដៅទៅមាត់ច្រាំងនៅខាងក្នុងវ៉ាលីសនោះគឺពោពេញទៅដោយបាច់លុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយកិនបាច់លុយមួយនៅក្នុងដៃតួឯកយើងដឹងថានៅក្នុងនោះមានលុយដល់ទៅ3លានយួនហើយគិតថាជាមួយនឹងសាច់ប្រាក់ទាំងនេះគេអាចដឹងពីទំហំចំណូលរបស់គេបានហើយព្រឹកបន្ទាប់ភ្ញៀវនៅក្នុងហាងកាហ្វេបាននាំគ្នាសម្លឹងមើលទៅសែនដោយសរសើរថានាងពិតជាអស្ចារ្យមែនជំនួយការបានដាក់ឯកសារទាំងនោះនៅលើតុហើយសុំឲ្យមេសញ្ញាពីលើឯកសារទាំងនោះបុរសចម្លែកនោះបានងើបចិញ្ចាមឡើងដោយក្តីភ្ញាក់ផ្អើលហើយសង្ស័យថាតើនេះជាមេរបស់នាងមែនឬអត់ដែលតម្រង់ទៅច្រកចេញឈិនជួបានសម្រាប់ចិត្តត្រឡប់ទៅការិយាល័យវិញហើយប្រាប់បុគ្គលិកឲ្យជូនដំណឹងដល់គេពីពេលវេលានៃកិច្ចប្រជុំនីមួយៗផងបុរសនោះហើបមាត់ទាំងតក់ស្លុតពេលឃើញសាច់ដុំដ៏មាំមួនរបស់គេបន្ទប់ប្រជុំពោពេញទៅដោយពន្លឺភ្លឺចិញ្ចាចចង្អុលទៅកាន់តារាងកំឡោះនោះបានប្រាប់កូនចៅឲ្យពិចារណាដោយប្រុងប្រយ័ត្នរាល់ជំហាននៃយុទ្ធសាស្ត្រដើម្បីបានឡើងតំណែងហើយបញ្យល់ថាពួកគេនឹងទទួលបានប្រាក់រង្វាន់យ៉ាងច្រើនឲ្យតែផលិតភាពក្រុមហ៊ុនកើនឡើងយុវជនយើងបានដោតទូរស័ព្ទចេញមកហើយដឹងថាថ្ងៃនេះគឺជាថ្ងៃចុងក្រោយមុនពេលដាក់ពាក្យចូលរៀននៅសាកលវិទ្យាល័យនិស្សិតនោះសម្លឹងមើលអេក្រង់រួចនិយាយថាគេត្រូវទៅសិនហើយស៊ូលីនក៏បានយកអាវធំមកពាក់ឲ្យគេតួឯកយើងបានប្រាប់ថាថ្ងៃនេះបុគ្គលិកអាចចេញពីធ្វើការមុនម៉ោងបានហើយប្រាប់ឲ្យជំនួយការជួយចាត់ចែងកិច្ចការក្រុមហ៊ុនទាំងអស់ជំនួសគេផងណានហាអត់យ៉ាងភ្ញាក់ផ្អើលហើយសួរថាតើមេរបស់ពួកគេនៅរៀននៅឡើយទេមានអត់មិត្តរួមការងាររបស់នាងក៏និយាយថានាងស្មានតែគេគ្រាន់តែជាអ្នកស្នងមរតកដ៏មានសុខស្ដំម្នាក់ទៅហើយឡាននោះបានឈប់នៅក្នុងបរិវេណសាកលវិទ្យាល័យជូបានចុះពីលើឡានហើយនិស្សិតផ្សេងទៀតមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលគេមានឡានថ្លៃបែបនេះជិះវីដេអូរបស់គេបានធ្លាយលើវេទិកាអនឡាញហើយដំណឹងពីការត្រឡប់មកថ្នាក់រៀនវិញក៏បានលេចចេញមកដែរពួកអ្នកស្អាតបានចូលខមមិនភ្លាមអង្គុយមុខកុំព្យូទ័រក្មេងស្រីនោះគិតថាបុរសម្នាក់នេះមើលទៅដូចជាធ្លាប់ស្គាល់នាងចង់ចាំពេលដែលពួកគេបានសម្លឹងភ្នែកគ្នាហើយដឹងថាហាក់ដូចជាមានចែកអាវ៉ាទាំងមូលនៅក្នុងភ្នែករបស់គេសារមួយបានលោតលើអេក្រង់បញ្ជាក់ថាគេមិនមែនជាសិស្សថ្មីទេតែជានិស្សិតឆ្នាំទី2ផ្នែកសេដ្ឋកិច្ចនារីម្នាក់នោះជ្រួញកញ្ចាំឲ្យទើបដឹងថាពួកគេរៀនឆ្នាំជាមួយគ្នាកម្លាំងនោះដើរតាមផ្លូវទាំងគិតថាកម្លាំងខ្លួនកំពុងកើនឡើងយ៉ាងលឿនតែគេនៅតែត្រូវបន្តការហ្វឹកហាត់និងគ្រប់គ្រងធម្មពលនេះដដែលយុវជននោះងើយភ្នែកគិតដឹងថាគេអាចសម្លាប់មនុស្សបានដោយគ្រាន់តែវាយមួយដៃទើបសម្រេចចិត្តថាត្រូវហាត់គ្រប់គ្រងកម្លាំងដើម្បីកុំឲ្យគ្រោះថ្នាក់ដល់អ្នកណាម្នាក់មួយសន្ទុះក្រោយមកពន្លឺព្រះអាទិត្យក៏បានចាំងមកលើអគារការិយាល័យនិស្សិតនោះលើកដៃឡើងហើយនិយាយថាគេចង់កំងទូកុងទៅនៅដែកទម្ងន់100តោនឬច្រើនជាងនេះបុគ្គលិកខាងប្រាប់ឲ្យគេទៅបន្ទប់ VIP ហើយសន្យាថានឹងតាក់ទងអ្នកគ្រប់គ្រងផ្នែកលក់ទ្វារការិយាល័យក៏បានបិទយ៉ាងខ្លាំងបុរសនោះចាប់ដៃអតិថិជនហើយសួរថាតើគេត្រូវការដៃប្រភេទណាតួឯកយើងតបថាគេត្រូវការសសរដៃកម្ពស់5ម៉ែត្រនិងដុំដែកមួយចំនួនបុគ្គលិកចង្អុលទៅកុំព្យូទ័រហើយប្រាប់ថាទម្ងន់ដែកសរុបគឺ200តោនហើយការចំណាយប្រហែលជាចំនួន70,000យួនជូបានញញឹមហើយយកព្រមចុះហត្ថលេខាលើកិច្ចសន្យានេះព្រឹកបន្ទាប់ពួកគេក៏បានមកដល់មាត់ផែជួននោះនិយាយថាតំបន់នេះទាំងមូលឥឡូវខ្លាយជាឃ្លាំងរបស់ពួកគេហើយកំឡោះនោះក៏ប្រាប់ឲ្យគេទៅធ្វើការវិញទៅយកដៃលូកហៅប៉ៅយុវជននោះដឹងថាការវិវត្តរូបរាងថ្មីគឺខិតជិតមកដល់ហើយតែគេនៅតែគិតថាខ្លួនត្រូវដើរទៅមុខឆ្ងាយទៀតនិស្សិតនោះដើរចូលក្នុងឃ្លាំងហើយសម្រាប់ចិត្តចាប់ផ្ដើមវឹកហាត់ភ្លាមពេលដែលសសរដែកត្រូវបានដំឡើងរួចរាល់នៅទីនេះគេលើកចង្ចាមឡើងតួឯកយើងបានគណនាថាពិន្ទុវិវត្តអតិបរមាក្នុងមួយថ្ងៃគឺ100ហើយដឹងថាគេនៅមិនទាន់ធ្វើបានល្អស្មើសត្វអ៊ីកាណានោះទេ
ប៉ូលីសបានមកដកឡើងការហេតុ គួនឈីងរាយការណ៍ថាមេក្មេងទៅនឹងត្រូវគេវាយចំទ្រូងយ៉ាងខ្លាំងបណ្ដាលឲ្យស្លាប់ភ្លាមៗនៅកន្លែងហើយសន្និដ្ឋានថាបពុទាំងអស់ត្រូវបានសម្លាប់ដោយមនុស្សតែម្នាក់គត់ គូនដាសួរថាតើនរណាអាចធ្វើរឿងខុសខើបែបនេះបានបុរសនោះលាតដៃពេលដែលមានគេតាក់ទងមកថារកឃើញសាកសពមួយទៀតជីជូកំពុងអង្គុយលើកៅអីម៉ាសាស៊ីលីននិយាយថាពួកគេអត់មានការងារថ្មីទេហើយសូមឲ្យមេកំណត់ភារកិច្ចថ្មីឲ្យពួកគេធ្វើគេបញ្យល់ថាពួកគេគឺដូចជាការស្ទូចត្រីអញ្ចឹងពួកគេត្រូវតែរងចាំឲ្យត្រីស៊ីនុយសិនជំនួយការជ្រួញចិញ្ចាំយ៉ាងតានតឹងឲ្យឆ្ងល់ថាតើក្រុមហ៊ុននឹងមិនខ្សែធនទេដឹងបែបនេះណាន់បានមកដល់មាត់ទ្វារហើយស្រីថាមានគេមកពិភាក្សាពីលក្ខខណ្ឌនៃកិច្ចព្រមព្រៀងហើយនារីនោះភ្ញាក់ផ្អើលនឹងគិតថាតើនេះជាត្រីដែលជាប់នុយមែនទេ បុរសនោះដើរចូលការិយាល័យហើយសួររូជំស៊ូកំឡោះយើងក៏ប្រាប់ថាបពុរបស់គេឥឡូវគឺស្ថិតក្រោមការដឹកនាំរបស់ខ្លួនហើយវ៉ាន់ញញឹមចង់មាត់ហើយណែនាំខ្លួនឯងយុវជននោះអញ្ជើញគេឲ្យអង្គុយចុះដើម្បីពួកគេអាចពិភាក្សាពីបញ្ហាទាំងអស់ដែលពួកគេចាប់អារម្មណ៍ ពួកគេបានអង្គុយចុះនៅតុស៊ីលីនក៏សន្យាថានឹងឆុងតែជូនពួកគេញ៉ាំ ដៃគូនោះដាក់ដៃលើកៅអីហើយប្រាប់គេថាខ្លួនមានកប៉ាល់លេខមួយគ្រឿងដែលមានតម្លៃយ៉ាងហោចណាស់ក៏10លានដែរនិស្សិតយើងក៏សួរថាចុះបើគេលួចយករបស់ទាំងអស់នោះរត់បាត់ពីចុះទៅដល់នោះគិតយ៉ាងម៉េច ផ្អែកក្នុងលើកៅអីចោលនោះបដិសេធហើយប្រាប់ថាគេនឹងយក 70% សម្រាប់ខ្លួនឯងព្រោះក្រុមហ៊ុនបរទេសក៏ធ្វើបែបនេះដែរ តួឯងយើងប្រាប់ឲ្យគេតាក់ទងទៅក្រុមហ៊ុនទាំងនោះទៅបើអញ្ចឹងនោះជីជូលើកដៃឡើងឲ្យស្នើចែករំលែកទ្រព្យនោះ 50% ម្នាក់ ញៀមនោះជ្រួញចិញ្ចាំឲ្យគិតថានេះជាឱកាសតែមួយគត់របស់គេព្រោះច្បាប់ឥឡូវតឹងរឹងខ្លាំងណាស់ គេងើបពីកៅអីហើយសួរថាតើបពុរបស់គេពិតជាអាចយកកប៉ាល់នោះបានមែនទេកំឡោះយើងបញ្ជាក់ប្រាប់ព្រមទាំងបញ្យល់ថាគេមានវិធីសាស្ត្រផ្ទាល់ខ្លួនរបស់គេ ក្រៅចាប់ដៃគ្នាបរិះនោះយល់ព្រមចែករំលែកទ្រព្យនោះពាក់កណ្ដាលម្នាក់ហើយនិយាយថាគេរីករាយដែលបានធ្វើការជាមួយយុវជនយើងតបថាគេក៏ដូចគ្នា ឈួននៅមុខតុធ្វើការគុនដាវឆ្ងល់ថាតើនរណាអាចមានកញ្ញាធំធំបែបនេះដែលបន្សល់ទុកដាននៅកន្លែងកើតហេតុ ប៉ូលីសនោះហាមាត់ធ្លាក់ចង្ការដោយភ្ញាក់ផ្អើលហើយគិតថាវាអាចជារឿងចម្លែកអ្វីមួយមិនខាន មន្ត្រីនោះអង្គុយមុខកុំព្យូទ័រហើយរាយការណ៍ពីការសម្លាប់រង្គាលនេះតាមរយៈប្រព័ន្ធផ្ញើសារផ្ទៃក្នុងរថយន្តស្ទូចបានដំឡើងសសរមួយនៅមាត់សមុទ្រស៊ីងក៏សួរថាវាសម្រាប់ធ្វើអ្វីនិស្សិតយើងមើលទៅសសរនោះហើយបញ្យល់ថាវាជួយទប់លំហូរទឹកនិងទប់ស្កាត់សត្វក្នុងទឹកផ្សេងៗជំនួយការនោះគិតថានាងមិនធ្លាប់ដឹងពីរឿងនេះទេ សម្លឹងមើលទូរស័ព្ទតួឯងយើងឃើញថាលុយក្នុងគណនីកំពុងបាត់យ៉ាងលឿនគួរឲ្យព្រួយបារម្ភទើបគេសម្រេចចិត្តកាត់បន្ថយការចំណាយខ្លះភ្លើងក្បាលឡានបានភ្លឺឡើងដើរទៅមាត់បង្អួចក្មេងស្រីនោះអរគុណមេរបស់នាងហើយអញ្ជើញទៀតមកលេងផ្ទះដើម្បីញ៉ាំទឹកបន្តិចបន្តួច ស៊ីនស៊ូបដិសេធព្រោះគេមានរវល់ មើលឡានចេញទៅបាត់នាងទើបដឹងថាខ្លួននិយាយរឿងឈួតចេញទៅហើយ នាងយកដៃស្ទាបថ្ពាល់ឲ្យគិតថានេះមិនមែនជាលេសល្អទេក្នុងការហៅគេមកលេងនោះ ពេលកំពុងបើកបរគាត់នឹកឃើញដល់ពេលដែលគាត់បំបាក់ចង្កឹះទាំងអចេតនាពេលញ៉ាំអាហារយប់មិញទើបដឹងថាគាត់ត្រូវតែហ្វឹកហាត់គ្រប់គ្រងកម្លាំងរបស់ខ្លួនឯងឲ្យបានល្អ យុវជនរូបនេះបានមកដល់មាត់សមុទ្រហើយចាប់ផ្ដើមវិបំបែកផ្ទាំងថ្ម សម្លឹងមើលស្នាមរលត់លើដៃគាត់ប្រាប់ខ្លួនឯងថាទោះក្នុងកាលៈទេសៈណាក៏ដោយក៏គាត់មិនត្រូវបញ្ឈប់ការហ្វឹកហាត់នេះដាច់ខាត បញ្ញែងថាមកពណ៌ក្រហមសិស្សនេះអាចដឹងពីគ្រប់យ៉ាងនៅជុំវិញខ្លួនក្នុងចម្ងាយ30ម៉ែត្រគាត់គិតថាខ្លួនអាចដឹងសូម្បីតែខ្យល់បក់តិចតិចឬស្នូស្លាប់សត្វល្អិត 3ថ្ងៃក្រោយមកសត្វអ៊ីហ្គូណាបានវាយប្រហារត្រីបីសាច់ភ្នែកក្រហមមួយក្បាលសត្វល្មូននោះងើបមុខឡើងក៏សម្លឹងឃើញសំពិលមួយនៅពីលើ តួឯងយើងលើកទូរស័ព្ទតបបញ្ជាឲ្យសួរទៅគេថាតើពេលណាទើបចាប់ផ្ដើមប្រតិបត្តិការនេះ វ៉ានបានតបវិញថាពួកគេត្រូវចាំរហូតដល់ល្ងាចដើម្បីរៀបចំគ្រប់យ៉ាងឲ្យរួចរាល់សិនកំពុងលើកដុំដែកឈូឈូនឹកឃើញពេលគេទទួលបានបន្ទុកថាមពល15នឹងកាន់កម្លាំងកាន់តែខ្លាំងក្រោយវឹកហាត់យ៉ាងយូរអង្គុយនៅមាត់ច្រាំងបរិះនោះរាយការណ៍ថាកប៉ាល់លិចនោះស្ថិតនៅជម្រៅ700ម៉ែត្រហើយសួរទៅប៉ពួកគេថាតើមនុស្សរបស់ពួកគេនៅទីណាយុវជននោះតបថាពួកគេនៅក្រោមទឹកបាត់ទៅហើយសត្វអ៊ីហ្គូណាព្រិចភ្នែកទើបដឹងថាវាមិនរងសម្ពាធទឹកតតែសោះដោយសារតែលក្ខណៈពិសេសរបស់វាសត្វល្មូននោះបានឃើញចលងក្រោមសមុទ្រយ៉ាងជ្រៅតែគ្មានកប៉ាល់នៅទីនោះទេយុវជននោះរាយការណ៍ថាគឺគ្មានអ្វីទាំងអស់នៅជម្រៅនេះជនទាលញញឹមឲ្យភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលគេអាចពិនិត្យអ្វីៗបានលឿនដល់ថ្នាក់នេះ ការវិទ្យុតាក់ទងក្នុងដៃបពុរបស់គេងឿងឆ្ងល់យ៉ាងខ្លាំងថាតើគេអាចស្វែងរកក្នុងតំបន់ដ៏ធំបែបនេះក្នុងពេលត្រឹម20នាទីបានដោយរបៀបណា បរិះកាន់កម្ពុជាទៅយល់ដែររាយការណ៍ថាទីតាំងមិនមានការប្រែប្រួលទេហើយស្នើឲ្យសាក់លបងខិតទៅទីខាងកើត1គីឡូម៉ែត្រទៀតវ៉ាន់ប្រាប់ប៉ពួកឲ្យពិនិត្យគ្រប់យ៉ាងនៅទីនោះព្រះច័ន្ទពេញវងកំពុងបញ្ចេញពន្លឺយ៉ាងភ្លឺស្វាងនៅលើមេឃសត្វអ៊ីហ្គូណាបានហែលចូលទៅជិតជ្រលងមហាសមុទ្រនោះរង្វង់រ៉ាដាពណ៌ក្រហមបានសាយភាយចេញពីខ្លួនវាសត្វល្មូននោះញញឹមឡើងពេលវាបានរកឃើញរបស់ដែលវាកំពុងតាមរកផ្កាយរ៉ែភ្លឺចាញ់ចាំងពេញផ្ទៃមេឃដងស្ទូចបានលើកកុងតឺន័រដ៏ធំមួយដែលពេញទៅដោយវត្ថុមានតម្លៃរាប់មិនអស់បុគ្គលិកក្រុមហ៊ុនបានបង្ហាញវ៉ាលីសមួយទៅកាន់ចវាយនាយហើយពន្យល់ថាវត្ថុក្នុងនោះមានបំណាច់សិល្បៈ8និងវត្ថុបុរាណចំនួន3ដែលមានតម្លៃប្រមាណ30លាន បុរសនោះញញឹមពព្រាយរួចនិយាយថាគាត់នឹងទទួលយកចំណែកប្រាក់របស់គាត់ហើយ ពី3ថ្ងៃក្រោយមកជនពានោះបានយកវ៉ាលីសលុយជាច្រើនទៅឲ្យប៉ពួករបស់គេហើយសន្យាថានឹងតាក់ទងតែម្ដងទៀតប្រសិនបើគេទទួលបានព័ត៌មានថ្មីៗបន្ថែម ដាក់ដៃពីលើកណ្ដូលលុយយុវជននោះដឹងថាបញ្ហាហិរញ្ញវត្ថុត្រូវបានដោះស្រាយរួចរាល់ហើយគេចង់វឹកហាត់បន្តទៀតរហូតដល់គ្រាប់កំភ្លើងនិងគ្រាប់បែកលែងអាចធ្វើអីរូបគេបាន ឡាធានដាក់ដៃលើទ្រូងហើយក៏បានណែនាំខ្លួនឯងទៅកាន់គ្រប់គ្នាគេលើកដៃឡើងស្នើសុំសហការជាមួយតួឯកយើងដែលបានយល់ព្រមជជែកពីព័ត៌មានលម្អិតមួយថ្ងៃស្អែកចំណែកសូលីនក៏បានហុចនាមបានមួយសន្លឹកទៅឲ្យភ្ញៀវនោះបុរសនោះទទួលយកវាហើយសន្យាថានឹងជួបគ្នានៅថ្ងៃស្អែកសម្លឹងមើលតាមពីក្រោយគាត់បុគ្គលិកការិយាល័យពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលដៃគូថ្មីរបស់ពួកគេនៅក្មេងបែបនេះណៃបានសួរថាតើក្រុមហ៊ុនធានហុងរកស៊ីខាងអ្វីមិត្តរួមការងារនាងតបថាក្រុមហ៊ុននេះរកចំណូលបានរាប់សិបពាន់លានហើយប្រធានរបស់គេគឺជាមនុស្សដែលមានបំផុតប្រចាំទីក្រុងនេះ
នារីនោះងើបចិញ្ចើមឡើងហើយសន្និដ្ឋានថាពួកគេប្រកាសជាសាច់ញាតិនឹងគ្នាហើយព្រោះភ្ញៀវរបស់ពួកគេមាននាមត្រកូលដូចគ្នាឯង លេខាបានឧទាហរណ៍ឡើងថាវារឿងដែលអស្ចារ្យណាស់ជំនួយការញញឹមឲ្យលួចគិតក្នុងចិត្តថាតើវានឹងមានអារម្មណ៍បែបណាពេលបានជួបបុគ្គលដ៏អស្ចារ្យបែបនេះជីជួយញញឹមចុងមាត់ហើយភ្ញាក់ប្រួសយ៉ាងខ្លាំងដែលសូម្បីតែកូនប្រុសរបស់មហាសេដ្ឋីក៏ចាប់អារម្មណ៍នឹងរឿងកប៉ាល់លិចនេះដែរ សត្វអ៊ីហ្គូណាបានក្រញ៉ោតយកត្រីដ៏ធំនិងថ្លៃបំផុតនៅក្នុងសមុទ្រដោយប្រាថ្មិញនឹងក្រញ៉ាំដ៏មុតស្រួចរបស់វា រលកសមុទ្របានបបោកមកលើច្រាំងបែកទីតាំងឃ្លាំងនោះត្រីដ៏ធំមួយក្បាលកំពុងដេកស្ងប់ស្ងាត់ក្នុងទឹកកកដែលវាមានតម្លៃរហូតដល់ជាង$10 លានឯណោះឈុននៅពីមុខទូទឹកកកគេសួរខ្លួនឯងថាហេតុអីបានជាត្រីមួយក្បាលនេះមានតម្លៃថ្លៃដល់ថ្នាក់នេះហើយក៏សម្រេចចិត្តថាគេត្រូវតែប្រញាប់លក់វាទៅឲ្យនរណាម្នាក់ហើយយុវជនរូបនេះកំពុងតែហាត់ប្រាណលើកដុំដៃស្រាប់តែមានគេមកប្រាប់ថាកំពុងមានភ្ញៀវម្នាក់មកសុំជួបគាត់ រថយន្តស្ពពណ៌លឿងមួយគ្រឿងបានមកឈប់នៅមុខការិយាល័យក្រុមហ៊ុនតួអង្គទាំងអស់កំពុងតែអង្គុយជុំគ្នានៅឯតុ លិតនិយាយថាគាត់មានទីតាំងច្បាស់លាស់នៃកប៉ាល់លិចនោះយុវជនយើងក៏សួរទៅវិញថាហេតុអីបានជាគាត់ចាប់អារម្មណ៍ខ្លាំងលើរឿងកប៉ាល់លិចទាំងនេះ ប៉ាពួករបស់គេតបវិញថាមនុស្សគ្មាននរណាដែលថាមិនស្រឡាញ់លុយនោះទេតួឯងយើងព្រិចភ្នែកបន្តិចហើយក៏ស្នើឲ្យបែងចែករបស់មានតម្លៃនោះម្នាក់ពាក់កណ្ដាលស្មើគ្នា បុរសនោះក៏យកព្រមភ្លាមតែម្ដងឈិនជូជ្រួញចិញ្ចាំដោយភាពជឿជាក់ហើយគិតថាដៃគូរបស់គេមិនមែនកំពុងតាមប្រមាញ់តែកំណប់នៅលើកប៉ាល់នោះតែម្យ៉ាងឡើយ លើកដៃឡើងគេក៏សួរមិត្តភក្តិថាតើមានស្គាល់នរណានៅភោជនីយដ្ឋានអាហារសមុទ្រលំដាប់ខ្ពស់ខ្លះទេហើយក៏បញ្យល់ថាគេកំពុងចង់លក់ត្រីធូណាប្រួយខៀវប្រវែង4ម៉ែត្រមួយក្បាល អនុប្រធានក្រុមហ៊ុនពិតជាភ្ញាក់ផ្លែយ៉ាងខ្លាំងដែលគេអាចមានត្រីប្រភេទនេះ កាន់ទូរស័ព្ទនៅក្នុងដៃកូនប្រុសធ្វើការក្រុមហ៊ុនធានហុងឆ្លើយថាគាត់មានទំនាក់ទំនងជាមួយមនុស្សពីរនាក់ដែរហើយក៏សម្រេចចិត្តអញ្ជើញពួកគេមកញ៉ាំអាហារពេលល្ងាចជុំគ្នាមួយសន្ទុះក្រោយមកអ្នកទាំងអស់គ្នាក៏បានជួបគ្នានៅឯឃ្លាំងហើយមួយដែលចង់ទិញនោះក៏បញ្ញាប្រជចូលទៅខាងក្នុងភ្លាម បុគ្គលិកភោជនីយដ្ឋាននោះដើរចូលទៅក្បែរទូទឹកកកហើយក៏សរសើរថាត្រីមួយក្បាលនេះពិតជាមានគុណភាពល្អឥតឆោះមែន បុរសនោះញញឹមឡើងហើយហ៊ានឲ្យតម្លៃ7 លានសម្រាប់វាយុវជនយើងក៏យល់ព្រមលក់ឲ្យភ្លាមសូលីនសម្លឹងមើលទៅគេឲ្យភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលមេរបស់ខ្លួនអាចលក់ត្រីមួយក្បាលបានលុយច្រើនសន្ធឹកសន្ធាប់ម្លេះពពកកំពុងតែអណ្ដែតយ៉ាងត្រជាក់ភ្នែកនៅពីលើផ្សារទំនើបជំនួយការនោះហៅមកដោយក្តីភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលដឹងថាទីនេះមានលក់សុទ្ធតែទំនិញម៉ាកល្បីៗលំដាប់ពិភពលោកយុវជនយើងបានបបួលគេដើរកេញអីវ៉ាន់ព្រោះពេលនេះពួកគេមានលុយពេញដៃទៅហើយតួឯងយើងក៏បានហូតការធនាគាររបស់ខ្លួនចេញមកយ៉ាងលយ ក្មេងស្រីនោះពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ពេលឃើញមេរបស់នាងចាយលុយយ៉ាងងាយស្រួលបែបនេះទីបំផុតឡានបានបើកមកឈប់នៅត្រង់មុខឃ្លាំងនារីម្នាក់នោះសម្លឹងមើលនាឡិការបស់មេនាងហើយនឹកឃើញថាតម្លៃរបស់វាគឺដល់ទៅ2 លានឯណោះ ជូជូបានដាក់កាបូបចង់នៅលើសាឡុងហើយប្រាប់ថាគេចង់ទិញវីឡាតម្លៃ30 លានព្រោះការរស់នៅស្រួលគឺជារឿងសំខាន់បំផុតស៊ូលីនញញឹមរួចសន្យាថានឹងជួយរកមើលឲ្យ នាវាមួយទឹកបានហើរចុះទៅយ៉ាងជ្រៅក្រោមបាតសមុទ្រសត្វអ៊ីហ្គូណាព្រិចភ្នែករបស់វាហើយមានអារម្មណ៍ខឹងសម្បារយ៉ាងខ្លាំងដែលខ្លួនវានឹងមិនទាន់មានកម្លាំងគ្រប់គ្រាន់អាចហែកពួកវាជាបំណាច់បាននៅឡើយសត្វល្មូននោះបានហែកតម្រង់ទៅកាន់ជ្រកភ្នំក្រំទឹកពេលសម្លឹងចុះទៅក្រោមសត្វបង្គោលយក្សនោះបានកត់សម្គាល់ឃើញរឿងចម្លែកប៉ុន្តែក៏សម្រេចចិត្តហែកចេញទៅវិញដើម្បីកុំឲ្យមានគ្រោះថ្នាក់ដល់ខ្លួនឯងកណ្ដាំយក្សមួយក្បាលកំពុងដើរវានៅតាមបាតសមុទ្រសត្វចម្លែកនោះបានគេចចេញពីដង្កៀបរបស់វារួចសត្វអ៊ីហ្គូណាក៏ហែលថយក្រោយវិញនាងបានខំថ្មិញរួចសន្និដ្ឋានថាក្តាមមួយក្បាលនេះគឺខ្លាំងជាងពួកត្រីមុនទៅទៀតសត្វចម្លែកនោះបានយកដង្កៀបដុតធំរបស់វាវាយកំទេចទៅលើដីយ៉ាងខ្លាំងសត្វល្មូននោះបានកត់ថៃជើងរបស់វារួចវាយតម្លៃពីធម្មពលដែលវាមានស្របពេលជាមួយគ្នានោះសត្វបង្គោលយក្សក៏បានវាយសង្កត់ទៅលើស្នុករបស់ក្តាមយក្សនោះតែម្ដងសត្វចម្លែកនោះបានហែសម្ដៅទៅរកចំណីរបស់វាហើយដឹងច្បាស់ថាវាមិនអាចស៊ីចំណីនេះអស់ត្រឹម1ម៉ាត់នោះទេដូច្នេះវាត្រូវតែហែចំណីនេះជាចំណីតូចសិនបុរសនោះបានបើកកុំព្យូទ័រយូរ៉ៃរបស់គេរួចអានរបាយការណ៍អំពីបានទៅភូតចម្លែកក្នុងសមុទ្រដែលបានកើតឡើងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះកំពុងអង្គុយលើកៅអីយុវជននោះគិតថាច្បាស់ជាមានរឿងមិនស្រួលកើតឡើងហើយដោយសារតែមានវត្តមានត្រីនិងក្តាមយក្សលេចមុខមកនៅក្នុងសមុទ្របែបនេះរូបភាពនៃនាវាមួយទឹកដែលត្រូវបានបំផ្លាញបានលេចឡើងនៅលើអេក្រង់អង្គុយកងតាក់ខ្លះសើប្រុសនោះសង្កេតឃើញថារឿងរ៉ាវទាំងអស់នេះទើបតែកើតឡើងក្នុងរយៈពេល 2-3 ឆ្នាំចុងក្រោយនេះទេហើយគេសន្និដ្ឋានថាព្រឹត្តិការណ៍ទាំងនេះច្បាស់ជាមានទំនាក់ទំនងនឹងគ្នាសត្វអៃហ្គុនដែរបានពូននៅក្នុងរូងភ្នំមួយដើម្បីស៊ីក្តាមយក្សនោះសត្វល្មូននេះបានក្រឡេកមើលទៅក្រោយរួចខត់សម្គាល់ឃើញថារាងកាយរបស់វាបានប្រែជាធំជាងមុនទៅទៀតពេលកំពុងវាយបង្គោលនោះតួឯប្រុសយើងគិតថាកម្លាំងកាយរបស់គេបានកើនឡើងកាន់តែខ្លាំងម្ដងទៀតហើយគេដឹងថាពេលនេះទោះបីជាយកកណ្ដាប់ដៃវាយដៃក៏លែងមានអារម្មណ៍ថាឈឺចាប់ទៀតដែរសម្លឹងមើលដៃខ្លួនឯងស៊ីនស៊ូគិតថាពេលនេះក្របកំភ្លើងត្រឹមតែអាចឆ្កូតស្បែករបស់គេតែប៉ុណ្ណោះហើយគេក៏សន្និដ្ឋានថាចាប់ពីពេលនេះតទៅគ្មាននរណាម្នាក់អាចយកឈ្នះគេបានទៀតឡើយបុរសនោះបានដើរចូលទៅក្នុងហាងលក់សៀវភៅមួយកន្លែងគេបានបើកសៀវភៅមួយក្បាលអានរួចគិតថាពិភពលោកមួយនេះវាមិនសាមញ្ញដូចដែលគេធ្លាប់គិតនោះទេហើយការអានសៀវភៅគឺតែងតែមានប្រយោជន៍ជានិច្ចនារីដែលអង្គុយនៅក្បែរនោះកំពុងជជែកគ្នាពីភាពសង្ហារបស់គេហើយពួកគេថែមតែចង់ដើរទៅជិតដើម្បីសុំលេខទូរស័ព្ទរបស់គេទៀតផងយុវជននោះស្រមៃឃើញសៀវភៅដែលមានក្របពណ៌ប្រផេះហើយគេបានដឹងយ៉ាងច្បាស់ថាផ្លូវតែមួយគត់ដើម្បីអាចដើរទៅមុខបន្តទៀតបានគឺមានតែឆ្លងកាត់ការរៀនសូត្រប៉ុណ្ណោះសប្រុសនោះបានវាយបោសាច់រួចដឹងថាក្បាច់គុន BG Queen និង Zinchi Queen មើលទៅដូចជាងាយស្រួលណាស់ប៉ុន្តែការវឹកហាត់ជាក់ស្ដែងគឺមិនមែនជារឿងងាយស្រួលនោះទេទូរស័ព្ទដែលទុកនៅលើតុបានរោឡើងតួឯប្រុសយើងបានលើកវារួចប្រាប់ទៅប៉ាពួករបស់គេឲ្យផ្ញើទីតាំងមកដើម្បីឲ្យកូនចៅរបស់គេអាចតាមទៅដល់ទីនោះបានមិនតែក្រោយមកសត្វអៃហ្គូណាក៏បានប្រទះឃើញហឹបមាសមួយនៅឯបាតសមុទ្របុរសនោះញញឹមជុំមាត់រួចបញ្ជាឲ្យប៉ាពួករបស់គេស្វែងរកប្រអប់ពិសេសមួយហើយសន្យាថានឹងប្រគល់របស់របរដែលប្លន់បានពីកប៉ាល់ទាំងអស់នោះឲ្យទៅពួកគេវិញ
សត្វល្មូននោះបានកត់សង្កល់ឃើញប្រអប់មួយហើយក៏គិតថាមាសនៅក្នុងហឹបនេះគឺមានចំនួនគ្រប់គ្រាន់សម្រាប់នាងបាត់ទៅហើយសត្វបង្គូយៈនោះជ្រួញចិញ្ចើមរួចឆ្ងល់ថាហេតុអ្វីបានជាមនុស្សពួកនេះត្រូវការភក់ពណ៌ខ្មៅមួយកណូនេះទៅវិញនៅខាងក្នុងប្រអប់នោះគឺមានផ្ទុកទៅដោយសារធាតុរាវពណ៌ខ្មៅងងឹតក្រុមចៅនោះបានអោបក្បាលរួចស្រែកសួរយ៉ាងខ្លាំងថាតើមានរឿងអ្វីកើតឡើងចំពោះថ្នាំទិព្វរបស់គេប៉ូលីសបានដាក់ខ្សែហាមឃាត់នៅជុំវិញកន្លែងកាត់ហេតុមន្ត្រីប៉ូលីសបានរាយការណ៍មកថាជនរងគ្រោះទាំងអស់ត្រូវបានគេបឺឈាមចេញអស់ពីខ្លួនហើយសាច់ដុំរបស់ពួកគេក៏ស្ងួតរឹងអស់ដែរវ៉ាន់កាបានស្នើឲ្យរងចាំមេគេមកស៊ើបអង្កេតរឿងទាំងអស់នេះសិនមន្ត្រីរងបានជ្រួញចិញ្ចើមហើយដឹងថាជនរងគ្រោះទាំងអស់សុទ្ធតែជាអក្រិតជនដែលគ្មានសាច់ញាតិអ្នកស៊ើបអង្កេតអោបទ្រូងរួចប្រាប់សហការីរបស់គេឲ្យសរសេររបាយការណ៍និងបញ្ជាឲ្យបិទកន្លែងកំសាន្តទាំងអស់នៅក្នុងទីក្រុងយប់ជ្រៅបន្តិចជនចម្លែកម្នាក់បានខំកបរោះម្នាក់ទៀតប៉ូលីសរូបនោះបានខំថ្មិញរួចសួរថាហេតុអ្វីនៅតែមានជនរងគ្រោះដល់ទៅ4នាក់ទៀតបើទោះជាកន្លែងទាំងអស់ត្រូវបានបិទទ្វារអស់ទៅហើយនោះពេលកំពុងវាបាយសាច់ឈិនឈូដឹងថាពេលនេះគេទទួលបានភាពជោគជ័យយ៉ាងធំធេងនៅក្នុងការហាត់ក្បាច់គុនហើយបុរសនៅបានសម្លឹងមើលទៅផ្ទាំងប្រព័ន្ធ system រួចសម្រេចចិត្តដាក់ឈ្មោះឲ្យក្បាច់គុនថ្មីនេះថាកណ្ដាប់ដៃផ្ទុះព្រោះវាបានបញ្ចូលគ្នានឹងក្បាច់ជួយជើងទាំង8របស់ BG Queen និងក្បាច់បោះជំហានពាក់កណ្ដាលប៉ាំង Queen នៃបច្ចេកទេស CNC កប៉ាល់មួយគ្រឿងកំពុងបើកបោនៅលើផ្ទៃសមុទ្រអ្នកនេសាទញញឹមយ៉ាងស្រស់និងសប្បាយចិត្តដែលចាប់បានត្រីបន្ទាប់ពីដេញតាមហ្វូងត្រីអស់ពេលយ៉ាងយូរហើយគេក៏សម្រេចចិត្តបង្កើនការប្រុងប្រយ័ត្នព្រោះគេបានចំណាយលុយច្រើនណាស់ទៅលើឧបករណ៍ទាំងនេះសាបតែភ្លើងក្រហមបានលោតឡើងសមាជិកនាវិកម្នាក់បានរាយការណ៍ថាមានប្រហោងធំមួយនៅចុងក្តារសំណាញ់ហើយត្រីទាំងអស់បានរត់គេខ្លួនបាត់អស់ទៅហើយកាពីតានបានបញ្ជាឲ្យគេប្រញាប់ទាញសំណាញ់ឡើងលើសត្វអ៊ីហ្គូណាបានលេបត្រីចូលពេញមាត់របស់វាហើយដឹងថាសូម្បីតែប្រព័ន្ធសូណាក៏មិនអាចចាប់សញ្ញារបស់វាបាននោះដែរបរិនោះចាប់ទាញសក់ក្បាលខ្លួនឯងរួចសួរថាតើវាជាសត្វចម្លែកប្រភេទណាដែលអាចហែកសំណាញ់របស់គេដាច់បែបនេះយុវជនម្នាក់កំពុងអង្គុយលំហែកាយនៅលើកៅអីវិញមិត្តភ័ក្តិរបស់គេបានប្រាប់ថាគេកំពុងតែធ្វើដំណើរត្រឡប់ទៅទីក្រុងវិញហើយសន្យាថានឹងនាំគេទៅកន្លែងដ៏ស្រស់ស្អាតមួយដើម្បីជាការតបស្នងសងគុណនៅខាងមុខអគារម៉ាំងលូដ៏ប្រណិតនោះគឺមានសះទឹកមួយម្ចាស់ផ្ទះស្រីបានញញឹមរួចរាក់ទាក់ស្វាគមន៍ភ្ញៀវទាំងអស់ដោយភាពកក់ក្ដៅធានរ៉ាបានលាតដៃទាំងសងខាងរួចសង្ឃឹមថាគ្មាននរណាម្នាក់ក៏បន្ទប់យន្តសាវនោះទេនារីម្នាក់នោះបានតបវិញថាបន្ទប់នេះគឺតែងតែទុកបំរុងសម្រាប់លោកជានិច្ចពេលរូបរបស់យើងបានអង្គុយចុះនៅតុរួចក៏ត្រូវបានហ៊ុំព័ទ្ធទៅដោយនារីដ៏ស្រស់ស្អាតជាច្រើនអ្នកភ្លាមវិញតែម្ដងផ្អែកក្បាលទៅលើដើមដៃរបស់គេយុវជននោះគិតថាវាច្បាស់ជាមានហេតុផលដែលធ្វើឲ្យព្រះរាជាមួយអង្គបោះបង់ចោលកាតព្វកិច្ចរបស់ទ្រង់ហើយគេក៏ដឹងថាកន្លែងបែបនេះគឺពិតជាស័ក្តិសមបំផុតក្នុងការតាក់ទាញមនុស្សឲ្យលង់លក់ទៅក្នុងបរិយាកាសដ៏អស្ចារ្យក្រោយពីល្ងាចដ៏ស្រស់ស្រាយឡានោះបានបើកកាត់ព្រៃជ្រៅអង្គុយកាន់ចង្កូតសើនោះមានអារម្មណ៍ថាមានគេតាមខ្លួនហើយគេដឹងថាខ្លួនមានអារម្មណ៍មិនស្រួលដោយសារតែក្លិនអរ៉ានេះញញឹមចង់មកទូឯកយើងសង្ស័យថាវាជាបិសាចឬខ្មោចហើយគិតថាខ្លួនមិនបានបញ្ចេញស្នាដៃយូរមកហើយឡានបើកដំបូងមួយបានជិះមកទាន់ហើយអ្នកបើកបរចង់ប៉ណ្ណឹងជាមួយគេឈិនឈូសម្លឹងមើលដោយការមើលងាយរួចក៏បិទកញ្ចក់ឡានគាត់ស្ទុះទៅមុខយ៉ាងលឿនស្បើមបុរសនោះសម្លឹងមើលតាមរួចហៅគាត់ថាឈួតក្មេងប្រុសនោះញញឹមឲ្យដឹងថាមានគេនៅក្បែរនេះទៀតទោះជាលបឿនលឿនបែបនេះគ្មាននរណាតាមទាន់ទេក៏ដោយក្មេងប្រុសនោះបានមកដល់មាត់សមុទ្រមនុស្សចម្លែកម្នាក់បានលួចមើលពីក្រោយដើមដូងរួចសុំខោអាវពីគេព្រោះមានគេលួចរបស់របរនាងអស់ហើយសិស្សនោះស្ទុះទៅមុខយ៉ាងលឿនគេវាយមួយដៃយ៉ាងពេញទំហឹងភ្លាមនោះភ្នែកតួឯកយើងបើកធំដោយការភ្ញាក់ប្រាល់ផ្សែងមួយដុំបានហុយឡើងទៅលើបិសាចនោះក៏វាដែរហើយបើថាវាចង់ស៊ីចំណីនេះភ្លាមព្រោះវាមានធម៌ពលជីវិតច្រើនណាស់ជីងឈូក៏សួរថាវាជាអ្វីលៀនអណ្ដាតចេញមកអ៊ីសាប្រាប់ថាខ្លួនជាមនុស្សដ៏ល្អឥតខ្ចះជាងមុនហើយគិតថាចំណីនេះនឹងមានរសជាតិឆ្ងាញ់ដូចមនុស្សខ្លាំងក្លារស់ព្រួយអ្នកអញ្ចឹងក្មេងប្រុសនោះលោតថយក្រោយគិតពីការវាយប្រហារនាងក្មេងប្រុសនោះគ្រូវីកណ្ដាប់ដៃរួចគិតថាប៉ុណ្ណេះគឺល្មមគ្រប់គ្រាន់សម្រាប់បញ្ចប់ការវិវត្តដំណាក់កាលទី1ហើយបិសាចនោះសួរថាតើសត្រូវពិតជាចង់ស៊ីវាមែនទេសិស្សនោះបានបញ្ចេញរលកធម៌ពលយ៉ាងខ្លាំងទៅមុខនាងមច្ឆាដួលទៅលើដីហើយនិយាយថារឿងនេះមិនគួរកើតឡើងទេទូឯកយើងវាយដើមដូងមួយពេលគេបំផ្លាញដើមឈើបិសាចនោះក៏បំរាស់ឈឺចាប់ឈិនឈូជ្រួញចិញ្ចាមសង្កេតឃើញថាសត្រូវអាចរលាយចូលឫសឈើនឹងថ្មព្រោះអរ៉ារបស់វាខ្សោយទៅពេលវាយម្ដងដើមដូងតែនោះបានคล้ายជាគល់បែកបាក់អស់កំឡោះនោះដើរទៅរកអ៊ីក្មេងប្រុសសម្លឹងចុះក្រោមមើលនាងហើយសន្យាថានឹងសម្លាប់នាងឲ្យលឿនបើនាងឆ្លើយសំណួររបស់គេមួយចំនួនបិសាចញញឹមឌឺហើយសួរថាមើលទៅដោយខ្លាចស្លាប់ហើយខូចចិត្តដែលមិនបានឃើញកលឺព្រះច័ន្ទដ៏ស្រស់ស្អាតនេះម្ដងទៀតចឹងនាងមច្ឆាញញឹមឌឺរួចនិយាយថានាងអាចបញ្ចប់ការវិវត្តស្រមោលរបស់នាងបានបើមានពេល1ខែទៀតដល់ពេលនោះសូម្បីតែទេវតាសង្គ្រាមក៏នាងមិនខ្លាចដែរមុនពេលខ្លាចជាភេទនារីនោះខឹងខ្លាំងណាស់ដែលមកជួបមនុស្សបែបនេះនៅក្នុងទីក្រុងចាស់នេះក្មេងប្រុសងាយក្បាលហើយសួរថាវាជាអ្វីនៅពេលប្រព័ន្ធលោថាអ្នកប្រើប្រាស់បានសម្លាប់បិសាចបោកបញ្ឆោតនោះយកដៃចាប់ចង្ការសិស្សនោះបានអានថាខ្លួនអាចប្រើបន្ទុកគុណលក្ខណៈដើម្បីបើកជំនាញថ្មីហើយក៏ដឹងថាសត្វអ៊ីហ្គូណារបស់គេនឹងមានធម៌ពលពិសេសឆាប់នេះដែរស្នាមញញឹមដ៏រីករាយបានលេចឡើងគេស្រមៃឃើញសត្វចិញ្ចឹមខ្លួនប្រែជាហ្គូស៊ីឡាហើយព្រុសភ្លើងយ៉ាងអស្ចារ្យឡានបានឈប់នៅកន្លែងឃ្លាំងមួយអង្គុយមុខកុំព្យូទ័រទូឲ្យយើងព្យាយាមស្វែងរកព័ត៌មានអំពីបិសាចបោកបញ្ឆោតនោះសារមួយលោតលើអេក្រង់ថាគ្មានព័ត៌មានទាក់ទងនឹងការស្វែងរករបស់គេនោះទេផ្អែកទៅក្រោយលើកៅអីឈិងឈូសង្ស័យថាមានគេបិទបាំងព័ត៌មានទាំងនេះហើយគិតថាខ្លួនគ្មានកម្លាំងគ្រប់គ្រាន់សម្រាប់ដោះស្រាយរឿងនេះទេពេលនេះទោះយ៉ាងណាគេញញឹមឲ្យប្រាថ្នាចង់ឲ្យកម្លាំងខ្លួនកើនដល់10000ពិន្ទុផ្ទាំងជ្រើសរើសធាតុដើម្បីពង្រឹងបានលេចឡើងហើយក្មេងប្រុសក៏សម្រេចចិត្តជ្រើសរើសយកការពង្រឹងធម៌ពលរន្ទះចរន្តអគ្គិសនីបានរត់ឆ្លងកាត់ម្រាមដៃរបស់គេសិស្សនោះអរគុណប្រព័ន្ធហើយគិតថាធម៌ពលនេះអាចកើនឡើងតាមរយៈការវឹកហាត់
រន្ទះបានរុំព័ទ្ធកន្ទុយសត្វអ៊ីហ្គូណាសត្វល្មូននោះបានវាយបិសាចថ្មីស្រួចនោះពេញទាំងហឹង សត្វបង្គួយនោះខំកន្ទុយអន្ទង់រួចដឹងថាវាជាសត្វសមុទ្របំផ្លាញខ្លួន សត្វនោះហាមាត់ឲ្យម្ចាស់វាដឹងថាពេលនេះគេក៏មានជំនាញរន្ទះដែរមនុស្សម្នាកំពុងឈរនៅឯពលានយន្តហោះនៃទីក្រុងអ៊ិន គួងញញឹមឲ្យស្វាគមន៍ភ្នាក់ងារពីការិយាល័យបេសកកម្មពិសេសដោយប្រាប់ថាគាត់មកទីនេះដើម្បីជួបពួកគេ វីរបុរសទាំងនោះបានចាប់ដៃគ្នាហើយជន់ហ្វុងបានអរគុណប៉ូលីសចំពោះការសហការ នាងកងជ្រួញចិញ្ចាំឲ្យប្រាប់ឲ្យបង្ហាញសំណុំរឿងនេះមកមានសាកសពអស់ជាមួយកំពុងដេកលើគ្រែ បុរសនោះចង្អុលទៅវាឲ្យប្រាប់ថាជនរងគ្រោះស្លាប់កាលពីយប់មិញហើយកាលពី4ថ្ងៃមុនមានមនុស្ស4នាក់ស្លាប់យ៉ាងអាតកំបាំងក្នុងយប់តែមួយ អ្នកស៊ើបអង្កេតដាក់ដៃលើក្បាលសាកសពហើយក៏ឃើញខ្មោចមួយវិញ្ញាណរបស់ Insios បានរលាយបាត់ទៅក្នុងខ្យល់យ៉ាងស្ងាត់ជ្រងំ ភ្នាក់ងារនោះងើបចិញ្ចើមហើយបញ្យល់ថាអរ៉ានេះបានបាត់ទៅហើយមានន័យថាឃាតករបានស្លាប់ហើយ សហការីសួរថាមានន័យយ៉ាងម៉េច ពេលកំពុងវាយបាវខ្សាច់តួឯកយើងដឹងថាគេមិនអាចគ្រប់គ្រងកម្លាំងបានទេដោយសារវាកើនឡើងលឿនពេកដូច្នេះគេសម្រេចចិត្តមិនទៅលេងផ្ទះណាទេដើម្បីកុំឲ្យមានបញ្ហា កាលពីពេលមុនវីរបុរសទាំងនោះកំពុងអង្គុយក្នុងឡាននេះស៊ីនបានអញ្ជើញមេកុយស្នាក់នៅផឹកតែមួយពេញសិនប៉ុន្តែគាត់បានបដិសេធ ស៊ីនឈូជួនចាំដឹងថាគេមិនអាចទៅក្បែរនាងទេព្រោះខ្លាចធ្វើឲ្យនាងរបួស ថ្ងៃបន្ទាប់ភ្នាក់ងារអចលនទ្រព្យបានបង្ហាញវីឡានោះទៅអតិថិជនហើយប្រាប់ថាអគារធំនេះមានទំហំ560ម៉ែត្រហើយមានទីធ្លាក្រៅផ្ទះ200ម៉ែត្រ បុរសនោះលើកដៃឡើងរួចប្រាប់ថាតម្លៃសរុបគឺ34លានដុល្លារ គាត់និយាយថានឹងទិញវាតម្លៃ25លានដុល្លារ យុវជននោះជ្រួញចិញ្ចើមយ៉ាងតានតឹងពេលមិត្តរួមការងារសុំជំនួយពួកវីរបុរសកំពុងឈរនៅលើដំបូល ជុងដាក់ដៃលើបង្កាន់ដៃដោយមិនឃើញមានអ្វីគួរឲ្យសង្ស័យសោះតាំងពីយប់មិញនេះបញ្ជាក់ថាជននោះពិតជាស្លាប់មែនតែវាចម្លែកព្រោះបិសាចនោះនៅជាពាក់កណ្ដាលព្រលឹងភ្នាក់ងារលូកហៅប៉ៅហើយសួរថាគួរនៅស៊ើបអង្កេតទេ ណានដងប្រាប់ឲ្យគាត់ឆ្លៀតពេលវឹកហាត់ដើម្បីកុំឲ្យខ្លាចយប់ទាំងស៊ីបពេលថ្ងៃអវសានពិភពលោកមកដល់ បុរសនោះញាក់ចិញ្ចើមហើយថារឿងនេះមិនអាយទេ ឈរលើដំបូលអ្នកស៊ើបអង្កេតពន្យល់ថារំយល់លំហលើក្រោយនឹងខ្លាំងជាង20ឆ្នាំមុន10ដងគាត់បន្ថែមថារឿងសំខាន់បំផុតពេលនេះគឺត្រូវពង្រឹងសមត្ថភាពរបស់ពួកគេ ដើម្បីត្រៀមខ្លួនសម្រាប់ថ្ងៃនោះអ្នកស៊ើបអង្កេតជ្រួញចិញ្ចើមហើយថានេះជាវិធីតែមួយគត់ដើម្បីសងគុណប្រទេសជាតិ សត្វបង្គួយហែទៅរកហឹបមាសនោះយ៉ាងរីករាយដែលទីបំផុតវាបានរកឃើញរបស់មានតម្លៃសិននោះបើគេហាក់តំពាល់ដេញថ្លៃមួយហើយរកឃើញស្នាដៃពីរាជវង្សសុងដែលមានតម្លៃយ៉ាងហោចណាស់ខ្ទង់លានតួឯងញញឹមតែអន់ចិត្តដែលគាត់ចៃដន្យធ្វើឲ្យវាបែក ឈិនជូឃើញស្ត្រីរត់តុកចោលភ្ញៀវថាបានបៀតបៀនបុរសនោះគិតថានាងគ្រាន់តែស្រមៃ ជនពៀញញញឹមហើយសួរថាគួរបំពេញសបិននាងទេបុរសអង្គុយនៅតុសួរថាមិនក៏គាត់គ្មានភាពខ្មាស់អៀនសោះអញ្ចឹងបុរសម្នាក់ទៀតប្រាប់ឲ្យវាយគាត់ទៅបើមិនពេញចិត្ត បុរសនោះជ្រួញចិញ្ចាំឲ្យថាមិនដែលឃើញមនុស្សក្រអឺតក្រតំបែបនេះសោះ ភ្ញៀវកាហ្វេនោះដាក់ដៃលើខ្សែក្រវ៉ាត់ហើយបញ្ចុះបញ្ចូលឲ្យដោះស្រាយបញ្ហាដោយកម្លាំងបាយយុវជននោះក៏ចេញមកប្រឈមមុខជាមួយគាត់សិននោះតែក៏ដាប់ដៃលើបាតដៃហើយសួររកកាមេរ៉ាសុវត្ថិភាពអ្នករត់តុកក៏ដកដូចចេញពីព្រី នារីនោះប្រាប់ថាកាមេរ៉ាស្រាប់តែខូចបាត់ទៅហើយតួឯកញញឹមចង់មាត់ជួនពៀលខំថ្មិញទាំងភ័យខ្លាច មានសម្លេងប៉ះទង្គិចមួយបុរសនោះដួលទៅលើកាមេរ៉ាព្រមទាំងបែកពពុះមាត់ឈិនជូបានក្រវីដៃរបស់គេ គេសម្លឹងបន្តិចហើយសង្ស័យថាពិតជាមានគេចង់វាយគាត់មែនធូលីហុយឡើងនៅមីក្លាំង ដេកលើសាឡុងគេគិតថាជីវិតមនុស្សយើងរស់មិនដល់មួយសតវត្សផងហើយនេះគ្រាន់តែជាពេលមួយផ្លែតក្នុងជីវិតរបស់ផ្កាយមួយប៉ុណ្ណោះយុវជននោះងាកចេញហើយតាំងចិត្តនឹងបំផ្លាញព្រំដែនរវាងជីវិតនិងសេចក្តីស្លាប់នៅថ្ងៃមួយថ្ងៃបន្ទាប់ពេលចុះពីឡានសឺនោះប្រាប់ស៊ីលីនឲ្យរៀនគណនេយ្យដោយថាថ្ងៃណាមួយនាងនឹងត្រូវគ្រប់គ្រងហិរញ្ញវត្ថុក្រុមហ៊ុនពេលវាមកដល់ ជំនួយការកោកក្បាលទាំងអ៊ីនខ្វះហើយយល់ព្រមសម្លឹងមើលចៅវាយនារីនោះសួរថាគាត់នឹងទៅណាបន្តទៀតតួឯកឆ្លើយថាគេចង់លួចរបស់មួយចំនួនពពកអណ្ដែតពីលើទីក្រុងកៅលើកដៃឡើងហើយណែនាំខ្លួនទៅកាន់ភ្ញៀវឈិនជូចង្អុលទៅវ៉ាលីហើយចង់ដឹងថាតើចាននេះមានតម្លៃប្រមាណ ពួកគេសម្រេចចិត្តជជែកគ្នាខាងក្នុងវ៉ាលីនោះគឺជាចានបុរាណ ម្ចាស់ហាងលក់វត្ថុបុរាណអោនទៅចិត្តវាហើយហិតបានក្លិនប្រៃរបស់ទឹកសមុទ្រ អង្គុយលើកៅអីបរិសុទ្ធថាវាមិនមែនជារបស់ខ្លាំងខ្លាយទេតែដោយសារវាគ្រាន់តែជាផ្នែកមួយនៃឈុតទើបតម្លៃធ្លាក់ចុះខ្លាំងគេបែរមុខចេញហើយបញ្យល់ថាការពិតមានចានបែបនេះច្រើនតែសល់តែមួយនេះប៉ុណ្ណោះ ក្រោកឈរឡើងម្ចាស់ហាងថារឿងនេះពិតជាគួរឲ្យអន់ចិត្តណាស់ហើយផ្ដល់ឲ្យ4លានកន្លះសម្រាប់ចាននេះយុវជននោះសន្យាថានឹងគិតពីសំណើនេះសិនបើទឹកមួយក្អឹកនារីនោះក៏សម្គាល់ថាបុរសម្នាក់នេះមើលទៅស្មោះត្រង់ជាងគេញ៉ាំបាយពួតបន្តើសិស្សនោះយល់ស្របហើយសួរថាគួរលក់ចាននៅទីនេះទេគេជ្រួញចិញ្ចើមតួឯកគិតថាការសម្លឹងរបស់ឈ្មោះនោះមានអ្វីខុសប្រក្រតីហើយសង្ស័យថាគាត់កំពុងលាក់បាំងអ្វីមួយ ក្នុងបន្ទប់ទទួលភ្ញៀវនៃវីឡាដ៏ប្រណិតបុរសនោះសួរកូនចៅថាពិតជាបានរកឃើញតម្រុយលើកប៉ាល់លិចនោះមែនឬអត់ កៅបាំងវ៉ាលីឲ្យប្រាប់ឲ្យមើលកាឡាលភិកដែលមានត្រាពួកគេកំពុងតាមរកដោយថាបុរសដែលលក់ចាននេះឲ្យគេច្បាស់ជាដឹងរឿងអ្វីមួយដោយមួយងាកក្រោយមេក្រុមតំណែងប្រាប់ថាគាត់ចង់បានព័ត៌មានទាំងអស់អំពីក្មេងនោះពី3នាទីក្រោយមកម្ចាស់ហាងលក់វត្ថុបុរាណក៏បានលើកទូរស័ព្ទបាយទៅលោតុកម្ចាស់ហាងបញ្យល់ថាគេគ្រាន់តែជាសិស្សមហាវិទ្យាល័យធម្មតាម្នាក់ដែលស្រាប់តែចាយលុយ3លានទិញឡានទំនើបគាត់សួរថាតើពួកគេគួរបន្តធ្វើការជាមួយក្មេងនេះទេដងញញឹមចង់មាត់ហើយសើចកៅខូចឯកសារឲ្យភ្ញៀវបំពេញដោយសារពួកគេត្រូវការព័ត៌មានលម្អិតសម្រាប់ការជួញដូរនិងការដេញថ្លៃពេលក្រោយ គេងលើក្រែឈូឈូគិតពីការជួញដូរថ្ងៃនេះដែលដើរយ៉ាងរលូនហើយសង្ឃឹមថាគ្មានរឿងចម្លែកអ្វីកើតឡើងឡើយថ្ងៃបន្ទាប់ពេលឈប់ក្នុងចន្ទយន្តគេសម្រេចចិត្តទៅមហាវិទ្យាល័យដើម្បីដោះស្រាយការងារទាំងអស់ហើយដឹងថាកម្លាំងរបស់គៀកំហាប់សាច់ដុំនិងអ្វីផ្សេងទៀតសិតតែខ្លាំងជាងមនុស្សធម្មតា50ដងចន្ទយន្តឈប់នៅជាន់ទី1ពេលយុវជននោះដើរចេញជនចម្លែកបានបញ្ជាឲ្យគេដើរតាមដោយស្ងៀមស្ងាត់ជនពៀយកកំភ្លើងភ្ជុំក្នុងគេរថយន្តតូចមួយកំពុងបើកតាមផ្លូវអង្គុយផ្ទាល់ដីសិស្សនោះសួរថា
តើពួកគេកំពុងនាំគេទៅណា អ្នកបើបោបានប្រយោជន៍ថាពួកគេកំពុងនាំគេទៅជួបមនុស្សម្នាក់ហើយប្រាប់កុំឲ្យព្យាយាមរើបំប្រែឲ្យសោះ ពួកចៅបាននាំគេទៅកាន់ឃ្លាំងមួយដែលមានតុមួយនៅចំកណ្ដាល មេខ្លងសង្កេតថ្មីទាំងខាងសង្បាហើយចង់ពិនិត្យមើលមុខតួឯករបស់យើងឲ្យបានច្បាស់ តួឯកឯកយោក្បាលឲ្យសួរថាតើពួកគេកំពុងធ្វើអ្វីនៅទីនេះកូនចៅទំនឹងចាប់ដើមប្រុងប្រយ័ត្នដោយសារតែទឹកមុខស្ងប់ស្ងាត់របស់គេបរិះនោះលត់ក្របឈរឡើងបញ្ជាឲ្យកូនចៅដាក់អាវុធឈិនស៊ូបានស្ទុះកមុខហើយវះកែងដៃវាយប្រហារ ជននោះត្រូវមួយកែងចំធ្គាមធ្វើឲ្យជ្រុះកភ្លើងយុវជនយើងចាប់យកវាបានទាំងលើអាកាសអាចោក៏ដួលខ្ពស់ទៅលើដី បាក់ពូវាបានបញ្ជាឲ្យចំណាប់ខ្មាំងទម្លាក់អាវុធចុះមេបាត់ដៃទី3ញញឹមចុងមាត់ប្រាប់ថាកំភ្លើងនោះមានគ្រាប់តែមួយទេហើយបញ្ជាក់ថាពួកគេបានឡោមព័ទ្ធគេចិត្តអស់ហើយកំឡោះនោះលាតសន្ធឹងដៃរួចតបថាគីទេដែលជាអ្នកឡោមព័ទ្ធពួកវានោះសិស្សនោះបង្រួញភ្នែកបន្តិចហើយសន្យាថានឹងបញ្ចប់គ្រប់យ៉ាងឲ្យលឿនបើពួកចៅប្រាប់ពីមេធំនៅពីក្រោយសំឡេងកំភ្លើងមួយគ្រាប់ក៏ផ្ទុះឡើង គ្រាប់កំភ្លើងបានបាញ់ចង់ថ្ងាសមេខ្លងពេញចំហឹងពួកអក្រិតជនចាប់ផ្ដើមបាញ់តបតព្រោះដឹងថាសត្រូវគ្មានគ្រាប់សល់ទៀតទេ សិស្សនោះបានបោះកំភ្លើងចោលរួចលើកដៃឡើងគេអាចចាប់គ្រាប់កំភ្លើងនោះបានដោយប្រើត្រឹមមេរៀមដៃប៉ុណ្ណោះបរិះនោះហាមាត់សឡងកាំងហើយសួរថារឿងនេះអាចទៅរួចយ៉ាងម៉េច តួឯកយើងបកមេរៀមដៃហើយនិយាយថាពេលនេះគេមានកម្លាំងគ្រប់គ្រាន់សម្រាប់រឿងនេះហើយ សម្លេងវាយតបបន្លឺឡើងពីក្នុងឃ្លាំងរធំឈិនស៊ូដើរក្បែរជន់ពីលហើយសួរថានរណាបញ្ជូនពួកវាមកជន់ពីលបានឆ្លើយថាវាគឺជានាយកក្រុមហ៊ុនឡុងហាយុវជនយើងក៏លូកយកទូរស័ព្ទពីក្នុងហប៉ៅរបស់មេទំនឹងនោះ កន្លោះនោះបានតែទៅដងហើយណាត់ជួបគ្នានៅពេលល្ងាចក្រោយពេលមើលឯក្រងចៅនោះប្រាប់កៅឲ្យរៀបចំគ្រប់យ៉ាងហើយសម្រាប់ចិត្តចាំមើលថាតើអតិថិជនរបស់ពួកគេអាចដោះស្រាយវាម្នាក់ឯងបានទេ ឡានកំពុងបើកតាមផ្លូវសិស្សនោះរត់ទៅមុខដោយកត់សម្គាល់ថាលឿនគេដល់120ម៉ែត្រក្នុង1វិនាទី អង្គរៈជាច្រើនបានលំពាត់វីឡានោះម្ចាស់ហាងលក់វត្ថុបុរាណដើរទៅចិត្តចវាយឲ្យសួរថាតើគេនោះខ្លាចមិនហ៊ានមកទេដឹង អក្រិតជននិយាយថាពួកគេមិនគួរមើលស្រាលគេទេព្រោះគេអាចសម្លាប់មនុស្សប្រដាប់អាវុធដល់ទៅ7នាក់ បុរសនោះញញឹមចំអកប្រាប់ថាគាត់មានកូនចៅកាន់កំភ្លើងខ្លី12នាក់ព្រមទាំងកូនចៅ24នាក់ទៀតហើយប្រកាសថាដល់ពេលត្រូវចាប់ដើមការងារហើយ មានអ្វីមួយភ្លឺផ្លេកលើអាកាសសន្តិសុខរត់វិវុកពេញទីធ្លាខាងក្រោយពេលដែលភ្លើងបានរលត់អស់ អង្គរៈលើកំភ្លើងឡើងបញ្ជាឲ្យបើកម៉ាស៊ីនភ្លើងបំរុងឲ្យរាយការណ៍ថាសោទ្វារធំត្រូវបានគេបំបែកបាត់ទៅហើយ ជនពីលតែតុកមួយទំហឹងរួចបញ្ជាឲ្យបាញ់គ្រប់គ្នាដែលចូលមកក្នុងវីឡានេះពួកសន្តិសុខបានដេកស្លាប់ពេញតាមច្រកផ្លូវដើរបាត់ទៅហើយ មនុស្សពីរនាក់ចង្អុលកំភ្លើងតម្រង់ទៅរកទ្វារវាបើកឡើងយឺតដងបើកមាត់ធំហើយស្រែកបញ្ជាឲ្យពួកគេបាញ់ប្រហារភ្លាម ទូឯចាត់ការកូនចៅវារួចលេចមុខចំពោះមុខតែម្ដងនាយកឡុងវ៉ាលើកដៃឡើងទាំងភ័យខ្លាច មេចោលលុតចេញពីតុហើយស្នើឲ្យប្រាក់500លានទៅគេ ជូជ្រុនចិញ្ចាមថាស្ដាប់ទៅគួរឲ្យតាក់ទាញហើយស្នើនិយាយពីអ្នកភ្ញាក់ដឹងខ្លួនអក្រិតជននោះធ្វើមុខតានតឹង ក្នុងការចងចាំគេឃើញបរិះម្នាក់ហុំព័ទ្ធដោយភ្លើងហោះចុះពីលើមេឃនៅភ្នំខ្លាហើយទីក្រុងនោះក៏ក្លាយជាសមុទ្រភ្លើងមួយរំពេច ថ្ងៃបន្ទាប់បឹងដ៏ធំមួយបានលេចឡើងនៅកន្លែងនោះហើយអាជ្ញាធរបានដាក់ឈ្មោះថាបឹងនៃការលិចលង់ កំឡុងនោះអនមើលហើយដឹងថាពួកអ្នកភ្ញាក់ដឹងខ្លួនខ្លាំងណាស់ជននោះបាញ់គេតែគ្រាប់កំភ្លើងបែរជាខ្ទាតចេញ ក្មេងប្រុសវ័យមុខវានឹងកាយភ្លាមហើយដឹងថាមនុស្សនៅក្បែរនោះស្លាប់អស់ហើយ ប៉ូលីសឈរនៅមុខវីឡាដែលកំពុងឆេះនោះគួននាងរាយការណ៍ថាគេរកឃើញសាកសព31នាក់ក្នុងនោះមានម្នាក់ជានាយកក្រុមហ៊ុនអេលវ៉ាគាត់ដែរជ្រួញចិញ្ចាមសង្ស័យថាសិស្សម្នាក់នោះអាចពាក់ព័ន្ធនឹងការស្លាប់ទាំងនេះនិងឃាតកម្មលើមនុស្សនៅក្នុងព្រៃក្រហមនោះផងដែរ ប៉ូលីសអត់ដែរដឹងថាមានការប្រែប្រួលហួសស្មានមានន័យថាការវាយប្រហារថ្មីពិតជាជិះមិនផុតទេ អ្នកស៊ើបអង្កេតអោនមើលរួចសន្និដ្ឋានថាឈីនស៊ូដើរខុសកន្លងហើយគេមិនសមនឹងបានឱកាសម្ដងទៀតទេ មានថាតតេមួយដាក់នៅលើតុ អង្គុយលើតុតួឯងយើងសង្កេតឃើញថាសាច់មាន់បាត់អស់តែនៅសល់ស្នាមខ្លាញ់ហើយសន្និដ្ឋានថាប្រកាសជាមានគេមកទីនេះកាលពីម្សិលមិញ សត្វអ៊ីកូណាបានត្របាក់ត្រីជាប់នៅនឹងធ្មេញហើយឃើញថាមានអ្វីមួយនៅខាងក្រោមបាតនោះ មួយកាន់តែជ្រៅសត្វល្មូននោះដឹងថាវាជាភ្នំភ្លើងដែលកំពុងឆេះហើយមានអារម្មណ៍ថាការទប់ទល់នឹងសម្ពាធកាន់តែពិបាកឡើងពន្លឺព្រះអាទិត្យកំពុងចាំងចំឃ្លាំងមួយនៅកំពង់ផែមានម្នាក់កំពុងលីសំភារៈមួយកញ្ចប់ យុវជននោះពួននៅកាច់ជ្រុងឲ្យសម្រេចចិត្តថាគេនឹងមិនដោយឲ្យវារត់រួចឡើយកម្លាយើងរត់ចេញពីក្រោយជញ្ជាំងហើយវាក្តាប់ដៃវាយបហាតែម្ដង គេវាយមួយដៃយ៉ាងធ្ងន់ពេលឈរត្រៀមប្រយុទ្ធសិស្សនោះឃើញថាសត្រូវបាត់ខ្លួនហើយឆ្ងល់ថាតើនេះជាធម្មពលប្រភេទណាទៅ ស្រាប់តែស្រមោលវិញលេចឡើងក្រោមជើងអាប់ធម្មពលពណ៌ខៀវក៏រំពាត់ខ្លួនគេ ប្រព័ន្ធបារីកាថារាងកាយរបស់អ្នកប្រើប្រាស់កំពុងតែបែកបាក់ដោយសារឥទ្ធិពលនៃធម្មពលដ៏ខ្លាំងក្លា តួឯងសម្លឹងទៅមុខហើយដឹងច្បាស់ថានេះគឺជាពិភពមួយផ្សេងទៀតមានច្រកទ្វារមួយនៅចំពីមុខ បិសាចភ្នែកក្រហមមួយក្បាលបានរត់ចេញពីទីនោះឈីជូក្រវីដៃហើយស្មានថាមួយនេះគឺជាខ្មោចឆៅ គាត់សម្លាប់បិសាចនោះដោយការវាយប្រហារតែមួយគត់ប្រព័ន្ធបានបញ្ជាក់ពីការសម្លាប់សាកសពបិសាចដែលខូចខាតមានផ្ទាំងសញ្ញាមួយនៅខាងលើច្រកទ្វារនោះ យុវជននោះដែលចូលទៅខាងក្នុងហើយដឹងថានេះគឺជាទីក្រុង Tiger Mountain ដែលដងធ្លាប់បានប្រាប់គាត់ ជ្រុញចិញ្ចាមសិស្សនោះដឹងថាទីក្រុងនេះមិនបានត្រូវបំផ្លាញដោយមនុស្សទេប៉ុន្តែគ្រាន់តែត្រូវបញ្ជូនមកពិភពមួយទៀតហើយគាត់សម្រេចចិត្តថាទីនេះគ្រោះថ្នាក់ពេកក្នុងការស្នាក់នៅ មានក្មេងស្រីតូចម្នាក់កំពុងឈរនៅលើមែកឈើនាងបានខំហែកសាច់មួយដុំយ៉ាងធំ តួឯងសម្លឹងមើលដៃរបស់ខ្លួនឯងហើយចង់ប្រើប្រាស់ពីបន្ទុដើម្បីបង្កើនធម្មពលអគ្គិសនីរបស់គាត់បន្ថែមទៀតការស្វែងរកអំពីទីក្រុង Tiger Mountain បានលេចឡើងនៅលើប្រអប់ស្វែងរក សម្លឹងមើលទូរស័ព្ទឈីជូអានឃើញថាមនុស្សជាង 30,000 នាក់បានបាត់ខ្លួនជាមួយទីក្រុងហើយគិតថាប្រសិនបើពួកគេខ្លាចជាបិសាចទាំងអស់នោះគាត់នឹងអាចរកបានពិន្ទុឡើងកម្រិតយ៉ាងច្រើនសន្ធឹកសន្ធាប់នៅទីនោះ បុរសនោះដាក់ទូរស័ព្ទត្រង់ត្រចៀកឲ្យប្រាប់មិត្តរួមក្រុមរបស់គាត់ឲ្យជួយឆែកមើលថាតើអ្នកដែលត្រូវបញ្ជូនចេញពីទីក្រុង Tiger Mountain ពេលនេះកំពុងនៅទីណា ថ្ងៃបន្ទាប់យុវជននោះបានមកដល់ការិយាល័យហើយបញ្ជាកូនចៅឲ្យបង្កើតផ្ទះដែកតូចមួយនិងកាំបិតប្រវែង2ម៉ែត្រដ៏រឹងមាំមួយ ប
បរោះនោះបានបញ្យល់ថារឿងមួយនេះវាអាចនឹងមានការលំបាកបន្តិចហើយសិននោះញញឹមមួយសួរថាតើមានអ្នកណាខ្វល់ខ្វាយខ្លាំងពីរឿងកបិតដ៏ធំមួយនេះរហូតដល់ថ្នាក់ពួកគេចាប់ផ្ដើមបង្កចលាចលដោយសារតែវាដែរឬទេ ទូអាចចង្ការហើយសម្រេចចិត្តថាគាត់ក៏ត្រូវកែអាវក្រោះផងដែរព្រោះសាកសពបិសាចទាំងនោះគឺជាសត្វចម្លែកខ្លាំងណាស់កាន់កែវស្លានៅក្នុងដៃគូរបស់គាត់បានរាយការណ៍ថាមានព័ត៌មានផ្ទុយគ្នាជាច្រើនពេកដែលនិយាយអំពីអ្នកនៅរស់រានមានជីវិតពីទីក្រុង Tiger Mountain អង្គុយនៅពីក្រោយចង្កូតឈីនជូបានសន្និដ្ឋានថាមនុស្សជាង 30000 នាក់ត្រូវបានកប់ទាំងរស់ទៅព្រមគ្នាជាមួយនឹងទីក្រុង លេវ៉ាណាខាំស៊ីត្រីនោះឲ្យដឹងថាវានៅខ្វះ300បន្ទុកវិវត្តទៀតដើម្បីអាចធ្វើការវិវត្តជាលើកទី3បាន ពពកអន្តែពីលើវីឡាបរមនោះបានមកជួបឈីងកាដែលជាម្ចាស់ផ្ទះថ្មីរបស់គាត់ ឈោកក្បែរប្រអប់លួយយុវជននោះបានប្រាប់នាងឲ្យត្រួតពិនិត្យមើលវាក្មេងស្រីនោះសួរថាតើវាពិតជាសាច់ប្រាក់ចំនួន20លានយន់មែនឬអត់សាឡាមូនោះបានខំឆ្អឹងត្រីជាប់នឹងធ្មេញរបស់វាប្រព័ន្ធបានប្រកាសថាអ្នកប្រើប្រាស់បានទទួលពិន្ទុដល់កម្រិតអតិបរមាហើយ ភ្លើងដ៏ភ្លឺចិញ្ចាចបានគ្របដណ្ដប់សត្វបង្គួយនោះថាមពលពណ៌ក្រហមបានរុំព័ទ្ធដៃសើហ្វូងស្រមោចកំពុងនាំគ្នាចិញ្ចួនចំណី តួឯកដឹងថាគាត់អាចលឺសំឡេងសម្រឹបជើងរបស់ពួកវាបានពន្លឺដ៏ក្តៅកគុកបានគ្របដណ្ដប់ខ្លួនគាត់ឈីនជូលឺអ្នកល្បាតម្នាក់ត្អូញត្អែពីជីវិតរបស់គាត់ពីចម្ងាយ300ម៉ែត្រហើយដឹងថាខ្លួនគាត់ឥឡូវនេះកាន់តែខ្លាំងជាងមុនទៅហើយ សម្លឹងមើលផ្ទាំងប្រព័ន្ធក្មេងប្រុសបានដឹងថាគាត់អាចប្រើប្រាស់ការព្រុសភ្លើងហើយស្មានថាជំនាញនេះលេចឡើងដោយសារតែសត្វអាយកូណាបានស៊ីត្រីក្បាលខ្លះដែលប្រែប្រួលសែន បង្គួយយក្សបានហាមាត់របស់វាយុវជននោះសន្និដ្ឋានថាពេលនេះសត្វចិញ្ចឹមរបស់គាត់អាចត្រូវបានគេហៅថា Godzilla ដ៏ពិតប្រាកដមួយបិសាចនោះបានព្រោះអណ្ដាតភ្លើងប៉ុន្តែការវាយប្រហារមួយនេះនៅតែមិនទាន់ខ្លាំងគ្រប់គ្រាន់នោះទេសត្វល្មុននោះគាត់សម្គាល់ឃើញថាមានអ្នកណាម្នាក់គង់ទុកលាក់ខ្លួននៅជ្រៅខាងក្រោមសត្វចម្លែកបើកមាត់ត្រីយក្សនោះហើយគិតថាវាអាចបង្បាក់នាវាផ្ទុកយន្តហោះជាពីរបានប្រសិនបើវាស៊ីវាសត្វអាយហ្គូណាបានហែកត្រីនោះជាបំណែកខំសាច់មួយដុំក្នុងធ្មេញសត្វបង្គួយគិតថាត្រីក្បាលខ្លានេះនឹងផ្ដល់ពិន្ទុវិវត្តដល់វាជាង 2000 ពិន្ទុហើយវាក៏ចង់ទម្លាក់ខ្លួននៅក្នុងរូងភ្នំស្រាប់តែបិសាចនោះក៏បានហាមាត់ដោយក្តីភ្ញាក់ផ្អើល មានក្រុងឆ្អឹងយក្សមួយនៅពីមុខវាដែលធ្វើឲ្យសត្វល្មូននោះមានការភ័យខ្លាចយ៉ាងខ្លាំងសត្វចម្លែកនោះបានជ្រួញចិញ្ចើម ប្រព័ន្ធបានរាយការណ៍ថាអ្នកប្រើប្រាស់បានរកឃើញកត្តាពីបុរាណដែលអាចស្រូបយកបានសត្វអាយហ្គូណាត្រូវបានគ្របដណ្ដប់ដោយរស្មីពណ៌ក្រហម វាបានទទួលថាមពលនៃសត្វបុរាណអណ្ដាតភ្លើងពណ៌ក្រហមអណ្ដាតភ្លើងបានឆាបឆេះនៅក្នុងមាត់របស់សត្វបង្គួយនោះសម្លេងផ្ទុះដ៏ខ្លាំងមួយត្រូវបានឮនៅលើកោះសម្លឹងមើលទៅផ្សែងសត្វចម្លែកបានដឹងថាវាមានថាមពលដ៏គួរឲ្យភ័យខ្លាចខ្លាំងណាស់នៅពេលនេះសិស្សនោះបានរើសដាវដ៏ធំមួយឡើងហើយមានអារម្មណ៍ថាអាវក្រោះទីតាញុំថ្មីរបស់គាត់ពិតជាមានផាសុខភាពណាស់ តួឯកបានញញឹមហើយកត់សម្គាល់ថាគាត់អាចរាវរកឃើញសត្វផ្សេងទៀតបន្ទាប់ពីការវិវត្តលើកចុងក្រោយ មានក្មេងស្រីទូចម្នាក់ឈរនៅពីក្រោយទ្វារជេនជូស្មានថានាងគឺជាអ្នកដែលនៅរស់រានមានជីវិតម្នាក់មកពីទីក្រុង Tiger Mountain បុរសនោះចូលទៅក្នុងពិភពមួយផ្សេងទៀតហើយឃើញថាមានបិសាចជាច្រើនបន្ថែមទៀតនៅពេលយប់គាត់បានកាត់សាកសពបិសាចដោយប្រើដាវស៊ូគ្រាយុវជននោះក្រវីដាវហើយបានចំណាយ3ពិន្ទុទៅលើភាពធន់និង2ពិន្ទុទៀតទៅលើភាពមុតស្រួចរបស់ដាវបិសាចយក្សដែលមានភ្នែកភ្លឺផ្លេកបានគេចពីការវាយប្រហាររបស់គាត់សិននោះងាកមើលក្រោយហើយគិតថាវាពិតជាលឿនមែនអ្នកកាន់ដាវបានដាក់អាវុធនៅលើស្មារបស់គាត់តួឯកសម្លឹងមើលហើយចំណាយ5ពិន្ទុបន្ថែមទៀតលើការបង្កើនចំណាំងផ្លាតរបស់អាវក្រោះភ្លាមនោះគាត់ក៏បានជ្រួញចិញ្ចាំយ៉ាងតឹងរឹងមានបិសាចពីរទៀតនៅពីក្រោយគាត់ស៊ីនស៊ូបានស្ទុះទៅមុខត្រឹមតែមួយក្បាច់គាត់អាចសម្លាប់សាកសពបិសាចកម្រិតទី2បានជាច្រើនក្បាលបុរសនោះឈប់ហើយងាកមើលទៅក្រោយសត្វចម្លែកយក្សនោះបានក្រវីកណ្ដាប់ដៃរបស់វាក្មេងប្រុសបានដាក់ដៃទៅខាងមុខដើម្បីទប់ការវាយប្រហារមួយនេះសិននោះលុតជង្គង់ចុះហើយដឹងថាសត្រូវគេខ្លាំងដូចគ្នាតែយូរពេកអ្នកកណាមកការវាយឲ្យទទួលបាន100គឺទុកគុណលក្ខណៈគេហូក្បាលគិតថាបិសាចកម្រិត5នេះទាមទារការវាយប្រហារលើពី5ដងទើបអាចសម្លាប់វាបានតួឯកយើងសម្លឹងមើលផ្ទះនោះមានគេដេញគាត់ចេញក្មេងស្រីម្នាក់ពួនគ្រួយវាជាងស៊ីនស៊ូក៏ថានាងគ្មានចេតនាអាក្រក់គាត់អង្អែក្បាលនាងហើយសន្យាថានឹងមើលថែនាងព្រមទាំងបបួលនាងទៅទីក្រុងដើម្បីទិញកៅអៅថ្មីស្អាតឲ្យនាងទៀតផងពលលើព្រះអាទិត្យចាំងលើផ្ទះអង្គុយកាន់ចង្កូតឡានក្មេងប្រុសនោះសួរថាតើមានទលេខ្មៅងងឹតអ្វីនៅតំបន់លិចទឹកនេះក្មេងនោះតបថាវាជាជំនោខ្មៅហើយវាមានគ្រោះថ្នាក់ខ្លាំងណាស់សេស្លៀករ៉ូបសនាងរត់ទៅតុយ៉ាងសប្បាយចិត្តពេលសិស្សនោះហុចនំឲ្យនាងញ៉ាំពេលកំពុងទៅពីផ្លូវមន់តួឯកយើងគិតពីរបៀបដែលអាវក្រោះរបស់គេទប់អណ្ដាតភ្លើងក្រហមអំឡុងពេលប្រយុទ្ធហើយចង់បន្ថែមបន្ទុកគុណលក្ខណៈចូលទៅក្នុងអាវក្រោះគេក្តាប់ដៃដល់ក្តៅកគុកហើយដឹងថាខ្លួនឆ្លងផុតកម្រិតមធ្យមនិងខ្លាំងជាងមុនយ៉ាងហោចណាស់3ដងពួកក្មេងប្រុសកំពុងអង្គុយលេងនៅសាកលវិទ្យាល័យក្មេងប្រុសនោះលើកដៃឡើងហើយនិយាយថាកន្លែងដែលពួកគេវឹកហាត់នេះមើលទៅដូចជាកន្លែងរបស់អនុសេនីយ៍ឯកអញ្ចឹងក្មេងស្រីនោះសួរថាតើពួកគេពិតជាទាក់ទាញចំណាប់អារម្មណ៍ពីនាយកដ្ឋានសម្រាប់មែនទេពេលចូលមកដល់បុរសនោះប្រាប់ថាក្រោយវឹកហាត់ចប់អ្នកដែលជោគជ័យបំផុតនឹងក្លាយជាអនុសេនីយ៍ឯកហើយសួរថាតើពួកគេចង់បន្តទៀតទេពួកវីរបុរសក៏យល់ព្រមភ្លាមស៊ីនស៊ូដាល់ដើមឈើមួយស្នាមផតធំក៏លេចឡើងគេដឹងថារាងកាយរបស់គេកំពុងទាញថាមពលអណ្ដាតភ្លើងពណ៌ក្រហមផ្ដុំក្នុងខ្លួនរួចបញ្ចេញមកក្រៅហើយគេក៏សម្រេចចិត្តហៅក្បាច់នេះថាអណ្ដាតភ្លើងបំភ្លេចបំផ្លាញអង្គុយលើដៃយុវជននោះគិតថា100កដាប់ដៃគឺច្រើនពេកទៅហើយនឹងដឹងថាគេអាចសម្លាប់សាកសពបិសាចទាំងនោះត្រឹមតែ3កដាប់ដៃប៉ុណ្ណោះមានឡានជាច្រើនចតនៅក្នុងសាកលវិទ្យាល័យក្មេងស្រីនោះសម្លឹងមើលតួឯករបស់យើងហើយលន់មាត់សរសើរថាសង្ហាណាស់មិត្តភ័ក្តិរបស់នាងគិតថាគេគ្រាន់តែជាគូអ្នកមានម្នាក់ទៀតប៉ុណ្ណោះពួកគេកំពុងអង្គុយក្នុងឡានក្មេងប្រុសសួរថាប្រុសនេះធ្វើឲ្យសង្សារគេបារម្ភខ្លាំងម្ល៉េះគាត់ប្រាប់ថាសិស្សនេះបានជួយលិនរយពីពួកចាប់ចម្រិត4នាក់គេដាក់ដៃទាំងពីរទៅក្រោយក្បាលហើយសួរថាតើគាត់ធ្វើរបៀបម៉េចសិស្សនោះគាត់ថាវាច្បាស់ជាលំបាកខ្លាំងណាស់យុវជននោះកំពុងអង្គុយលើកៅអីជាមួយមិត្តថ្មីរបស់គេអ៊ីហ្គាណាឃើញសមមួយនៅខាងមុខកប៉ាល់មួយពេញទៅដោយពួកចៅមកពីប្រទេសកង់ហ្គារូកំពុងអណ្ដែតលើផ្ទៃទឹក
សាឡមូននេះដឹងថានេះជាកន្លែងល្អបំផុតដើម្បីសាកកម្លាំងវា សមាជិកនៅវិករត់ជុំវិញបន្ទប់កាពីតែនយ៉ាងស្លន់ស្លោព្រោះពួកគេឃើញសត្វដ៏ធំមួយកំពុងហាលសម្ដៅមកយ៉ាងលឿន សត្វល្មូននោះកោះកប៉ាល់ទឹកបានលិចចូលដំបូលមានគេស្រែកថាបន្ទប់ពីរនៅខាងក្រោយកប៉ាល់ត្រូវបានខូចខាតបុរសនោះហៅមុតយ៉ាងធំហើយបញ្ជាឲ្យបិទសន្ទះដើម្បីបញ្ឈប់ទឹកហូរព្រមទាំងបើកម៉ាស៊ីនស្កេនបាតសមុទ្រផងដែរ នាវិកម្នាក់រត់ទៅមើលអេក្រង់ហើយរាយការណ៍ថាសត្វនោះមានប្រវែង40ម៉ែត្រកាពីតែនសួរថាវាជាបិសាចអ្វីឲ្យប្រកាសហើយបញ្ជាឲ្យបាញ់ប្រហារព្រមទាំងបើកទូបៀនឲ្យអស់ល្បឿនតែម្ដង អ៊ីកាណាឃើញគ្រាប់តូពីដូហោះសម្ដៅមកវាក៏ហែចេញដោយគិតថាគ្រាប់ទាំងនោះបាញ់មិនចំវាទេនាវាមួយទឹកកំពុងអន្តែតក្នុងជម្រៅសមុទ្រសត្វល្មូនបានពួនពីក្រោយវាស្រាប់តែមានការផ្ទុះយ៉ាងខ្លាំង បិសាចនោះបាំងភ្នែកយ៉ាងភ្ញាក់ផ្អើលហើយដឹងថាការផ្ទុះនេះអាចធ្វើឲ្យវារបួសក្មេងស្រីម្នាក់កំពុងរាំលើឆាកល្ខោន គេញញឹមហើយនិយាយថានាងគឺជាសិស្សថ្មីដ៏ស្រស់ស្អាតបំផុតម្នាក់ក្នុងចំណោម4នាក់តួឯកយើងលើកចិញ្ចើមភ្ញាក់ផ្អើលហើយចំណាំនាងបាន សេសសរសើរថានាងស្អាតណាស់ស្ត្រីនោះអោនក្បាលមានគេចេញមកលើឆាកពីក្រោយនាង ហើយបាច់ការទៅឲ្យសិល្បករនោះសិស្សប្រុសបាននិយាយថាគេលងស្នេហ៍នាងតែពីឃើញលើកដំបូងហើយបបួលនាងទៅក្រៅ សានសម្លឹងមើលទស្សនិកជនហើយបញ្យល់ថាអ្នកគ្រប់គ្រងនាងមិនឲ្យនាងយល់ព្រមទេម្យ៉ាងទៀតនាងមិនចូលចិត្តមនុស្សប្រុសបែបនេះសោះតែម្ដង ក្មេងស្រីនោះដើរទៅជិតឈីងឈូហើយសួរថាគេចាំនាងទេ អ្នករាំនោះដាក់ដៃលើទ្រូងហើយប្រាប់គាត់ពីរឿងដែលគាត់ហៅប៉ូលីសកាលពីខែមុនដើម្បីជួយសង្គ្រោះនាងហើយយុវជនយើងក៏នឹកឃើញរួចសួរថាមានរឿងអ្វីកើតឡើង នាងឡើងមុខក្រហមមិនដឹងត្រូវនិយាយអ្វីសិស្សប្រុសកោសក្បាលហើយប្រាប់ថាគេត្រូវទៅហើយសិល្បករនោះយកដៃច្រត់ចង្កាហើយដឹងថាឡានរបស់គេមានតម្លៃយ៉ាងហោចណាស់2លានយួនហើយខុសពីជិនបរិះនេះរស់នៅយ៉ាងសម្បូរសប្បាយ តួឯកយើងបានឡើងភ្នំគេញញឹមចុងមាត់ហើយដឹងថាគេត្រូវស្វែងរករូងភ្នំមួយមុនពេលចំនួនខ្មៅមកដល់ ឈិនឈូកាប់សាក់សក់បិសាចកម្រិត3ជាច្រើនជាបំណែកគេងក់ក្បាលហើយឃើញថាមួយក្នុងចំណាំនោះបានបង្កើតធម្មពលបញ្ចេញអណ្ដាតភ្លើងរួចក៏សួរថាតើគេអាចបង្កើនភាពធន់ឲ្យក្រោះពីកាដូរបស់បិសាចបានទេប្រព័ន្ធបានបញ្ជាក់ការពិតគេអង្គុយចុះមុខបិសាចដែលកំពុងឆេះនោះហើយដឹងថាអាវក្រោះរបស់គេធ្វើឲ្យគេធន់នឹងអណ្ដាតភ្លើងធម្មតា អ៊ីកាណាសម្លឹងមើលក៏ហើយគិតថាគួរតែទៅបបបាញ់នៅកសិដ្ឋានចិញ្ចឹមត្រីព្រោះត្រីបំផ្លាញហ្សែនពិតជាពិបាករកណាស់ជីងចក់នោះក៏លេចឃើញហ្វូងត្រីមុននឹងសម្រេចចិត្តថាប៉ុណ្ណឹងល្មមឆ្អែតទៅ កំឡោះសិស្សសាលាលើកដាវឡើងរងសត្វចម្លៃនោះស្ទុះហក់មកសង្កត់គេតែម្ដង អ្នកកាន់ដាវងុយឆ្វេងសម្លឹងមើលទើបចាប់អារម្មណ៍ថាមានរបស់ស្រួយដោយផ្លែដាវដកចេញពីដៃវាតែម្ដង ដាក់ចំហប្រយុទ្ធតួឯករបស់យើងអានហ្គេមដាច់ហើយស្រែកប្រកាសថាដល់ពេលត្រូវបញ្ចប់រឿងនេះហើយ ជីងចក់ស៊ូវឹងទៅមុខវិញទំហឹងស្រាប់តែមានទម្រង់មុខតាចាស់ម្នាក់លេចឡើងលើទ្រុងបិសាចនោះរួចមានរលកភ្លើងផ្លាត់ចេញពីមាត់វាមកយ៉ាងសន្ធោសន្ធៅ ក្មេងប្រុសលើកដាវឡើងបាំងពីមុខហើយបញ្ចេញអំណាចភ្លើងប្រឡាយលោកតាចាស់បើកភ្នែកធំធំស្លាំងស្លុតយ៉ាងខ្លាំងកំឡោះយើងកាប់សាច់សត្វចម្លែកនោះដាច់ជាកង់កង់ដោយផ្លែដាវរបស់គេ កំឡោះសិស្សសាលាសម្លឹងមើលទាំងប្រព័ន្ធហើយសម្រាប់ចិត្តសិក្សាពីភាពស្នូលនៃធម្មពលនុយក្លេអ៊ែរតែម្ដងទៅ បេដងបិសាលេខរូបរាងឡើងនៅលើដាវរបស់គេប្រព័ន្ធលោតសារបញ្ជាក់ថាអាវុធនេះត្រូវបានអាប់ក្រេតដល់កម្រិតមួយដែលកុំរមៀនបំផុត អ្នកកណ្ដាលគ្រូវីកាប់ចន់នៅពីមុខខ្លួនស្រាប់តែរលកភ្លើងដ៏សន្ធោសន្ធៅបានផ្ទុះបាញ់ចេញមកក្រៅយ៉ាងកក្រើក តួឯងញញឹមបិទមាត់មិនជិតហើយដឹងច្បាស់ថាគេអាចបញ្ចូលធម្មពលភ្លើងនិងរន្ទះចូលគ្នាដើម្បីបាញ់ជាគ្រាប់ធម្មពលដ៏មហិមាបាន ញៀទៅម្ខាងទៀតនៃទីក្រុងសាកសពបិសាចរៀងដោយពីងពីងបានលេចខ្លួនឡើងឈីងជូជ្រួញចិញ្ចើមគិតថាព្រៃមួយនេះមើលទៅពិតជាគ្រោះថ្នាក់ខ្លាំងណាស់យល់ល្អគេគួរតែដកថយសិនទៅ កំឡោះយើងដោះឯងចេញហើយដើរឈានជើងចេញពីរង្វង់វេទមន្តផតថលស៊ីស៊ីក៏បានបិទទ្វារពីក្រោយខ្នងគេវិញភ្លាមភ្លាម ញាក់មកទៅក្រោយក្មេងប្រុសភ្ញាក់ផ្អើលយ៉ាងខ្លាំងតែដៃគូគេអាចបិទទ្វារគ្មានរូបរាងនោះបានហើយគេលួចសន្និដ្ឋានថានាងប្រកាសជាមានអំណាចគ្រប់គ្រងលំហអាកាសជាក់ជាមិនខាន កំឡោះសិស្សសាលាជ្រួញចិញ្ចាមពេលឃើញសារលោតប្រាប់ពីលទ្ធភាពអាចអាប់ក្រេតទំហំឃ្លាំងផ្ទុកបានគេក៏ចុចយល់ព្រមអាប់ក្រេតភ្លាមតែម្ដង កាន់ដាវជាប់នឹងដៃតួឯងលួចគិតថានេះហើយជារបស់ដែលគេកំពុងត្រូវការបំផុតតែបើឲ្យសែងអាវុធនេះជាប់តាមខ្លួនរហូតប្រកាសជាពិបាកធ្វើចលនាមិនខាន វីវ៉ាណាបានស៊ីត្រីនោះត្រឹមតែ3ម៉ោងសោះរាងកាយវាលូតធំដល់ទៅ5ឬ6ម៉ែត្រហើយថែមទាំងប្រមូលបានពិន្ទុវិវត្តជាង500ពិន្ទុទៀតផង នាវិកបញ្ចាំងភ្លើងពិលចុះទៅក្នុងសមុទ្រហើយសួរថាមានរឿងអីកើតឡើងចំពោះហ្វូងត្រីធូណាអស់ទាំងនេះមិត្តភក្តិគេតបវិញថារឿងនេះពិតជាចម្លែកខ្លាំងណាស់ ស្រាប់តែមានឈាមផុសឡើងក្រហមទុំពេញផ្ទៃទឹកធ្វើឲ្យក្រុមនាវិកភ័យស្លន់ស្លោរត់ចែកជើងគ្នា សត្វជីងចក់នោះបោកកន្ទុយវាយកំទេចកប៉ាល់មួយទំហឹងបំផ្លាញវាឲ្យคล้ายទៅជាកំណកឲ្យចាយត្រឹមមួយប៉ព្រិចភ្នែក ឈុននៅកណ្ដាលផ្លូវឈិងជូឃើញតែខ្លួននៅសពបន្ទុកគុណលក្ខណៈជាង100បន្ទុកទៀតគេក៏សម្រេចចិត្តចាយវាដើម្បីពង្រឹងញៀនទី6និងកម្លាំងកណ្ដាប់ដៃរបស់គេតែម្ដង កំឡោះយើងលោតហក់ឡើងទៅលើអាកាសយ៉ាងខ្ពស់រួចគិតក្នុងចិត្តថាពេលនេះគេអាចអណ្ដែតខ្លួនលើអាកាសបានយូរហើយថែមទាំងអាចចាប់សញ្ញារាល់ចលនាតិចតួចបំផុតក្នុងរង្វង់500ម៉ែត្របានយ៉ាងច្បាស់ទៀតផងព័ត៌មានកំពុងផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍អ្នកប្រកាសព័ត៌មាន បានរាយការណ៍ថាមានអាប់ខ្មៅដ៏ចម្លែកមួយបានគ្របដណ្ដប់ទីក្រុងហើយវាក៏ជាមូលហេតុធ្វើឲ្យមនុស្សជាង50នាក់បានបាត់ខ្លួនដោយគ្មានដាន យុវជនយើងជ្រុញជាចាំគិតទៅដឹងថាវាដូចទៅនឹងរលកខ្មៅងងឹតនៅឯទីក្រុងភ្នំខ្លាដែរហើយគេសន្និដ្ឋានថាពិភពលោកមួយនេះប្រកាសជាលែងមានភាពសុខសាន្តទៀតហើយ នៅឯបាតសមុទ្រដ៏ជ្រៅមាននាវាមួយទឹកមួយកំពុងលេចត្រសែតមនុស្សកាត់ពូជម្នាក់ដើរទៅក្បែរមិត្តរួមការងាររួចសួរពីវឌ្ឍនភាពនៃការស្រាវជ្រាវរបស់ពួកគេ បញ្ជូនញញឹមចង្វាត់រួចរាយការណ៍ថាពួកគេចម្រាញ់បានសារធាតុពិសេសពីសាកសពសត្វយក្សហើយថែមទាំងរកឃើញរូបមន្តដែលអាចឲ្យសត្វទាំងនោះជួសជុលរាងកាយឡើងវិញបានទៀតផង បរិះក្បាលតងក់ក្បាលយូនីរួចសន្និដ្ឋានថាបែបនេះមានន័យថាពេលនេះពួកគេអាចបង្កើតក្រុមមនុស្សខ្លាយពូជកម្រិតខ្ពស់បានហើយអ្នកវិទ្យាសាស្ត្ររូបនោះបញ្ជាក់បន្ថែមថាពួកគេនឹងមានអំណាចអាចបញ្ជាសូម្បីតែសត្វចម្លែកដែលមានទំហំធំបំផុតក៏ដោយ
ក្រុមមនុស្សបានដើរឡើងមកលើគុកវិញបុរសម្នាក់នោះនិយាយថាពួកគេបានលួចដឹកយកម៉ាស៊ីនថាមពលនុយក្លេអ៊ែរខ្នាតតូចមកជាមួយហើយមានដាវរត់ធំមួយបានដោតទម្លុះរាងកាយសត្វនាគសមុទ្រយ៉ាងជាប់សាកសពរបស់វាត្រូវបានទារត្រាំទុកក្នុងធុងកញ្ចក់យ៉ាងធំក្រុមអ្នកឈ្លានពានបានតបភ្ជាប់ខ្សែបញ្ជូនថាមពលដើម្បីបូមយកថាមពលពីស្នូលរបស់វាខាងងើយមកឡើងហើយនិយាយថាសត្វនេះដឹងច្បាស់ណាស់ថាចិញ្ចៀនដែកនិងចង្កនោះអាចសម្លាប់វាបានដូច្នេះវាគ្មានជំរឿក្រៅពីស្ដាប់បង្កប់នោះទេជំនួយការស្រាវជ្រាវដែលឈរពីក្រោយខំបញ្ចូលមេខ្លួនឯងថាឆ្លាតដោយអេនស្តៃនចំណែកឯសត្វចម្លែកវិញកំពុងអណ្ដែតសន្លប់ស្ទោកស្ទឹងក្នុងធុងសូលុយសុងអ្នកវិទ្យាសាស្ត្រឈួតលីលាញញឹមបិទមាត់បញ្ចិត្តហើយប្រាប់ថាសត្វនេះចិត្តដឹងខ្លួនវិញហើយស្របពេលនោះសត្វជីងចក់យក្សបានលូនចូលមករូងភ្នំហើយសម្រេចចិត្តថាពួកមនុស្សដែលចង់ប្រោសសត្វយក្សនេះឲ្យរស់ឡើងវិញសុទ្ធតែត្រូវតែស្លាប់ទាំងអស់សត្វជីងចក់យក្សទះក្រញាំវាយកំទេចដីមួយទៅហឹងពួកមនុស្សចាប់អារម្មណ៍ដឹងខ្លួនភ្លាមហើយយល់ថាពួកគេត្រូវតែរារាំងវាឲ្យទាល់តែបានប៊ីងជូនជ្រួនចិញ្ចាំភ័យស្លន់ស្លោលោកសស្រាចាស្រែកបញ្ជាឲ្យកូនចៅប្រញាប់រត់ឡើងនាវាមួយទឹកជាបន្ទាន់ចំណែកឯពួកទាហានក៏ចាប់ដើមបាញ់រះតែម្ដងស្នាមផ្ទុះជាច្រើនបានបាញ់ប្រហារចំសាច់សត្វល្មូននោះចំក្មេងជំនួយការស្រាវជ្រាវបើកភ្នែកធំសម្លឹងមើលទៅវាតែក្តីភ័យរន្ធត់សត្វចម្លែកងួតភ្នែកសម្លឹងមើលកាត់ផ្សែងភ្លើងយ៉ាងកាច់សាហាវរួចវាអោនក្បាលសង្កត់ទៅមុខតាមពពកផ្សែងនោះមន្ត្រីយោធាម្នាក់ហាឡានមាត់ធំហើយស្រែកលោឡាថាសូម្បីតែក្រកកំភ្លើងទម្លារត់ពីដៃឬគ្រាប់បែកក៏មិនអាចធ្វើអីសត្វចម្លែកនេះបានដែរសត្វជីងចក់យក្សបកកន្ទុយវាកំទេចពួកគេហើយលួចគិតក្នុងចិត្តថាពួកមនុស្សមានសមត្ថភាពត្រឹមតែប៉ុណ្ណឹងសោះសត្វជីងចក់ព្រុសភ្លើងចេញពីមាត់យ៉ាងសន្ធោសន្ធៅបាញ់ឆេះក្រុមអ្នកឈ្លានពានចំណែកឯពួកអ្នកវិទ្យាសាស្ត្រវិញបានរត់គេចចូលនាវាមួយទឹកទាន់ពេលវេលាសត្វល្មូននោះងាកក្បាលមកក្រោយដឹងថាពួកវាកំពុងតែរកផ្លូវរត់គេចខ្លួនហើយតែស្រាប់តែពេលនោះសំឡេងផ្ទុះដ៏កក្រៅកមួយបន្លឺឡើងចេញពីរូងភ្នំសត្វចម្លែកក្នុងធុងកញ្ចក់ចាប់ដើមញ័រខ្លួនសត្វជីងចក់យក្សសម្លឹងមើលយ៉ាងមុតស្រួចទើបដឹងថាទីបំផុតសត្វមួយនេះត្រូវបានគេប្រោសឲ្យរស់ឡើងវិញមែនសត្វជីងចក់ហាអរបើកមាត់ព្រោះភ្លើងឆេះសន្ធោសន្ធៅថាមពលផ្ទុះបានហាច់សាច់សត្វចម្លែកដែលទើបនឹងដឹងខ្លួននោះដាច់ជាកង់តែម្ដងប្រព័ន្ធប្រកាសសារលោកឡើងថាអ្នកប្រើប្រាស់បានរកឃើញវិញ្ញាណបុរាណដែលបែកបាក់មួយហើយសត្វល្មូននោះបានឃើញគំនូរសាច់ដ៏ធំនៅពីមុខវាហើយសម្រេចចិត្តស៊ីវាទាំងអស់ចំណែកឯកំឡោះទាំងនោះកំពុងអង្គុយនៅតុក្នុងហាងកាហ្វេមួយតួឯករបស់យើងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលពេលនេះគេមានឱកាសក្លាយជាអ្នកខ្លាំងអំឡុងពេលសម្រាកបន្ទាប់ពីស្រូបយកវិញ្ញាណដែលខូចខាតទូរស័ព្ទនៅលើតុបានញ័រសារមួយលោតនៅលើអេក្រង់ស៊ីទូបានបបួលមិត្តភ័ក្តិរបស់នាងទៅញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នាជីងឈូយកទូរស័ព្ទមកមើលហើយសន្យាថានឹងទៅទទួលនាងនៅម៉ោង 11 ព្រឹកពេលកំពុងប្រយុទ្ធជាមួយបិសាចគេគិតថាដាវទាំង3នេះអាចកាត់ផ្ដាច់សំបីតែរត់ត្រោះយុវជននោះបានសម្លាប់បិសាចហោះកម្រិតទី4គេរត់ទៅមុខហើយចាប់អារម្មណ៍ដឹងថាមាននរណាម្នាក់នៅទីនោះនង្គោដ៏ធំមួយបានវាចេញមកតទល់នឹងគេសិស្សប្រុសនោះចង់ចិញ្ចាំហើយដឹងថាសត្រូវមួយនេះអាចបំផ្លាញការការពារដ៏អស្ចារ្យរបស់គេបានសត្វនង្គោនោះបានហោះទៅលើអាកាសបន្ទាប់ពីរោងការវាយប្រហារមួយទៀតមុខដាវនោះបានកាប់ចំរបាំងការព្រាយយ៉ាងពេញទំហឹងអ្នកកាន់ដាវបានសម្លឹងមើលយ៉ាងតឹងតែងគេបានកាត់ក្បាលបិសាចនោះហើយទទួលបានបន្ទុកគុណលក្ខណៈចំនួន200តួឯកយើងបានទម្លាក់អាវុធចុះហើយគាត់សម្គាល់ថាសីតុណ្ហភាពអណ្ដាតភ្លើងរបស់គេបានកើនឡើងដល់ 10,000 អង្សាសម្លឹងមើលទៅបិសាចមានស្លាប់នោះឈីងឈូគិតថាចម្ងាយនៃការវាយប្រហាររបស់គេក៏កើនឡើងដល់30 ម៉ែត្រផងដែរអង្គុយនៅលើសាឡុងគេនិយាយថាថាមពលអូរ៉ាខាងក្រៅបានបង្កើនកម្លាំងរបស់គេហើយញៀននៃឈីអាវុធនិងអាវក្រោះបានជួយគេឲ្យវាយបកបិសាចទាំងនោះបានបរិសុទ្ធវ័យក្មេងបានបញ្ចេញភ្លើងនៅលើដៃហើយគិតថាគេត្រូវវឹកហាត់ក្បាច់វាយប្រហារដ៏សាហាវការលូតផ្លោះលើអាកាសនិងការគ្រប់គ្រងផ្លាច់បន្ទោបន្ថែមទៀតថ្ងៃបន្ទាប់ពួកគេទាំងពីរបានជួបគ្នានៅតាមផ្លូវស៊ីទូសួរថាចង់ញ៉ាំអីហើយនាងសន្យាថានឹងចេញលុយឲ្យមិត្តរបស់នាងសប្បុរសនោះបានស្នើញ៉ាំគ្រឿងសមុទ្រពួកគេក៏នាំគ្នាចូលទៅអង្គុយនៅតុតួឯកយើងចង់កំងនាគម្សៅព្រៃចំនួន2និង oyster ចំនួន2ក្មេងស្រីនោះបានអន់មុខចុះដោយការភ័យខ្លាចហើយដឹងថានាងគ្មានលុយបង់ថ្លៃអាហារដ៏ថ្លៃបែបនេះទេព្រោះវាស្មើនឹងថ្លៃឈ្នួលផ្ទះរបស់នាង3ខែឯណោះនាងលើកដៃឡើងហើយសូមខ្ចីលុយមិត្តរបស់នាងឈីនឈូឆ្លើយតបវិញថាគេបានគិតលុយរួចរាល់អស់ហើយនឹងប្រាប់នាងឲ្យញ៉ាំអាហារឲ្យបានឆ្ងាញ់យកដៃស្ទាបធွာស៊ីធូបានអបអរសាទរគេដែលបានបើកក្រុមហ៊ុនគ្រឿងសមុទ្រហើយនាងគិតថានេះជាមូលហេតុដែលគេកម្រទៅរៀននៅសាកលវិទ្យាល័យកំឡោះនោះបានញញឹមហើយបញ្យល់ថាគេមិនសូវបានទៅរៀនព្រោះគេរវល់តែដើរសម្រាប់បិសាចដើម្បីឡើងកម្រិតក្មេងស្រីនោះគិតថាគេកំពុងនិយាយលេងអំពីហ្គេមអ្វីមួយអ្នករត់តុបានយកក្តាមដ៏ធំមួយមកដាក់នៅលើតុយុវជននោះបានងាកមកចាញ់ហើយគិតថាគេច្បាស់ជាមិនអាចញ៉ាំអាហារដ៏ពិនិត្យបែបនេះទៀតទេប្រសិនបើថ្ងៃអវសានពិភពលោកស្រាប់តែធ្លាក់មកដល់នោះពួកគេបានទៅហាងដ៏ថ្លៃមួយហើយស៊ីទូកំពុងតែគិតពីវត្ថុទាំងអស់តួឯកយើងប្រាប់នាងថាក្រោយញ៉ាំរួចគេចង់ទៅដើរទិញអវ៉ាន់ប៉ុន្តែនាងនឹកស្មានមកដល់ថាគេចូលហាង LV សោះចំណាយ 80,000 លើហូបចុកហើយនឹកខ្ជះខ្ជាយ 20 ទៅ 30,000 ទៀតលើសម្លៀកបំពាក់លុយហៅប៉ៅនាង2ខែមិនអាចទិញសំបីតែលេបអាវមួយគ្រាប់របស់គេផងឈិនឈូចាប់ដៃនាងហើយប្រាប់ថានឹងទិញខោអាវឲ្យនាងខណៈនាងគិតក្នុងចិត្តថាការដែលគេចាប់ដៃនាងគេច្បាស់ជាគិតថាវាងាយស្រួលណាស់ក្នុងការញ៉ាំនាងហើយអ្នកគិតលុយបានសម្លឹងមើលទៅអីវ៉ាន់តែនោះដល់ក្តីភ្ញាក់ផ្អើលពេលយុវជននោះប្រាប់ថាគេយកទាំងអស់ហើយទូទាត់លុយតាមការសម្លឹងមើលអតិថិជនដោយក្តីងឿងឆ្ងល់នាងបានចំណាំគេហើយនឹកឃើញថាមិត្តស្រីមុនរបស់គេក៏ស្អាតណាស់ដែរប៉ុន្តែមិនដល់មួយខែផងគេបែរជារកបានម្នាក់ទៀតស្អាតជាងមុនទៅទៀតសម្លឹងមើលអវ៉ាន់ដែលទិញដោយក្តីអៀនខ្មាស់សិស្សស្រីនោះក៏ថាមិត្តរបស់នាងបានទិញខោអាវតម្លៃ $30,000 ឲ្យនាងហើយនេះគ្រាន់តែជាការជួបគ្នាលើកទី1ប៉ុណ្ណោះប្រហែលជានេះហើយដែលគេហៅថាការចាយលុយចោលដោយទឹកនោះសម្លឹងមើលខ្នងរបស់គេស៊ីធូឆ្ងល់ក្នុងចិត្តថាហេតុអីគេមិននាំនាងទៅសន្តាគារហើយនាងក៏មិនដឹងថាត្រូវធ្វើយ៉ាងណាដែរ
ស្រាប់ពេលជាមួយគ្នានោះនៅឯសាលាក្បែរនោះក្រុមកីឡាករបានរត់គេចខ្លួនទាំងស្រែកភ័យស្លន់ស្លោពីបិសាចមួយក្បាលហើយនេះគឺជាអ្វីដែលតួឯកយើងកំពុងតែថតទុកពេលនេះងាកមកមើលមិត្តនារីរបស់គេវិញកំឡោះនោះប្រាប់ថាគេមានធុរៈបន្ទាន់ហើយនឹងជូននាងត្រឡប់ទៅសាលាវិញដែលធ្វើឲ្យនាងគិតថាគេប្រហែលជាគ្មានបំណងអ្វីជាមួយនាងទេ សម្លឹងមើលមិត្តរួមថ្នាក់ដោយក្តីព្រួយបារម្ភនាងគិតថាប្រហែលជាគេចង់ឲ្យទំនាក់ទំនងនេះវិវត្តទៅមុខសន្សឹមទេដឹងហើយនាងប្រកាសជាគិតផ្ដេសផ្ដាស់តែឯងហើយយុវជននោះកាន់តែចាប់អារម្មណ៍នឹងការដាច់រហែកលំហអាកាសដែលបានកាត់ឡើងនៅក្បែរនោះហើយដឹងច្បាស់ថាមានរឿងមិនស្រួលកំពុងកាត់ឡើងហើយបន្តិចក្រោយមកកំឡោះនោះបានសម្លឹងមើលទៅក្នុងសាលដងងងឹតស្លុបមួយសម្លឹងមើលយ៉ាងយកចិត្តទុកដាក់ទៅក្នុងភាពងងឹតឈានឈូដឹងថានេះគឺជាពិភពពិតប៉ុន្តែអូរ៉ាពឹសដ៏កាចសាហាវនោះនៅតែលេចចេញមកដដែលពេលដែលគេរត់តាមតបបិសាចនោះនៅក្នុងផ្លូវតូចចង្អៀតវាដឹងខ្លួនថាត្រូវគេតាមទាន់ហើយសត្រូវនោះក៏ស្ទុះចូលវាយប្រហារទាំងស្រែកគំរាមសម្លាប់គេឲ្យស្លាប់ប៉ុន្តែអ្នកប្រយុទ្ធរបស់យើងបានទាត់វាឲ្យខ្ទេចត្រឹមមួយជើងប៉ុណ្ណោះព្រមទាំងទទួលបានសារលោតប្រាប់ពីការស្លាប់របស់បិសាចពីស្នោះលោតចុងបដដីគេក៏ដឹងថាសត្រូវមួយនេះមិនមែនជាប្រភេទបិសាចដោយពួកអែលងឹតនោះទេសាកសពរបស់បិសាចនោះបានដេកស្តុកស្ទឹងនៅលើភ្លើកស៊ូក្នុងសភាពគួរឲ្យរន្ធត់អនុប្រធានប៉ូលីសបានអោបទ្រូងហើយនិយាយថាលោកចង់ប្រើបិសាចពើស្នេះដើម្បីសាកល្បងមើលថាតើការខិតខំប្រឹងប្រែងរបស់កូនចៅខ្លួនបានផលឬអត់ប៉ុន្តែបើជាមានអ្នកណាម្នាក់មកសម្លាប់វាមុនបាត់ទៅហើយចំណែកគូនាងវិញក៏បញ្ចេញមតិថានាងគិតថាវាគឺជាសត្វចម្លែកដ៏ខ្លាំងក្លាដែលអាចគ្រប់គ្រងភ្លើងបានទៅវិញមន្ត្រីបូលីនោះចង់ចិញ្ចើមហើយសួរថាតើអ្នកដែលអាចគ្រប់គ្រងភ្លើងបានលេចមកនៅក្នុងទីក្រុងតាំងពីពេលណាពេលនេះតួឯកកំពុងមើលព័ត៌មានដែលអ្នកផ្សាយបានរាយការណ៍ថាមានស្នាមប្រេះក្នុងលំហជាច្រើនបានលេចឡើងនៅលើពិភពលោកថ្ងៃនេះគួរឲ្យសោកស្ដាយមើលទៅដូចជាថ្ងៃអវសានពិភពលោកបានចាប់ផ្ដើមហើយជួខាំវត្តនិយាយថាគ្រោះមហន្តរាយ99ប្រហែលជាម្ដងក្នុង20ឆ្នាំនេះទីក្រុងជាង500ត្រូវបំផ្លាញលើសមរភូមិលើកទូរស័ព្ទឡើងយុវជននោះបន្តថាពួកគេបានបងឈាមសម្រាប់សន្តិភាពរយៈពេល20ឆ្នាំពួកគេចូលដល់យុគសម័យរបស់មនុស្សធម្មតាហើយនរណាក៏អាចក្លាយជាអ្នកខ្លាំងដែរសម្លឹងមើលអេក្រង់វីរបុរសបានផ្ញើនេះទៅជីតាតែវានៅមិនទាន់គ្រប់គ្រាន់ឡើយគេត្រូវរាយការណ៍ទៅនាយកដ្ឋានពិសេសក្រុងដើម្បីយកព័ត៌មានបន្ថែមជីងចក់នោះបានជួបបិសាចត្រីបាឡែនសម្លឹងមើលសត្រូវគេសន្និដ្ឋានថាវាអាចបង្កើតទឹកធ្ងន់ពីទឹកសមុទ្របានពេលចូលប្រយុទ្ធក្មេងប្រុសយល់ថាវាពិតជាឥតប្រយោជន៍ទូឯកទម្លុះមុខបិសាចដោយកាមេរ៉ាស្មៃភ្លើងយុវជនញញឹមហើយគិតថាពេលស៊ីត្រីបាឡែននេះគេនឹងបានបន្ទុកវិវត្តយ៉ាងហោចណាស់ 10000 បន្ទុកនៅកន្លែងសម្រាប់របស់នាយកដ្ឋានពិសេសក្រុងមានការនិយាយគ្នាអំពីអ្នកដែលបានសម្លាប់បិសាចពុកកាលពីម្សិលមិញគេខ្លាំងជាងពួកគេឆ្ងាយណាស់តែម្នាក់ទៀតថាការគ្រប់គ្រងភ្លើងមិនមានន័យអ្វីឡើយប្រកាសជាពលរដ្ឋដាស់ធម្មពលធម្មតាកាន់កែវក្នុងដៃគន់ឈីងទីថាជាគេមកទៅពេលនេះនាងមិនគិតថាអាចធ្វើដោយគេកាលពីថ្ងៃនោះទេអនុប្រធានមើលចូលបន្ទប់ហើយប្រាប់ថាមានគេចុះឈ្មោះជាមនុស្សវិវត្តថ្ងៃនេះរួចបបួលក្មេងៗឲ្យទៅមើលពួកគេក៏យល់ព្រមមន្ត្រីក្រៅមកពួកគេមើលជីឈូដែលត្រៀមខ្លួនប្រឡងសមាជិកម្នាក់ចង្អុលដៃហើយចាំថានេះជាក្មេងប្រុសដែលបើកឡានទំនើបមកសាលាមន្ត្រីមុខក្រហមពេលស្គាល់គេអនុប្រធានក៏ស្គាល់គេដែរដាក់បាតដៃលើឧបករណ៍បរោះនោះនិយាយថាការចុះឈ្មោះវិវត្តតម្រូវឲ្យបេក្ខជនធ្វើតេស្តទូចមួយដើម្បីវាស់កម្លាំងនិងល្បឿនពេលយប់ព្រមក៏ថាពួកគេប្រើឧបករណ៍ដែលឲ្យវាស់កម្លាំងដល់ 15000 គីឡូក្រាមប្រាប់ឲ្យគេវាយឧបករណ៍នោះអស់ពីកម្លាំងកាយភ្នាក់ងារម្នាក់សួរបរិះចំណាស់ថាក្មេងនេះខ្លាំងប៉ុណ្ណាមានប្រមាណផ្កាយគាត់តបថាគេសម្លាប់បិសាចពីយុគមិញដូច្នេះគេប្រកាសជាខ្លាំងជាងពួកគេហើយគាត់ទាយបុយផ្កាយងាកមកក្មេងស្រីនោះទាយថា4ហើយអ្នកសួរមុនគេថាបើពិតមែនគេមានកម្លាំង 5000 ក្នុងមួយដៃនាងថាគេជឿជាអាចជួយតេស្តនេះបានអ្នកទី3ជំទាស់ថាវាជារឿងឈួតលីលាមេពួកគេកម្រិត5ផ្កាយមានកម្លាំង 10000 ទូអាចមើលអេក្រង់ទាំងមិនពេញចិត្តឧបករណ៍បង្ហាញ 12000ពេលគេគិតថាខ្លួនឯងវាយខ្លាំងពេកអ្នកសង្កេតការចាប់ផ្ដើមនិយាយថាបេក្ខជននេះពិតជាមានកម្រិត5ផ្កាយនិងលើសពីនេះទៅទៀតវ៉ាន់ដាអបដៃនិយាយថាក្មេងនេះដល់ស្តង់ដារ5ផ្កាយហើយអាចរកលុយបាន 50,000 យួនរាល់ខែក្នុងនាយកដ្ឋានពិសេសក្រុងបើគេចូលរួមគេនឹងរកបានច្រើនជាងនេះពួកគេនឹងដំឡើងតំណែងគេជាអនុប្រធានហើយបានឋាននរស័ក្តិវាលុយដែរតែគេតបថាគេចូលចិត្តលេងតែឯងប៉ូលីសជ្រួញចិញ្ចើមស៊ូរឿងសម្លាប់បិសាចពឹសម្សិលមិញហើយទូឯកក៏បញ្ជាក់ថាមែនបរោះនោះច្រត់ជាងគេសួរថាគេអាចប្រើភ្លើងបានទេព្រោះវាជាធម្មពលអស្ចារ្យដោយអ្នកដាស់ធម្មពលដែលគាត់ធ្លាប់ឃើញថ្មីៗនេះដែរជាមួយទេពកោសល្យនេះទេពប្រយុទ្ធចាំងអាចយកគេធ្វើជាសិស្សបើគេចូលនាយកដ្ឋាននេះយុវជនជ្រួញចិញ្ចើមនៅឃើញឈ្មោះនោះហើយឆ្ងល់ថាមនុស្សមើលឃើញនេះជាដែនកំណត់របស់ខ្លួនទៅហើយលោកដៃទៅកាន់បរោះម្នាក់ទៀតទោះឲ្យគិតថាជីងចក់យៈរបស់គេគួរតែរក្សាការសម្ងាត់ហើយគេមានវិធីផ្សេងដើម្បីក្លាយជាអ្នកខ្លាំងដូច្នេះគេក៏បដិសេធសំណើនោះទោះជាវាល្អយ៉ាងណាក្តីអានព័ត៌មានរួចលីឌៀនខលទៅមិត្តភ័ក្តិសួរថាតើគេវិវត្តដល់5ផ្កាយជាប់លេខ1មានទេព្រមទាំងសុំឲ្យជួយណែនាំផងអង្គុយលើសាឡុងនៅផ្ទះគេសើចហើយសន្យាថានឹងធ្វើតាមទម្លាក់ទូរស័ព្ទលើតុតួឯកនៅឃើញសូម្បីមិត្តរួមថ្នាក់បែកគ្នារាប់ឆ្នាំក៏ខលមកអបអរសាទរដែរការហៅជួយច្រើនសន្ធឹកយល់ច្បាស់ពីអារម្មណ៍ធ្វើជាព្រះក្នុងចំណោមមនុស្សក្រោយស៊ីត្រីបាឡែនយៈជីងចក់របស់គេមានប្រវែងដល់90ម៉ែត្របាត់ខ្លួនយុវជនស្មានថាជាមួយស្បែកការពាររបស់គេអាចទប់ទល់សូម្បីតែក្របកំភ្លឹងទម្លុះរត់ពីដែកបើធៀបនឹងអ្នកផ្សេងគេយ៉ាងហោចណាស់ក៏ដល់កម្រិត7ឬ8ដែរទម្លាក់ដៃចុះតួឯកទាយថា7ផ្កាយជាកម្រិតអតិបរមាដែលអ្នកដាស់ធម្មពលអាចឈានដល់ហើយនៅតែមានកម្រិតឆ្ងាយរវាងទេពប្រយុទ្ធកម្រិតទី10ទាំងនេះលើកដៃឡើងបញ្ចេញធម្មពលក្មេងប្រុសស្មានថាក្នុងពិភពសន្តិភាពទោះធម្មពលគេកានរាល់ថ្ងៃបើគ្មានគូប្រកួតសមរម្យទេវានឹងនៅតែមានអារម្មណ៍ក្តៅក្តៅមិនប្រែប្រួលក្តាប់ដៃណែនគាត់ដឹងថាអ្វីៗលែងដោយមុនទៀតហើយ
ថ្ងៃវស្សាមកដល់ហើយសត្វចម្លែកគួរឲ្យខ្លាចបានឆ្លងកាត់លំហនឹងពីវេលាចូលមកពិភពលោកពួកគេ ញញឹមសម្លឹងទៅមុខគាត់គិតថាពេលនេះអ្នកខ្លាំងបំផុតនឹងទេវតាសង្គ្រាមជាច្រើននឹងមកប្រមូលផ្ដុំគ្នាក្រៅពីសាឡុងគាត់គិតថាស្ថានភាពកាន់តែតានតឹងហើយទីបំផុតគាត់អាចបដិសេធមិនឈរទន្ទឹមគ្នាជាមួយពួកទេវតាទាំងនោះបានក្រសែភ្នែកពោពេញដោយការតាំងចិត្តគាត់នឹងបង្ក្រាបពួកគេដើម្បីក្លាយជាអ្នកខ្លាំងបំផុតស្រាប់តែទូរស័ព្ទក៏រោឡើងគាត់ញញឹមមើលសារការងារដែលសរសើរគាត់មិនដាច់ពីមាត់រួចតបទៅវិញថាវាគ្មានអ្វីធំដុំទេថ្ងៃណាមួយពួកគេនឹងធ្វើបានដូចគ្នាគាត់ញញឹមនឹងសាយតិចតិចពេលឃើញបុគ្គលិកឆ្លោះគ្នារួចសរសេរប្រាប់ថាកុំទាន់អាសម្រាកពីការងារគ្រប់គ្នាតថាត្រៀមខ្លួនរួចរាល់ទស្សនវិជ្ជាក៏បដូរទៅការឃ្លាំងនៅក្បែរផែខណៈស៊ីស៊ីសម្លឹងមើលទូឯកដោយបារម្ភគាត់ក៏បានកោះហៅដាវរបស់គាត់មកញញឹមយ៉ាងជឿជាក់គាត់ប្រាប់ក្មេងស្រីថាពួកគេមកវិញហើយនាងបង្កើតទ្វារមួយរួចប្រាប់គាត់ នាងបើកទ្វាររួចនិយាយប្រាប់ងាកមើលដៃគូខ្លួនបុរសក្មេងប្រាប់ឲ្យនាងនៅស្ងៀមកុំទៅណាដើម្បីឲ្យគាត់ចូលទៅមើលសិន ដើរចូលទៅខាងក្នុងដៃខ្ទប់ច្រមុះគាត់ធំក្លឹមយ៉ាងចម្លែកប្រកាសជាមានរឿងមិនស្រួលហើយ កាន់តែច្បាស់នោះគឺទ្វារនេះតែងនាំពួកគេទៅកន្លែងថ្មីជារៀងរាល់ពេលបើកចូលក្រឡេកមើលក្រោយគាត់គិតថាបើចង់ពិនិត្យមើលពិភពលោកម្ខាងទៀតដៃគូរបស់គាត់គួរតែទប់ទ្វារឲ្យបើកចំហសិនជួនចិញ្ចើមគាត់និយាយខ្លាំងៗថាទោះជាយ៉ាងនោះក្តីសត្វចម្លែកដ៏គួរឲ្យខ្លាចបំផុតប្រហែលជាដឹងពីវត្តមានរបស់ទ្វារនេះហើយយកដៃអេតហ្វល វារបស់យើងនឹកឃើញថាអាភ្នែកក្រហមដែលតាមប្រមាញ់គាត់ប្រហែលជារកឃើញទ្វារនេះកន្លែងដែលគាត់បាត់ខ្លួនហើយបញ្ជូនសត្វចម្លែកនោះមកតាមគាត់ ពេលទ្វារបិទទីតាំងថ្មីមួយក៏បានលេចឡើងនៅពីក្រោយហើយគាត់ត្រូវតែសិក្សាពីវាម្ដងទៀត យកដៃប៉ះច្រមុះបុរសវ័យក្មេងសន្និដ្ឋានថានេះជាពិភពលោកដែលបង្កើតឡើងដោយសត្វចម្លែកចៃដន្យណាមួយ ច្រត់ចង្កេះគាត់បន្ថែមថាបែបនេះក៏មិនអាក្រក់ដែរ ដើរទៅមុខប្រព័ន្ធលោតសារប្រាប់ថាកម្ដៅដ៏ខ្លាំងនេះអាចសម្លាប់សត្វភាគច្រើនក្នុងពេលប៉ុន្មានវិនាទីប៉ុណ្ណោះ បង្កើតរបាំងការពារគាត់ដឹងថាអណ្ដាតភ្លើងក្រហមរបស់គាត់អាចបង្កើតចំហនៅសីតុណ្ហភាពខ្ពស់បាន យកដៃបាំងមុខអ្នកប្រយុទ្ធស្ទាយក្រោយព្រោះសូម្បីខ្យល់ក្ដៅអ៊ុនក៏ធ្វើឲ្យគាត់សម្រាកបានដែរបុរសក្មេងញ័រខ្លួនពេលប្រព័ន្ធប្រាប់ថារាងកាយគាត់រងឥទ្ធិពលជាតិពុលតែវាការពារដោយសារកម្ដៅហើយភាពស៊ាំនេះនឹងមានរយៈពេល15ម៉ោងសម្លឹងមើលជុំវិញវារបស់យើងគិតថាទោះជារាងកាយគាត់រឹងមាំខ្លាំងប៉ុណ្ណាក៏ដោយមើលទៅវាមិនអាចទប់នឹងជាតិពុលនេះបានទាំងស្រុងទេគាត់សម័យថាពួកទេវតាសង្គ្រាមច្បាស់ជាគ្មានបញ្ហាទេព្រោះពួកគេពិតជាខ្លាំងសាហាវពេកទៅហើយដើរទៅមុខគាត់គិតថាវាមិនសំខាន់ទេក៏មិនអាចខាតពេលឡើយត្រូវតែរកមើលអ្វីក្នុងពិភពលោកនេះគាត់បិទភ្នែកប្រមូលអារម្មណ៍រលកនៃការដឹងបានផ្សព្វផ្សាយពីពេញតំបន់នោះបើភ្នែកឡើងគាត់រអ៊ូថារោគមិនឃើញសញ្ញាជីវិតឬសត្វចម្លែកទេគឺទទេស្អាតតែម្ដងឈូឡើងទៅលើគិតថាវាមិនចម្លែកទេដែលគ្មានជីវិតអាចរស់ក្នុងនរោបែបនេះបានគួរសុំឲ្យស៊ីស៊ីបើកទ្វារមួយទៀតសំឡេងមីក្រៅធ្វើឲ្យគាត់ងាកមកយ៉ាងលឿនគាត់បានវាយសត្វកំអែភ្លើងដែលលោបមកពីក្រោយនោះតែសត្រូវខ្ទាតទៅមកខាងប្រមូលផ្ដុំខ្លួនឡើងវិញខណៈប្រព័ន្ធប្រាប់ថាវាជាសត្វចម្លែកផ្សែងពុលកម្រិតទី3ញញឹមឡើងគាត់គិតថាគាត់មើលរំលងវាបាត់ហើយការពិតទីនេះនៅតែមានអ្វីមួយយ៉ាងមែនសត្រូវស្ទុះសម្ដៅមករកគាត់ជាមួយកណ្ដាប់ដៃតែវាបានបុកនឹងរបាំងកម្ដៅធ្វើឲ្យវាងឿងឆ្ងល់យ៉ាងខ្លាំងពេលសត្វចម្លែកបង្កើនល្បឿនម្ដងទៀតវារបស់យើងដឹងថានេះមិនមែនជាអារម្មណ៍ច្រឡំរបស់គាត់ឡើយសត្វនេះពិតជាគ្មានជីវិតទេប្រមូលធម្មពលលើបាតដៃបុរសវ័យក្មេងប្រកាសថាដោយសារវាជាសត្វចម្លែកគួរឲ្យខ្ពើមគាត់ត្រូវប្រើរន្ទះកម្ចាត់វិញ្ញាណអាក្រក់ដើម្បីបំផ្លាញវាកម្ចាត់អំពើអាក្រក់រន្ទះឆ្វាត់ឆ្វែងលើដៃតួឯកខណៈសត្រូវបង្កើនល្បឿនវាយប្រហារម្ដងទៀតព្រួយអ្នកគិសនីទីរំរួចរាល់រួចគប់សម្ដែងទៅសត្រូវព្រួយនោះទម្លុះវិញ្ញាណផ្សែងឲ្យដុតបំផ្លាញវាមើលលលាក្បាលធ្លាក់ចុះគាត់ទទួលបានសារថាគាត់បានសម្លាប់សត្វកម្រិតទី3និងទទួលបាន20បន្ទុកគុណលក្ខណៈគាត់ជ្រួយចិញ្ចាមទន្ទិញកម្រាស់សត្វនោះម្ដងទៀតក្តាប់ដៃណែនគាត់រអ៊ូថាវាពិតជាខ្លាំងមិនអាចផ្ដួលវាដោយការវាយធម្មតាបានទេពេលនេះគាត់អស់ផ្លូវហើយម្យ៉ាងវាកើតពីកំអែភ្លើងដូច្នេះការវាយដោយភ្លើងក៏គ្មានប្រយោជន៍ដែររន្ទះរត់តាមរាមដៃរបស់ឈិងជូខណៈគាត់បន្ថែមថាគាត់គ្រាន់តែសំណាងដែលគាត់មានទេពកោសល្យផ្នែកអគ្គិសនីបើគ្មានវាការប្រយុទ្ធច្បាស់ជាកាន់តែលំបាកមិនខានភ្លាមនោះសម្លេងសម្រុបជើងក៏បន្លឺឡើងហើយយុវជននោះក៏ងាកក្រោយឃើញតែគូភ្លាមអ្នកប្រយុទ្ធយើងក៏ស្ទុះតែរកហើយរំលឹកថាគេប្រាប់ឲ្យរងចាំនៅក្រៅទ្វារតើទីនេះគ្រោះថ្នាក់ណាស់នាងយកដៃសង្កត់ទ្រូងសារភាពថាពិតជាបរោះមែនបរោះនោះញញឹមតិចតិចគិតក្នុងចិត្តថានៅក្រៅទ្វារនេះក៏អាចមានគ្រោះថ្នាក់ដូចគ្នាគេងឯក្បាលស៊ីស៊ីថ្នមថ្នមឲ្យប្រាប់នាងឲ្យនៅឆ្ងាយពីគេដាច់ខាត់កុំចូលមកជិតឲ្យសោះដៃគូគេញាក់ក្បាលរួចក៏រលាបាត់ស្រមោលស្រាប់តែមានសម្លេងថ្មីមួយទាក់ទាញចំណាប់អារម្មណ៍វីរបរោះយើងគេងាកក្រោយបោកប្រព័ន្ធរ៉ាដាម្ដងទៀតយុវជនយើងក៏តម្រង់ទៅរកប្រភពសម្លេងនោះគេផ្លាស់ទីយ៉ាងលឿនស្លេវអ្នកប្រយុទ្ធយើងលុបពីផ្ទាំងថ្មមួយទៅមួយលុះដល់កំពូលគេក៏ស្ទុះលោតទៅមុខបន្តទៀតមិនយូរប៉ុន្មានគេក៏ចោះចតលើថ្មមួយទៀតគេឃើញសំណង់ថ្មដ៏ធំហិមាមួយនៅទីនោះសម្លឹងមើលយ៉ាងយកចិត្តទុកដាក់គេគិតថាវាអាចហៅថាសំណង់បានតែមើលទៅដូចជាទីធ្លាឃុំឃាំងឬគុកជាងអាចមានក្លិនអៃរស្មីសត្វចម្លែកដ៏ធំលាក់ខ្លួននៅខាងក្នុងដែលចូលទៅចិត្តនេះនៅកណ្ដាលផ្ទាំងថ្មគេក៏សន្និដ្ឋានថាតាមពិតរតនសម្បត្តិពិតប្រាកដដែលលាក់ក្នុងពិភពនេះគឺវាសោះសត្វចម្លែកសម្លឹងមើលអ្នកឆ្លៀនពៀនតែមិនពេញចិត្តពេលគេហៅវាថានេះឥតប្រកបសម្លឹងមើលនេះនោះទាំងឆ្ងល់អ្នកប្រយុទ្ធយើងបន្ថែមថាគេមិនចង់តែគិតដល់កម្រិតធម្មពលរបស់វាផងពេលនោះវ៉ាន់ហ្វេនក៏ក្រោកឈរទាញច្រវាក់ឬសូប្រោកប្រាក់ហើយនិយាយថាពួកល្ងងហៅវាដោយមិនខ្វល់ពីជីវិតខ្លួនឯងវាហាក់ដូចជារឿងគួរឲ្យអស់សំណើចណាស់
លាតសន្ធឹងស្លាប់ធំទលាយសត្វចម្លៃប្រកាសថាទីនេះជាពិភពរបស់វាហើយដោយសារអ្នកឈ្លានពានមកដល់មុខទៅហើយវានឹងមេត្តាផ្ដល់ជំរឿសពីរឲ្យសម្លឹងមុខអ្នកឈ្លានពានដល់កែភ្នែកកំណាចនាគនោះបន្តថាជំរឿសទី1គឺពិធីបុណ្យសពតែប្រហែលគ្មានសល់សំបីតែផេះផងងើក្បាលឡើងបន្តិចសត្វចម្លៃបន្ថែមថាជំរឿសទី2គឺវាស្វាគមន៍ទទួលយកអ្នកបម្រើថ្មីម្នាក់ដោយក្តីរីករាយឲ្យតែព្រមទទួលស្គាល់ភាពខ្លាំងរបស់វាគឺកម្លាំងរបស់ Vandenfell នេះឯងតួឯងយើងគ្រាន់តែញញឹមចុងមាត់គ្មានជំរឿសផ្សេងទេគេលាតដៃសងខាងហើយនិយាយថាគេចង់បានឆ្អឹងរបស់វាអ្នកនោះខឹងសម្បាយ៉ាងខ្លាំងហើយស្រែកថាមិនក៏មនុស្សហ៊ានម្លេះវាហោះគ្របពីលើអ្នកឈ្លានពានខណៈវិញ្ញាណផ្សែងថ្មីបានលូនចេញពីកំអែភ្នំភ្លើងយុវជនញញឹមព្រិចផ្នែកបន្តិចហើយសារភាពថាគេពិតជាល្ងងមែនដែលគិតថាពួកសត្វចម្លែកពឹសទាំងនោះពិតជាអស្ចារ្យនោះអ្នកប្រយុទ្ធញញឹមចុងមាត់ហើយសួរទៅនាគថាតើវាមានន័យថាម៉េចដែលអ្នកព្រមធ្វើជាអ្នកបម្រើវាបែរជាខ្លាចជាសត្វចម្លែកអស់ទាំងនេះទៅវិញតែសត្វចម្លែកបែរមុខចេញហើយបញ្ជាឲ្យពួកវាសម្លាប់អ្នកឈ្លានពានរួចបោះសាកសពគេចូលទៅក្នុងទន្លេកំអែភ្នំភ្លើងសត្រូវសម្រុកចូលមកពីគ្រប់ទិសទីតែបរោះយើងគ្រាន់តែញញឹមចុងមាត់ហើយស្ទុះទៅមុខលឿនដោយភ្លេចបន្ទោលឺសូរឆ្វាច់គេបានរត់កាត់វិញ្ញាណផ្សែងនីមួយៗសត្រូវទាំងអស់ត្រូវគំតិចដោយពន្លឺចរន្តអគ្គិសនីប្លែកៗសត្វនាគខំថ្មីងសង្កេតមិនយល់សោះថាហេតុអីបានជាអ្នកបម្រើរបស់ខ្លួនបាត់ស្រមោលអស់រលីងបែបនេះភ្លាមនោះកំឡះយើងនិយាយថាពេលនេះគេគិតថានាគខ្មៅអាចខ្លាចជាសត្វចិញ្ចឹមដ៏គួរឲ្យចាប់អារម្មណ៍មួយញាក់ទៅរកសត្វចម្លែកអ្នកប្រយុទ្ធយើងបានស្នើជំរឿសបញ្ច្រាស់វិញគឺឲ្យវាធ្វើជាអ្នកបម្រើរបស់គេនាគខ្មៅហាមកធំហើយជាប្រមាថតួឯងយ៉ាងកំរោលដីជុំវិញកំឡោះយើងក៏ប្រេះស្រាំខ្ទីៗឬសូរយ៉ាងក៏ក្រើកគេក្តាប់ដាវដល់ភ្លឺភ្លេចជាប់ក្នុងដៃ Vandenfell ហោះងើបពីលឿនអ្នកប្រយុទ្ធយើងកំឡោះនោះញញឹមសំលឹងមើលសត្វតិរច្ឆានកំណាចនោះបន្ទាប់មកគេក៏គ្រវីដាវយ៉ាងមុតស្រួចសត្វនាគស្រែកដោយក្តីឈឺចាប់ខណៈច្រវាក់រឹតករបស់វាកាន់តែខ្លាំងឈាមពណ៌មាសហូរចេញពីស្បែកដ៏ខ្មៅងងឹតរបស់សត្វចម្លែក Vandenfell ព្រួយភ្លើងបណ្ដាលស្រែកបណ្ដាលថាវានឹងបញ្ជូនឈិនសាទៅកាន់ឋាននរកសត្វកំណាចខំថ្មិញយ៉ាងសង្កេតខណៈអ្នកប្រយុទ្ធសាយចំអកសត្វចម្លែកវាយប្រហារសត្រូវដោយអណ្ដាតភ្លើងនរកដ៏សន្ធោសន្ធៅកំឡោះយើងកាន់ដាវនៅពីមុខគេដែលប្រើប្រាស់ក្បាច់គុនតួខ្លួនអណ្ដាតភ្លើងក្រហមឆ្អៅលំហរៀងមូតឡាបានការពារតួឯកពីការវាយប្រហារនេះគេញញឹមចុងមាត់ហើយសួរដឺដងថាតើនាគនេះមានសមត្ថភាពអីច្រើនជាងនេះទៀតទេសត្វចម្លែកដកដង្ហើមស្រូបយកចរន្តភ្លើងយ៉ាងជ្រៅចូលពោះភ្នែកវាភ្លឺចាំងសឹងខ្វាក់ហើយស្រែកថាកំឡោះយើងចិត្តឆេះខ្លោចខ្លាចជាផេះហើយចរន្តអណ្ដាតភ្លើងដ៏ខ្លាំងក្លាបានព្រុសចេញពីមាត់របស់ Vandenfell ផ្សែងក្រាស់ថ្មឹកហុយឡើងជុំវិញហើយសត្វកំណាចអួតថាគ្មាននរណាក្នុងលោកនេះអាចទ្រាំនឹងអណ្ដាតភ្លើងនរករបស់វាបានសូម្បីតែមួយវិនាទីនោះទេតាមរយៈផ្សែងនោះស្រមោលឈីងយូមើលឃើញព្រាលហើយគេតបវិញថាគេធ្លាប់លួចគិតមួយផ្លែតថាសត្រូវរបស់គេខ្លាំងគេយកដៃដាក់លើក្បាលហើយសន្និដ្ឋានថាសត្វកំណាចនេះគ្រាន់តែជាសត្វចម្លែកមានធំតែប៉ុណ្ណោះសត្វចម្លែកហាមកធំដែលក្តីតក់ស្លុតតួឯងយើងលោតផ្លោះឡើងដោយថាប្រដេញពីដីគេវាយចាំមុខគូប្រកបមួយដៃលឺសូរយ៉ាងផាំងមួយវិនាទីបន្ទាប់ក៏មានការផ្ទុះយ៉ាងសន្ធឹកសន្ធាប់ក៏ក្រើកដីកំឡោះយើងលោតចុះមកវិញញញឹមហើយនិយាយថាគេអាចគ្រប់គ្រងអណ្ដាតភ្លើងបានយ៉ាងអស្ចារ្យបូករួមទាំងកម្លាំងដៃអធិរាជសត្វចម្លែកដែលជាខែលការពារភ្លើងដ៏ល្អបំផុតគេសម្លឹងត្រង់ទៅមុខរួចសន្និដ្ឋានថាគេអាចមិនខ្វល់ពីកម្ដៅរបស់នាគនេះបានយ៉ាងងាយស្រួលសត្វចម្លែកដែលដេកយូរលើដីដឹងថាសត្រូវវាស៊ំនឹងភ្លើងរបស់វាទៅហើយ Vandenfell ដាក់ក្រញាំវានៅលើដីសម្លឹងមុខអ្នកប្រយុទ្ធយ៉ាងសាហាវវាហាមកធំនៅចំពោះមុខកំឡោះយើងស្រែកគំរាមថាគេប្រកាសជាមិនអាចទ្រាំទ្រនឹងការខំពីថ្មិញដ៏មុតស្រួចរបស់វាបានឡើយបិសាចខំថ្មិញវាយ៉ាងតឹងណែនអ្នកចម្បាំងបានលូតឡើងយ៉ាងពោះទៅលើអាកាសដើម្បីគេចពីការវាយប្រហារនេះបន្ទាប់មកគាត់បានទម្លាក់ខ្លួនលើខ្នោះសត្រូវហើយដោតដាវចូលពេញទំហឹងស្នាមញញឹមដ៏ពេញចិត្តមួយបានលេចឡើងលើផ្ទៃមុខតួឯករបស់យើងក្មេងប្រុសនោះបានអូសផ្លែដាវតាមបណ្ដោយឆ្អឹងក្នុងនេះឈាមពណ៌ក្រហមឆ្អៅបានហូរខ្មួខ្មាញ់ចេញពីមុខរបួសថ្មីនោះដាវនោះបានគៀងញាក់ពេលវាប៉ះទង្គិចនឹងឆ្អឹងយ៉ាងរឹងយុវជនយើងក៏ងឿងឆ្ងល់ហើយជ្រួញចិញ្ចើមភ្លាមបន្ទាប់មកគាត់ក៏លោតទៅជន់ស្លាប់នាគនោះហើយវាយប្រហារមកក្បាច់ទៀតអ្នកចម្បាំងលោតចូលមកដីវិញដោយកត់សម្គាល់ថានាគនេះមិនមែនមានឈ្មោះថាស្លាភ្លើងដល់ទៅទេនោះទេព្រោះវាអាចបដូរពណ៌ខ្លួនវាទៅជាក្រហមបានរាងកាយបិសាចចាប់ផ្ដើមបញ្ចេញពន្លឺយ៉ាងភ្លឺចែងចាំងពេលដែលវាឡំពាត់ស៊ីនជូប៉ុន្តែគាត់ប្រាប់ទៅវាថាការតស៊ូគឺគ្មានន័យនោះទេក្មេងប្រុសញញឹមយ៉ាងជឿជាក់ហើយនិយាយថាគាត់បានរៀនក្បាច់តូចមួយពីសត្រូវរបស់គាត់ដែលមានឈ្មោះថាបន្ទុះឈាម Vandenfell បានស្ទុះទៅមុខដោយក្តីខឹងសម្បារយ៉ាងខ្លាំងដែលតួឯងយើងហ៊ានលួចចម្លងក្បាច់របស់វាយុវជនយើងបានលោតពីលើសត្រូវហើយក្រវីដាវដ៏ភ្លឺចែងចាំងរបស់គាត់ត្រឹមតែមួយក្បាច់ប៉ុណ្ណោះគាត់បានកាត់ផ្ដាច់ខ្លួនបិសាចនោះក្បាលរបស់នាគក៏ហោះខ្ទាតឡើងទៅលើអាកាសអ្នកចម្បាំងឈរនៅក្បែរសត្រូវកម្រិត5ដែលចាញ់ហើយទទួលបាន1000ពិន្ទុគុណលក្ខណៈភ្នែករបស់ក្មេងប្រុសប្រែទៅជាពណ៌សហើយគាត់និយាយថាលបែងនេះត្រូវបានបញ្ចប់ហើយប្រឡឹងក្មេងស្រីតូចម្នាក់បានលេចឡើងនៅក្បែរសាកសពបិសាចនោះស៊ីបានអង្គុយចុះចិត្តសัตว์នោះហើយសន្និដ្ឋានថាវាបានស្លាប់បាត់ទៅហើយជីឈូសន្ធឹងដៃឡើងហើយនិយាយថាសត្រូវនេះពិតជាខ្លាំងគួរឲ្យខ្លាចមែនប៉ុន្តែចុងក្រោយគាត់ចំណាយថាមពលឈីអស់ត្រឹម 10% ប៉ុណ្ណោះហើយការងើបឡើងវិញតាមធម្មជាតិក៏អាចបិទបាំងវាបានដែរតួឯងសម្លឹងមើលបាត់ដៃខ្លួនឯងហើយសម្រេចចិត្តថាគាត់នឹងហៅទម្រង់មួយនេះថាជាបន្ទុះឈាមប្រភេទទី1អ្នកចម្បាំងឈោក្បែរ Vandenfell ដែលដួលដេកហើយគិតថាទំហំធ្មេញសាច់និងសូម្បីតែឈាមដូចកំអែភ្នំភ្លើងរបស់វាសុទ្ធតែជាវត្ថុធាតុដ៏កម្រភ្នែករបស់បិសាចនៅបើកធ្លុងនៅឡើយហើយក្មេងប្រុសគិតថាត្រឹមតែក្បាលរបស់វាគឺមានតម្លៃយ៉ាងហោចណាស់100លានទៅហើយយុវជនយើងយកដៃស្ទាបជាការគិតពិចារណាហើយគិតថាគាត់ប្រកាសជាត្រូវរកលេសបកស្រាយហើយថាគាត់បានក្បាលនាគកម្រិត5នេះមកពីណា
ហើយត្រូវតែធ្វើវាក្នុងរបៀបមួយដែលមិនបញ្ចេញថាមពលពិតដ៏ខ្លាំងហួសហេតុរបស់គាត់ឡើយគាត់បីស៊ីឡើងហើយគិតថាគាត់នឹងរក្សាសាកសពសត្រូវនេះទុកយ៉ាងណាមិញសាច់របស់វាប្រហែលជាមានរសជាតិឆ្ងាញ់គិតថាបានរន្ទះប៉ូឃីវបានលេចឡើងជុំវិញក្បាលសត្វនោះខណៈពេលដែលតួឯកយើងបដូរ200បន្ទុកគុណលក្ខណៈដើម្បីទិញកន្លែងទុកអីវ៉ាន់ក្មេងប្របត់ក្តីចុះឲ្យសម្រេចចិត្តថាគាត់នឹងចំណាយ400បន្ទុកគុណលក្ខណៈដើម្បីពង្រឹងវិញ្ញាណវិចារណញ្ញាណរបស់គាត់ដោយសារតែការពង្រឹងនេះអូរ៉ារបស់បិសាចនឹងលែងអាចលាក់បាំងពីគាត់បានទៀតហើយរួមទាំងវត្ថុគ្មានជីវិតផងដែរឈិនស៊ូបិទភ្នែកហើយចំណាយ400បន្ទុកគុណលក្ខណៈទៀតដើម្បីបង្កើនភាពគួរឲ្យខ្លាចដល់អាវក្រោះរបស់គាត់អ្នកចម្បាំងញញឹមពន្លឺពណ៌ក្រហមបានលេចឡើងជុំវិញខ្លួនគាត់ហើយគាត់ទាយថាគាត់ប្រហែលជាបានដាស់នៅការគំរាមកំហែងកម្រិតរាជវង្សហើយភ្លើងក្រហមបានឆេះសន្ធោសន្ធើចេញពីដៃក្មេងប្រុសគាត់គិតថាការគំរាមកំហែងនេះអាចធ្វើឲ្យមនុស្សម្នាក់ញ័ររន្ធត់ដោយក្តីភ័យខ្លាចបានជាមួយនឹងទឹកមុខជឿជាក់ឈិនស៊ូសន្និដ្ឋានថាសូម្បីតែការក្រឡេកមើលបន្តិចក៏អាចធ្វើឲ្យមនុស្សម្នាក់អស់សង្ឃឹមបានដែរអ្នកចម្បាំងបិទភ្នែកហើយដកដង្ហើមធំសាកសពនាគនៅក្បែរគាត់បានរលាយបាត់ទៅហើយគាត់គិតថាវាអាចនឹងមានប្រយោជន៍សម្រាប់ទុកធ្វើត្រីមិនខានទូកនេសាទរបស់ប្រទេស PE កំពុងធ្វើដំណើរយ៉ាងស្ងប់ស្ងាត់នៅលើផ្ទៃសមុទ្រយុវជនពីរនាក់កំពុងស្រែកដល់ក្តីរំភើបថាត្រីកំពុងស៊ីនុយហើយមានត្រីតូចមួយចំនួនដែលចាប់បានកំពុងដេកននៀលនៅលើក្តារទូកអ្នកនេសាទសក់ខ្លីអោបដៃហើយនិយាយថាសំខាន់បំផុតគឺត្រីនៅរស់រវើកទោះបីជាមានចំនួនតិចក៏ដោយក៏វាមិនមែនជាបញ្ហាធំដុំនោះដែរបរិសម្នាក់ទៀតបានលើកចង្អុលដៃឡើងហើយសម្លឹងមើលទៅឆ្ងាយដោយភាពតក់ស្លុតរលកដ៏ធំសម្បើមមួយកំពុងផុសឡើងនៅកណ្ដាលផ្ទៃសមុទ្រយុវជនរូបនោះបានសម្លឹងមើលទៅរន្ទះដ៏ភ្លឺភ្លេកដែលនៅឆ្ងាយសន្លឹមសិតតែមានសម្លេងទូយ៉ាងខ្លាំងធ្វើឲ្យត្រីជាច្រើនហោះផ្លោងចេញពីទឹកពួកវាចាប់ផ្ដើមធ្លាក់មកលើទូកហើយអ្នកនេសាទក៏ស្រែកហូដោយក្តីរំភើបសប្បាយរីករាយបិសាចនោះខំធ្មេញឆ្លាមរបស់វាយ៉ាងតឹងណែនសត្វអ៊ីហ្គូអាណាបានហែជ្រមុជយ៉ាងជ្រៅទៅក្នុងសមុទ្រឈិនជូសម្លឹងមើលចុះក្រោមហើយគិតថាការគំរាមកំហែងរបស់ស្ដេចធ្វើឲ្យការសង្កត់សង្កិនរបស់អ៊ីហ្គូអាណាកាន់តែខ្លាំងក្លាហេតុនេះហើយទើបគ្មានអ្វីអាចគំរើកបាននៅតំបន់ជុំវិញរបស់វារន្ទះបូឃីវបានបាញ់បែកផ្កាភ្លើងអ្នកចម្បាំងហោះឡើងទៅលើអាកាសដោយនិយាយថាគាត់អាចហោះបាននៅពេលដែលគាត់ប្រើភ្លើងនិងអគ្គិសនីក្នុងពេលតែមួយរន្ទះបានលាតសន្ធឹងពីជើងរបស់គាត់ចូលមកដល់ដីហើយឈូគិតថាមនុស្សលោកតែងតែខិតខំប្រឹងប្រែងឈោងចាប់ផ្ទៃមេជានិច្ចគាត់ហោះឡើងកាន់តែខ្ពស់ហើយគិតថាដរាបណាគាត់រួមបញ្ចូលថាមពលភ្លើងនិងអគ្គិសនីគាត់នឹងមានសេរីភាពគេចផុតពីទំនាញផែនដីបានអ្នកចម្បាំងបង្កើនល្បឿនខណៈពេលដែលគាត់ហោះឡើងទៅលើភ្លាមនោះទឹកមុខងឹងឆ្ងល់មួយបានលេចឡើងនៅលើមុខរបស់គាត់តួឯកយើងហោះតម្រង់ទៅមុខដោយគិតអំពីអ្វីដែលវិចារណញ្ញាណរបស់គាត់កំពុងប្រាប់អំពីកន្លែងដែលមិនធ្លាប់ត្រូវបានរុករកនៃពិភពលោកដែលស្ថិតនៅទីនេះគាត់ជ្រួញចិញ្ចើមហើយនឹកគិតដល់សត្វចម្លែកមួយដែលសូម្បីតែនាគគ្រប់គ្រងពិភពលោកនេះក៏មិនដឹងពីអត្ថិភាពរបស់វាដែរក្មេងប្រុសហោបន្សល់ទុកពលឺពណ៌ខៀវមួយខ្សែនៅពីក្រោយដោយគិតថាវាប្រកាសជាមានអ្វីមួយដែលខ្លាំងក្លានិងមានអំណាចជាងនាគវាទមុនទៅទៀតគាត់កំពុងដើរឡើងចិណ្ដៅនៅក្នុងគម្រោបាក់បែកនៃនគរយក្សមានរូបគំនូរនាគជាច្រើនត្រូវបានគូរនៅលើជញ្ជាំងដែលប្រេះស្រាំនៅកន្លែងខ្លះបំណាច់ថ្មក៏បានរបេះធ្លាក់ពីជញ្ជាំងផងដែរអ្នកចម្បាំងសម្លឹងមើលគំនូរទាំងនោះហើយសន្និដ្ឋានថាប្រកាសជាធ្លាប់មានអរិយធម៌នៃសត្វនាគរស់នៅទីនេះពីមុនមកមិនខានគាត់ជ្រួញចិញ្ចើមដោយមិនយល់ថាតើពួកគេថ្វាយបង្គំព្រះនាគពិតប្រាកដមែនឬអត់ក្មេងប្រុសសម្លឹងមើលទ្វារដ៏ធំសម្បើមនោះហើយចាប់ផ្ដើមមានអារម្មណ៍ថាមានគ្រោះថ្នាក់យ៉ាងធំធេងលាក់ខ្លួននៅទីនោះគាត់បានរត់យ៉ាងលឿនតាមផ្លូវឈូនូបានសម្លឹងមើលរូបសំណាកនាគថ្មនោះហើយគិតថាស្លាបភ្លើងគឺជាប្អូនប្រុសរបស់គេសារប្រព័ន្ធបានលូតឡើងនៅមុខគាត់ដោយបញ្ជាក់ថាគាត់មិនអាចពោលបានទេដោយសារកម្លាំងដ៏ខ្លាំងក្លារបស់គាត់ប៉ុន្តែក្នុងពេល3ម៉ោងទៀតកម្លាំងរបស់គាត់នឹងធ្លាក់ចុះហើយគាត់នឹងប្រឈមមុខនឹងជាតិពុលអ្នកចម្បាំងបានជ្រួញចិញ្ចើមហើយនិយាយថាគាត់គិតត្រូវព្រោះមានរឿងចម្លែកកំពុងកើតឡើងក្នុងប្រាសាទនេះដែលមិនទាន់បង្ហាញរូបរាងច្បាស់តែអាចបញ្ចេញជាតិពុលបាត់ទៅហើយគាត់បានស្រែកទាំងកំហឹងប្រាប់ជនអាចកំបាំងឲ្យឈប់លាក់ខ្លួនទៀតចរន្តខ្យល់ដ៏ខ្លាំងក្លាបានបក់មកចំពីមុខតួឯករបស់យើងទឹកមុខរបស់គេមើលទៅពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងកាំរស្មីពន្លឺពណ៌មាសបានបាញ់ចំដីសាច់ចម្លែកអាតកំបាំងនោះមានស្បែកពណ៌សហើយមានរង្វង់ពណ៌ក្រហមនៅលើផ្ទៃមុខរបស់វាពិបាកមើលដឹងពីអារម្មណ៍នៅលើមុខរបស់សត្វចម្លែកនោះណាអ្នកចម្បាំងបានសម្លឹងមើលសត្វចម្លែកដែលមានដៃ4កំពុងអណ្ដែតក្នុងខ្យល់នោះដោយស្ងៀមស្ងាត់សត្វនោះបានលើកដៃម្ខាងឡើងលាមរៀមដៃចេញហើយរីមុនអាគមអមតៈតួឯករបស់យើងបានជ្រួញចិញ្ចើមហើយខំថ្មិញយ៉ាងណែនគាត់បានដកដាវរបស់ខ្លួនចេញពីដីបន្ទាប់មកគាត់បានបង្កើតរបាំងការពារមួយទើបកាំរស្មីក្រហមនោះមិនអាចប៉ះគាត់បានពេលកាន់ខែយុវជននោះសង្ស័យថាសត្វនេះអាចជាបិសាចកម្រិតទី6គាត់សម្លឹងទៅមុខហើយសន្និដ្ឋានថាវាប្រកាសជាបិសាចកម្រិតទី7ជនអាចកំបាំងនោះនៅតែបន្តវាប្រហារតួឯករបស់យើងឥតឈប់ឈរតែមិនទម្លាក់ដៃចុះវាបញ្ជាឲ្យអ្នកចម្បាំងលុតជង្គង់ចុះចាញ់យុវជននោះបានគ្រវីដាវរបស់គេធ្វើឲ្យដីខាងក្រោមប្រេះស្រាំយ៉ាងខ្លាំងគាត់បានខំធ្មេញយ៉ាងណែនហើយសួរថាតើសត្រូវចង់ស្លាប់មែនទេបន្ទាប់មកគាត់ងើបមុខឡើងហើយស្រែកយ៉ាងខ្លាំងខណៈពន្លឺភ្លើងកំពុងឆេះជុំវិញខ្លួនគាត់បំណែកថ្មបានខ្ទាបពេញអាកាសការផ្ទុះដ៏ខ្លាំងក្លាមួយបានកើតឡើងនៅទីឆ្ងាយអ្នកចម្បាំងបានញញឹមបន្តិចរាងកាយគាត់បញ្ចេញថាមពលពណ៌ទឹកក្រូចហើយគាត់និយាយថាគូប្រកួតរបស់ខ្លួនជិតស្លាប់ហើយបិសាចនោះហោះស្ងៀមក្នុងអាកាសដោយយកដៃមួយគូទៅដាក់ខាងក្រោយខ្នងរបស់វាភ្នែករបស់វាបានរួមតូចហើយវាបានប្រើក្បាច់បន្ទុះឈាមតម្រង់ទី1កំទេចកំទីតូចៗជាច្រើនបានហោះតម្រង់ទៅរកគាត់ចាប់ផ្ដើមគ្រវីដាវកាប់ពោះវាជាចំណែកអ្នកចម្បាំងបានទប់ទល់ការវាប្រហារទាំងនេះក្នុងល្បឿនដ៏គួរឲ្យភ្ញាក់ផ្អើលដាវបានវិលក្នុងដៃរបស់គាត់បន្ទាប់មកជាមួយនឹងពន្លឺពណ៌សសំឡេងដ៏ខ្លាំងមួយក៏បានបន្លឺឡើងស៊ីនជូបានកាត់រាងកាយសត្រូវជា2ចំណែកគាត់បានដួលទៅលើដីដោយយកដៃទប់សត្វចម្លែកនោះបានយកម្រាមដៃ2ទៅដាក់នៅខាងក្រោយក្បាលរបស់វា
តួឯរបស់យើងទាំងស្ងៀមពេលសត្រូវហៅគាត់ថាស្រមោចដ៏គួរឲ្យខ្ពើមស្រាប់តែមានផ្សែងក្រាស់លិចឡើងក្នុងអាកាស សត្វពសមួយកំពុងឈរកណ្ដាលអាប់ស្រាប់តែវាងាកមកយ៉ាងលឿនអ្នកចម្បាំងជ្រួយចិញ្ចើមឲ្យស្រ័យថាគាត់នឹងបញ្ចប់រឿងមួយនេះឲ្យហើយ សត្រូវបានលោតឡើងលើថាមពលពណ៌ក្រហមចាស់ចាប់ផ្ដើមលិចឡើងក្នុងដៃរបស់វាការប៉ះទង្គិចគ្នារបស់ពួកគេធ្វើឲ្យមានផ្កាភ្លើងពណ៌លឿងពេញអាកាស ភ្នែកអ្នកចម្បាំងភ្លឺយ៉ាងខ្លាំងហើយគាត់ញញឹមយ៉ាងពេញចិត្តគាត់កាត់រាងកាយគូប្រកួតដោយដាវគាត់ម្ដងទៀត តាមពិតនោះគ្រាន់តែជាក្លូនប៉ុណ្ណោះចំណែកបិសាចពិតគឺមិនមានរបួសអ្វីសោះស្រាប់តែមានមុខកំបិតមួយលេចឡើងចំទ្រូងរបស់គាត់ ជីនឈូឈរនៅពីក្រោយបិសាចនោះជាមួយនឹងស្នាមញញឹមដ៏កាចសាហាវដោយប្រាស់ក្បាច់បន្ទុះឈាមទម្រង់ទី2សត្រូវក៏ចាប់ដៃរបស់អ្នកចម្បាំងបានវាបានលូកដៃមកខាងទៀតមកឲ្យស្រែកថាកំឡោះនេះពិតជាក្រអើតក្រតំណាស់សំឡេងផ្ទុះយ៉ាងខ្លាំងបន្លឺឡើងដាវនោះដោតចូលដីនៅពីក្រោយផ្សែងដ៏ក្រាស់ស្រមោលរបស់តួឯកបានលេចឡើងដោយគាត់និយាយថាអាវុធរបស់គាត់គ្រាន់តែធ្វើឲ្យការវាយប្រហារយឺប៉ុណ្ណោះដូច្នេះគាត់នឹងចាត់ការសត្រូវដោយដៃទទេតែម្ដងតែស្នាមញញឹមគាត់បានលោតឡើងបិសាចនោះលាដៃរបស់វាទៅគ្រប់ទិសទីយុវជននោះវាយវាខ្លាំងដល់ថ្នាក់វាហោះខ្ទាតទៅក្រោយសំឡេងផ្ទុះយ៉ាងខ្លាំងលឺឡើងនៅក្រោមឈិងឈូបិសាចនោះបានដួលបោកក្បាលទៅលើផ្ទៃថ្មតែម្ដងរត់គាត់ហោះឡើងស្នាមប្រេះពណ៌សក់លិចលើមុខខ្មៅរបស់វារន្ទះពណ៌លឿងក៏លិចឡើងក្នុងអាកាសអ្នកចម្បាំងបានលេចមុខនៅចំពោះមុខសត្រូវដោយសម្លឹងមើលទៅវាជាមួយនឹងស្នាមញញឹមដ៏កាចសាហាវគាត់បានយកបាត់ដៃសង្កត់លើមុខរបស់បិសាចនោះ ឈិនឈូបានសង្កត់សត្រូវទៅនឹងដីយ៉ាងខ្លាំងរហូតដល់ប្រេះស្រាំយ៉ាងជ្រៅផ្សែងពណ៌ប្រផេះក៏បានហុយឡើង យុវជនសម្លឹងមើលសត្វពណ៌សនោះដោយក្តីស្អប់ខើមបិសាចនោះសម្លឹងមកអ្នកចម្បាំងពីលើវាបានធ្វើរាងចតុកោណកែងដែលប្រាំរៀមដៃដើម្បីបង្កើតជាអន្ទាក់កំឡោះនោះបានងាកក្រោយយ៉ាងលឿនគាត់ក៏បានលុតជង្គង់ចុះការផ្ទុះជាច្រើនបានកាត់ឡើងជុំវិញគាត់ចៅវាក់បានរុំជុំវិញជើងតួឯកហើយចងរឹតរាងកាយគាត់យ៉ាងណែន ជីនឈូបានក្តាប់ដៃយ៉ាងណែនហើយជ្រួញចិញ្ចើមគាត់កំពុងឈរនៅកណ្ដាលផ្ទៃថ្មដ៏ធំមួយ ប្រព័ន្ធនោះបានរាយការណ៍ថាទម្រង់បិទត្រាអ្នកនេះអាចស្រូបយកថាមពលពីវត្ថុដែលវាចាប់បានមកពង្រឹងកម្លាំងខ្លួនឯង អ្នកចម្បាំងបានសម្លឹងមើលសត្រូវហើយទើបដឹងថានេះជារបៀបដែលវាចាប់នាគបុរាណព្រោះបើកាន់តែរើបំរាស់នោះនឹងកាន់តែពិបាកក្នុងការរត់គេចចេញគាត់ប្រឹងក្តាប់ដៃហើយនិយាយថាបិសាចនេះមិនខ្លាំងល្មមនឹងបិទត្រាគាត់ទេឈិនស៊ូបន្ទាបជង្គង់ចុះគាត់ញញឹមហើយបន្ថែមថាព្រោះគាត់មិនល្ងងដូចនាគទាំងនោះទេច្រវាក់ក៏ដាច់ធ្លាក់មកលើដីកំឡោះនោះញញឹមកាចសាហាវហើយស្រែកប្រាប់ឈ្មោះដោយមោទនភាពបិសាចបើកភ្នែកក្រហមវាធំធំដោយភាពតក់ស្លុតវាបានគាំងស្ងៀមនៅលើអាកាសពេលអោនមើលចុះក្រោមជើងរបស់តួឯកបានបញ្ចេញថាមពលពណ៌លឿងគាត់ក៏ងើបមុខឡើង បន្ទាប់មកគាត់បានឈានជើងទៅមុខបិសាចនោះក៏ត្រៀមខ្លួនប្រយុទ្ធពេលដែលអ្នកចម្បាំងបានបាត់ខ្លួនពេលនេះឈិនឈូគឺនៅក្បែរសត្រូវតែម្ដងគាត់បានក្តាប់ដៃយ៉ាងណែនព្រមទាំងជ្រួញញចាំងពណ៌ខ្មៅរបស់គាត់យ៉ាងកាចស្នាមប្រេះក៏លីកខ្លាំងនៅលើមុខដ៏ភ័យខ្លាចរបស់បិសាចនោះម្ដងទៀតបិសាចនោះបានហោះខ្ទាតថយក្រោយដោយសារកណ្ដាប់ដៃដ៏ខ្លាំងរបស់យុវជនម្នាក់នោះគាត់ក៏វាយកណ្ដាប់ដៃម្ដងទៀតរួចវាយទៅលើសត្រូវនោះអ្នកចម្បាំងនោះមានស្នាមញញឹមយ៉ាងជឿជាក់នៅលើផ្ទៃមុខរាងកាយរបស់បិសាចបានបែកខ្ចាត់ខ្ចាយជាច្រើនបំណែកពន្លឺពណ៌សបានលិចឡើងនៅពេញអាកាស ស្នាមរហងជីច្រើនលេចឡើងនៅលើស្បែករបស់វាក្មេងប្រុសបានហោះសម្ដៅទៅរកសត្រូវគាត់បានវាយសង្កត់វាឲ្យជាប់ទៅនឹងដី អពណ៌ប្រផេះបានហុយឡើងលើអាកាសឈិនឈូអោនមើលចុះក្រោមយ៉ាងស្ងៀមស្ងាត់បិសាចនោះដេកដង្ហើមចង្រិតនៅលើដី អ្នកចម្បាំងបានស្រែកទៅញញឹមថាគាត់ត្រូវការធម្មពលរបស់សត្រូវសិទ្ធចម្លែកពណ៌សក៏បានបាត់ខ្លួនប្រព័ន្ធក៏បានរាយការណ៍ពីការកាន់ឡើងនៃជំនាញតួឯកយើងបានបែកញើសយ៉ាងខ្លាំងពីដឹងថាគាត់ប្រើកម្លាំងហួសហេតុពេកហើយជាតិពុលចម្លែកក៏បានកើនឡើងដល់ 99% ស៊ីស៊ីរត់សម្ដៅទៅក្មេងប្រុសនោះទាំងបារម្ភពីស្ថានភាពរបស់គាត់គាត់ជ្រួញចិញ្ចាមហើយនិយាយថាគាត់បានប្រយុទ្ធយូរពេកហើយទើបធ្វើឲ្យជាតិពុលកាន់តែធ្ងន់ធ្ងរហើយគាត់មិនអាចស្នាក់នៅទីនេះបានយូរទៀតទេអ្នកចម្បាំងបានហត់ទៅមុខដោយគិតថាបើគ្មានការការពារដ៏ខ្ពង់ខ្ពស់ទេនោះពិភពនៃនាគនិងយក្សនឹងត្រូវរលាយជាមិនខានកាប់ទូដ៏ខ្លាំងក្លាមួយអាចមើលឃើញពីចម្ងាយចំណែកស៊ីស៊ីបានឈរនៅក្បែរបង្អួចពណ៌ខៀវដ៏ធំមួយឈិនស៊ូកំពុងដេកនៅលើគំនរបាក់បែកនៅលើដីក្មេងស្រីនោះងាកមកក្រោយហើយនិយាយថាទ្វារត្រូវបានបិទបាត់ទៅហើយស្រាប់តែក្មេងប្រុសនោះបានក្អួតឈាមក្រហមបានហូរកាត់ផ្ទៃមុខរបស់គាត់គាត់និយាយថាពេលទ្វារបិទការតបភ្ជាប់ជាមួយពិភពផ្សេងទៀតក៏ត្រូវបាត់បង់ហើយគ្មាននរណាដឹងថាពេលណាវានឹងបើកវិញទេស៊ីស៊ីបានរត់ទៅរកមិត្តរបស់នាងដែលបានឆ្លើយថាគ្រប់យ៉ាងគឺមិនអីទេហើយនេះគឺជាតម្លៃដែលត្រូវបង់សម្រាប់កម្លាំងគាត់អោនមើលចុះដោយគិតថាទោះការផ្ទុះឈាមហាក់ដោយការផ្ទុះធម្មពលសុទ្ធក៏ដោយមានតែអ្នកដែលខ្លាំងអស្ចារ្យទេទើបអាចទប់ទល់នឹងវាបានហើយប្រសិនបើមនុស្សធម្មតាប្រើប្រាស់សូម្បីតែប្រភេទទី1ឈាមរបស់ពួកគេនឹងហួតភ្លាមៗដោយបន្សល់ទុកត្រឹមតែសាកសពស្ងួតប៉ុណ្ណោះក្មេងប្រុសនោះបានក្រោកឈរឡើងហើយសម្រេចចិត្តថាគាត់ត្រូវតែបង្កើនកម្លាំងកាយរបស់គាត់ប្រសិនបើគាត់ចង់ឈានទៅដល់ប្រភេទទី3គាត់បានចាប់ដៃក្មេងស្រីនោះហើយនិយាយថាពួកគេត្រូវការសម្រាកដោយសារតែទ្វារ Teleport ត្រូវបានបិទទៅហើយនៅក្នុងប្រាសាទបាក់បែកនៃទឹកដីរបស់ពួកយក្សមានបិសាចពណ៌សមួយកំពុងដេកមានស្នាមប្រេះយ៉ាងជ្រៅនៅលើដៃរបស់វាប្រហោងដ៏ធំមួយបានលេចឡើងនៅទ្រូងវាមានស្នាមឆ្កួតស្ដាងនៅលើមុខវាបិសាចនោះក្រោកឈរឡើងហើយសម្លឹងមើលដៃរបស់ខ្លួនភ្នែកវាបាក់ធំដ៏រន្ធត់វាបានក្រោកឈរឡើងរួចលាដៃទាំង4របស់វាចេញទៅសងខាងបរិស័កខ្មៅបានរាយការណ៍ពីទីតាំងរបស់ពួកបិសាចពឹសចូលទៅក្នុងមីក្រូហ្វូនហើយបានស្នើសុំជំនួយពីកំភ្លើងធំសត្វខ្លាយពូជជាច្រើនកំពុងវាលើភ្នំស្រាប់តែក្របផ្លោងបានធ្លាក់ពីលើសំឡេងផ្ទុះក៏លឺឡើងសន្ធឹកសន្ធាប់សេតបានប៉ះមីក្រូហ្វូនហើយនិយាយថានៅសល់ពេល6នាទីទៀត
ទើបដល់វគ្គបាញ់ប្រហារបន្ទាប់គាត់សង្ឃឹមថាពួកបិសាចទាំងនេះនឹងមិនអាចរត់រួចនោះទេ មើលរងការងារដែលឈរក្បែរគាត់តបថាពួកបិសាចទាំងនោះកំពុងស៊ីសាសបគ្នាឯងហើយក៏មិនព្រមរើចេញពីទីនោះដែរ សេតសម្លឹងមើលតម៉ាក់ដែលបានរាយការណ៍ថាភាគរយនៃជាតិពុលគឺ15កន្លះបុរសនោះជ្រួញចាំហើយនិយាយថាពួកគេត្រូវតែតស៊ូទប់ទល់ចំនួន8ម៉ោងទៀតសេតសម្លឹងទៅមុខត្រង់ហើយនិយាយថាប៉ុណ្ណឹងគឺគ្រប់គ្រាន់ដើម្បីអុសគ្រប់យ៉ាងត្រឡប់មកវិញហើយបុរសតប៉ែបានតាក់បាត់ដៃទៅលើកណ្ដាប់ដៃរបស់ខ្លួនហើយនិយាយថាសាកសពរបស់បិសាចកម្រិត5ចំនួន7ក្បាលគឺមានតម្លៃថ្លៃខ្លាំងណាស់ទោះបីជាពួកវារងរបួសក៏ដោយក៏នៅតែលក់បានថ្លៃដែរ Max សម្លឹងមើលទៅអេក្រង់ពួក Q ហើយនិយាយថាពួកគេនឹងត្រូវការលុយដើម្បីបង្កើនកម្លាំងបាញ់រហ័សបន្ថែមទៀត គាត់បានអោបដៃហើយបន្ថែមថាបើសិនជានៅសល់3នាក់គាត់ច្បាស់ជាសប្បាយចិត្តណាស់ សេជ្រួញចាំហើយនិយាយថាដោយដែលគេនិយាយនៅប្រទេសស៊ីអញ្ចឹងចាក់ទុកថាខ្លួនឯងសំណាងទៅចុះពួកគេមើលការផ្ទុះនោះដោយនិយាយថាបើមិនត្រូវការជំនួយពីមូលដ្ឋានទេនោះគ្រាន់តែបិសាចពេញកម្លាំងមួយក្បាលក្នុងចំណោមនេះក៏អាចផ្គត់ផ្គង់ពួកគេគ្រប់គ្រាន់ទៅហើយសេតបានញញឹមហើយនិយាយថាឥឡូវនេះគឺដល់ពេលដែលត្រូវចាប់ផ្ដើមធ្វើការឲ្យប្រមូលសាកសពទាំងនេះចេញឲ្យអស់ហើយ បុរសនោះដើរទៅមុខហើយបន្ថែមថាពួកគេនឹងយកធម្មពលបន្សុទ្ធចំនួន3ដបឯចំណែកសល់ប៉ុន្មានគឺយកទៅលក់ សិតញញឹមហើយនិយាយថាមួយដបមានតម្លៃដល់តែ200លាននៅលើទីផ្សារងងឹតដូច្នេះពួកគេនឹងបានរស់នៅយ៉ាងស្រួលមួយរយៈជាមិនខាន បិសាចនោះបានឈរនៅកណ្ដាលអាប់វាមានទំហំធំខ្លាំងណាស់រហូតធ្វើឲ្យពួកទាហានមើលទៅដូចជាកូនក្មេងលេងអញ្ចឹងពេលនៅពីមុខវាសេតងើមុខឡើងទាំងរន្ធត់និងហើបមាត់ធ្លុងផ្សែងពណ៌ប្រផេះលេចឡើងនៅក្បែរសាច់ចម្លៃពណ៌សនោះ Mark ជ្រួញចិញ្ចាំយ៉ាងស្មុគស្មាញដោយនិយាយថាកម្រិតជាតិពុលកំពុងកើនឡើងយ៉ាងលឿនបរិះទាំងពីរក៏ងាកក្រោយភ្លាមស្របពេលដែលបិសាចនោះកាត់ដាច់ក្បាលមិត្តរបស់ពួកគេ សេតញ័រខ្លួនទាំងភ័យខ្លាចដោយស្រែកថាដល់ពេលត្រូវរត់យកប្រាណហើយបិសាចក៏កំទេចបរិះម្នាក់ទៀតខណៈសេតរត់ចេញយ៉ាងលឿន បិសាចនោះសម្លឹងមើលទៅបរិះនោះភ្នែកក្រហមរបស់វាបាក់យ៉ាងធំឈាមក៏បានចេញពីត្រចៀកនឹងភ្នែករបស់សេត បន្ទាប់មកមានការផ្ទុះដ៏ធំមួយហើយវត្ថុរាវពណ៌ក្រហមឆ្អៅក៏បានខ្ទាតពេញទីនោះនៅកន្លែងណាមួយក្នុងមូលដ្ឋាននៃពិភពវិនាសកម្មក្នុងប្រទេសរ៉ុកកែតមួយកំពុងហោះឡើងតួឯងយើងកំពុងដេកលើគ្រែគាត់ក៏ក្រោកអង្គុយរួចពត់ខ្លួនកំឡោះនៅគួរទ្វារហើយស្រែកហៅស៊ីស៊ីឲ្យមកញ៉ាំអាហារព្រឹកក្មេងស្រីនោះក៏ដើរចេញពីបន្ទប់ទាំងកំពុងញីភ្នែកហើយងាកមកសុំការអោបពីគេលួចញញឹមរួយក៏លុតជង្គង់អោបនាងហើយសួរថាគួរធ្វើយ៉ាងណាជាមួយនាងល្អស៊ីស៊ីក៏បាត់ភ្នែកគេងលក់លើស្មាគេព្រាមនោះឈិនឈូលឺសំឡេងចម្លែកក៏ជ្រួញចិញ្ចើម ស្ត្រីម្នាក់ស្លៀកឈុតស្បែកខ្មៅកំពុងឈរនៅមុខទ្វារលើខ្នងរបស់នាងមានសរសេរពាក្យស្លោកក្រុមហ៊ុនដឹកជញ្ជូន ហុងហ្វូឈរមុខម៉ូតូខ្មៅស្រែកប្រាប់ថាអីវ៉ាន់ដឹកមកដល់ហើយយុវជននោះក៏បើកទ្វារទាំងពួរស៊ីស៊ីជាប់នឹងដៃ នៅនេះនោះនិយាយស្វាគមន៍អតិថិជនគេងាកទៅចាប់អារម្មណ៍នឹងម៉ូតូនោះវិញ ពកក្មេងទូចក្នុងដៃតួឯកយើងនិយាយថាវាជាលើកទី1ហើយដែលឃើញរីដឹកអីវ៉ាន់មកតាំងពីព្រលឹមថែមទាំងជិះម៉ូតូតម្លៃ$100,000ទៀត ហុងហ្វូអង្គខ្លួនហើយតបថានាងមិនដែលឃើញនរណារស់នៅផ្ទះវីឡាថ្លៃប៉ុន្តែកំងអីវ៉ាន់ញ៉ាំរាល់ថ្ងៃទាំងមានក្មេងនៅជាមួយសោះគេសម្លឹងមើលនាងយ៉ាងមុតស្រួចហើយប្រាប់ថាគេស្គាល់នាងច្បាស់ណាស់ភ្លាមនោះធម្មពលអូរ៉ាពណ៌ក្រហមក៏លិចឡើងជុំវិញខ្លួនគេថងអីវ៉ាន់ក៏ធ្លាក់ពីដៃនារីម្នាក់នោះនាងចាប់ផ្ដើមញ័រខ្លួនពេលដឹងថានរណាកំពុងឈរចំពោះមុខនាង តពហាន់ហ្វូប្រៃជាក្រហមនាងរំភើបណាស់ដែលបានឃើញឃីនស៊ូដោយផ្ទាល់ភ្នែកគេក៏ជ្រួញចិញ្ចោមសួរថានាងចង់មានន័យយ៉ាងម៉េច នាងរត់អាវចេញទៅញញឹមតបថានាងមកទីនេះដើម្បីតាមដានគេភ្នែករបស់គេក៏បើកធំដោយការភ្ញាក់ផ្អើល នារីដឹកអីវ៉ាន់ងាកចេញហើយបញ្ជាក់ថានាងពិតជាចង់តាមដានតួឯកយើងដើរតម្រង់ទៅម៉ូតូហុងហ្វូញញឹមប្រាប់ថានាងរស់នៅផ្ទះក្បែរនេះទេរួចក៏និយាយលាចាំជួបគ្នាពេលកំងលើកក្រោយ គេអេះក្បាលហើយញញឹមប្រាប់ថាមិត្តរបស់គេបារម្ភខ្លាំងពេកហើយព្រោះមានការិយាល័យស៊ើបអង្កេតពិសេសក្នុងទីក្រុងហើយបើជាតិពុលរាលដាលពួកគេនឹងប្រញាប់មកទីនេះឲ្យលឿនបំផុតមិនខាន គេស្រមៃឃើញស្រមោលងងឹតដែលមានភ្នែកពណ៌ក្រហម លីកូលើកដៃតបថាពួកគេមិនអាចប្រៀបនឹងជីនឈូបានទេហើយគេមិនបាច់ទទួលខុសត្រូវលើនរណាឡើយ គេលើកចិញ្ចឹមម្ខាងហើយបន្ថែមថានេះជាមូលហេតុដែលការដឹងថាអ្នកឈរនៅខាងណាគឺសំខាន់ខ្លាំងណាស់ គេសម្លឹងមើលមិត្តភ័ក្តិតែងឿងឆ្ងល់ហើយសួរថាតើគេកំពុងនិយាយពីអ្វី គេញញឹមហើយនិយាយថាក្រោយពីព័ត៌មានម្សិលមិញផ្ទះភាគច្រើននៅតំបន់ដាច់ស្រយាលក្បែរភ្នំនោះត្រូវបានគេបដូរម្ចាស់អស់ហើយ គេងាកចេញហើយបន្ថែមថាតួឯកយើងល្បីខ្លាំងដល់ថ្នាក់តម្លៃដីក្នុងតំបន់នេះឡើងថ្លៃជាង3ដងហើយពួកអ្នកមាននៅក្នុងទីក្រុងអេកកំពុងដណ្ដើមគ្នារើមករស់នៅទីនេះអស់ហើយ លីជៀនបានលាតដៃគេហើយប្រាប់ថាពូនោះក៏ហក់រឿងត្រូវការជំនួយព្រោះគោលដៅគឺចង់បានធនធានប៉ុណ្ណោះហើយហ៊ានឲ្យគ្រប់យ៉ាងដើម្បីវាទៀតផង យុវជននោះជ្រួញចិញ្ចាំឲ្យប្រាប់ឲ្យមិត្តភ័ក្តិគេជួយពួកអ្នកមានទាំងនោះដែរកំឡោះនោះស្ទាបចង្ការឲ្យគិតអំពីធនធានទាំងនោះ លីឌៀនបិទភ្នែកហើយប្រាប់ថាពួកអ្នកជំនួយទាំងអស់នេះចង់អញ្ជើញអ្នកល្បីប្រចាំតំបន់ញ៉ាំអាហារល្ងាច នេះជាហេតុផលដែលគេមកទីនេះឈូនស៊ូញញឹមចង់មាត់ហើយយល់ព្រម យុវជននោះតែដៃមិត្តភក្តិតិចហើយប្រាប់ថាគេគួរតែរក្សាពាក្យសន្យាឲ្យបានល្អហើយពួកគេនឹងជួបគ្នាពេលក្រោយនៅសន្តាគារល្អបំផុតក្នុងតំបន់ Lynch ពួកគេឈរនៅមុខផ្ទះដ៏ធំមួយលីថិនសួរពីហុងហ្វូហើយតួឯកយើងតបថានាងមកទីនេះព្រោះតែចង់តាមដានប៉ុណ្ណោះកំឡោះនោះសៀបចង្ការហើយនិយាយថានារីម្នាក់នេះប្រហែលជារៀងកោងកាយបន្តិចហើយព្រោះនាងតែងតែទទួលបានអ្វីគ្រប់យ៉ាងតាំងពីក្មេងមកម្លេះគេសម្លឹងមើលមិត្តភក្តិខ្លួនដែលប្រមានឲ្យប្រយ័ត្នខ្លួនព្រមមានហែងហ្វួយនៅពីក្រោយខ្នងរបស់ហុងហ្វូ គេបានណែនាំនារីនឹងបុរសដែលមានជាងគេបំផុត បុរសក្នុងទីក្រុង